អូយណាត់ជា ឈប់ភ្លាម អូស្រីស្អាតមករកខុសមនុស្សហើយ មករកខុសមនុស្សមែនទេមិនអាចទៅរួចទេក្រោយពីបែកគ្នាជាមួយទីងទីងខ្ញុំស្វែងរកគ្រប់ទិសទីទាំងប្រវត្តិការបើកបោះចុងក្រោយរបស់បងទៅនៅតុងហៃទីបំផុតខ្ញុំក៏ឃើញស្លាកស្នាមបង អេនៅក្នុងរូបនេះខ្ញុំក៏សង្ហាដែរតាឲ្យធ្វើអ្វីតអេបានហើយមនុស្សមើលច្រើនណាស់រក្សាលក្ខខណ្ឌផងទៅ បងប្រុស អើយបាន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 មនុស្សមើលច្រើនណាស់រក្សាលក្ខខណ្ឌផងទៅ អ្នកណាហ៊ានមើលខ្ញុំខ្ញុំហ្វេកគ្រប់ភ្នែកពីចេញបងហេតុអីលើខ្លួនបងមានក្លិនមនុស្សស្រីបងមានមនុស្សស្រីហើយហ៎ អូគ្មានទេមានមកពីណា បងប្រើលុយទិញមែនទេខ្ញុំប្រាប់បងច្រើនដងហើយថាមនុស្សស្រីតាមផ្លូវមិនស្អាតបាត់ទេបើបងត្រូវការខ្ញុំអាចរកឲ្យបងបាន បានហើយមកធ្វើស្អីទៀតហើយខ្ញុំលំបាកចិត្តធ្វើស្រាប់ទៅហើយគឺមនុស្សស្រីត្រកូលឈិននោះអីស្គាល់នេះដែរទេ តកូលឈិនជាតកូលនាំមុខថែមទាំងបំរើតកូលហានទៀតផងបងហេតុអីនៅសុកសុកបានសួរបែបនេះឬមួយមានមនុស្សតកូលឈិនធ្វើឲ្យបងមិនពេញចិត្តមិនចឹងខ្ញុំធ្វើឲ្យតកូលឈិនលី អូយ បាន បានបានបានបញ្ហាតែងទួយទេមិនចាំបាច់ហូរហែដល់ថ្នាក់ទេណា ក៏បានបងប្រកាសចិត្តណាថាមិនត្រូវការជំនួយពីខ្ញុំ ប្រកបចិត្តណាខ្ញុំអាចកែខៃខ្លួនឯងបានអូខេ ហើយខូបកំណត់ខ្ញុំស្អែកនេះបងត្រូវតែមកណាដល់ពេលហ្នឹងខ្ញុំនឹងចាត់ការគ្រប់យ៉ាងជំនួសបង ឯងនេះខុសកំណត់នេះមែនទេអឺខ្ញុំខ្ញុំ ហើយបងខ្ញុំស្វែងរកបង3ឆ្នាំពេញណាកុំចិត្តអាក្រក់ពេកអី អូក៏បានក៏បានបានទៅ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 ក៏បានដែរអូខេ ចឹងស្អែកនេះខ្ញុំឲ្យមនុស្សយកការអញ្ជើញទៅឲ្យបងណា បានបានបានណា បងស្អែកនេះជួបគ្នា អូយ អត្តសញ្ញាណខ្ញុំពេលនេះជារឿងម៉ត់ចត់នៅកន្លែងដែលមិនគួរបង្ហាញខ្លួនចាត់ការខ្ញុំផងណាចាបាននាងហាន់ចាំទុកណាបញ្ជារបស់បងគឺជាបញ្ជារបស់ខ្ញុំនាងត្រូវធ្វើតាមគ្រប់យ៉ាងចាដឹងហើយ ខាងសៀវខាងសៀវចុះមកក្រោម ហាងសៀវមើលអ្វីដែលឯងធ្វើទៅ ខ្ញុំធ្វើអី នៅមានមុខមកសួរទៀតមុនថ្ងៃឈិនហៅត្រឡប់មកវិញឯងទៅនៅជាមួយប្រុសផ្សេងនៅខាងក្រៅមែនទេថែមទាំងថតរូបបានទៀតពិតជាគ្មានគេខ្មាស់ខ្វះការសិក្សាគេឈ្មោះត្រកូលខាងត្រូវបាត់បង់ព្រោះតែឯងនឹងហើយ អ៊ំទី2អ៊ំមិនឃើញទេមានមនុស្សតាំងចិត្តចង់ទម្លាក់កំហុសខ្ញុំណា យន្តហើយស៊ីស៊ីជាមនុស្សភាពរៀបសារមករហូតនាងប្រហែលមិនធ្វើរឿងបែបហ្នឹងទេ ផ្ទះដៃមួយខាងមិនលឺទេបើនាងមិនបានធ្វើពិតមែនមកត្រូវអ្នកដទៃមុតមកកាច់បានយ៉ាងម៉េចឃើញច្បាស់ថានាងកំពុងជាប់តាក់ខ្លួនឯងហើយខ្ញុំជាប់តាក់ខ្លួនឯងមែនទេ20ឆ្នាំនេះខ្ញុំធ្លាប់និយាយជាមួយអ្នកណាធ្លាប់តាក់ទងជាមួយអ្នកណាខ្លះបើចង់ឲ្យនិយាយទោះបីជាខ្ញុំធ្វើវាវាជាសេរីភាពរបស់ខ្ញុំគ្មានអ្វីតាក់ទងជាមួយអ្នក ដី ទាំងអស់គ្នា ធំណាស់អូវាមិនមែនជារឿងងាយស្រួលទេដែលយើងត្រូវទៅអង្វរផ្ដល់ឱកាសឲ្យឯងរៀបការជាមួយត្រកូលឈិនតែបើព្រោះតែរឿងនេះធ្វើឲ្យការរៀបការខកខាននោះរឿងនឹងមានបញ្ហាដល់ត្រកូលហានអ្នកណាទទួលខុសត្រូវ តែបើទៅអ៊ំទី2ខ្លាចព្រោះរឿងនេះមែនហើយខ្ញុំភ្លេចទៅសារធាតុដែលបញ្ញាប់ឲ្យខ្ញុំរៀបការចូលគ្រួសារតកូលហាន់លឿនដល់ថ្នាក់ហ្នឹងក៏ព្រោះតែខាងឈិនក៏របស់អ៊ំសវឹងស្រាធ្វើឲ្យតកូលហាន់មិនពេញផ្ទះ ដាបើឯងគ្មានគេខ្មាស់ទោះបីត្រកូលហាន់ជួបបញ្ហាក៏ដោយតែយើងក៏នៅតែខ្វល់ពីត្រកូលឈិនបើឲ្យយើងនិយាយបញ្ញាប់បញ្ជូនមនុស្សទៅរកលោកម្ចាស់ឈិនឆាប់ទៅសុំទោសគេទៅ ម៉ែឈៀនឈៀននិយាយត្រូវឥឡូវនេះត្រកូលឈិនក្លាយជាមហាសេដ្ឋីនៅក្រុងតុងហៃថែមទាំងត្រកូលហាននៅពីក្រោយខ្នងទៀតនេះជារឿងបន្ទាន់បញ្ញាប់បញ្ជូនមនុស្សទៅកន្លែងនឹងទៅ ខាងសៀវបញ្ហានេះឯងជាអ្នកបង្កគួរតែកែប្រែដោយខ្លួនឯងផ្ទាល់ក្រោយពីទៅកន្លែងហ្នឹងក៏បញ្ញាប់ទៅទទួលកំហុសជាមួយលោកម្ចាស់ឈិនហើយសូមឲ្យគេអញ្ជើញយើងទៅកម្មវិធីខួបកំណើតត្រកូលហាន់ឯងលឺហើយនៅ បញ្ហាកើតឡើងព្រោះតែខាងឈិនហេតុអីខ្ញុំត្រូវរៀបការជាមួយឈិនហើយណាដើម្បីកែបញ្ហាតកូលយើង សម្ដីលយខ្លាំងណាស់ឯងមិនស្ដាប់យើងឯងជឿថា ហាងសៀវឯងកុំភ្លេចឲ្យសោះគ្រប់យ៉ាងដែលឯងមានគឺត្រកូលខាងជាអ្នកឲ្យឯង កន្លងមកគ្មានអ្នកណាចាប់អារម្មណ៍សុវត្ថិភាពឬអារម្មណ៍របស់ខ្ញុំទេគ្រប់គ្នាចាប់អារម្មណ៍តែខ្លួនឯងបើវាខ្លាចទៅជាបែបនេះហើយហេតុអីក៏ខ្ញុំត្រូវបោះបង់ក្តីសុខខ្លួនឯងដើម្បីគ្រប់គ្នានោះ ឈប់និយាយទៀតទៅ ឯងគឺជាអ្នកណាសម្រុកចូលទីនេះបានយ៉ាងម៉េច ខ្ញុំឈ្មោះវ៉ាន់តុង វ៉ាងតុងការពិតឯងជាអ្នកបើកឡានម្នាក់នឹងតើ មែនហើយ ឯងពិតជាប្រហិនខ្លាំងណាស់ហ៊ានចូលមកយ៉ាងនេះ សមត្ថភាពត្រកូលខាងมันអាចមានសមត្ថភាពមកគាត់ខ្ញុំបានទេ នេះឯង ហេតុអីលោកមកទីនេះក្រាំងខ្ញុំប្រាប់ឲ្យលោកគេចចេញឯង ខ្ញុំប្រាប់ហើយថាខ្ញុំជាអ្នកទទួលខុសត្រូវបើសិនជាមាននរណាម្នាក់ហ៊ានសាងបញ្ហាឲ្យនឹងពិបាកនោះខ្ញុំមិនទុកមុខឲ្យគេទេ លោកអាចជួយខ្ញុំបានយ៉ាងម៉េចលោកគ្រាន់តែជាអ្នកបើកឡាននឹងអាចជួយខ្ញុំកែបញ្ហាបានដែរឯងលោកអាចចាត់ការជាមួយឈិនហើយណានបានមែនទេឈប់បដិបត្តិទេ ព្រោះតែឯងអាក្មេងសុំទានឯងបំផ្លាញភាពបរិសុទ្ធកូនស្រីយើង ម៉ាក់រឿងនេះមិនតាក់ទងនឹងគេទេ ណែបញ្ញាប់ដល់ថ្នាក់ហ្នឹងអីយប់មិញពួកឯងទាំងពីរនៅមិនទាន់មានអីជាមួយគ្នាទេមែនទេហ៎សៀវសៀវប្រាប់ការពិតដល់ម៉ាក់មកនិយាយមក ទាំងអស់គ្នាបានដេញដោលឲ្យខ្ញុំទទួលយកយ៉ាងគ្មានគេខ្មាស់បានឲ្យវាទៅតាមគ្រប់គ្នាត្រូវការទៅមែនហើយខ្ញុំនឹងវ៉ាន់តុងវាជារឿងពិត ខាងសៀវអញធ្វើឲ្យយើងខកបំណងខ្លាំងណាស់ ខាងសៀវឆាប់សុំទោសអ្នកម៉ាក់ភ្លាមទៅ ខាងសៀវឯងពិតជាដូចម្ដាយឯងមែនចរិតមិនចេះអភិវឌ្ឍខ្លួនឯងទេមីស្រីរមិលគុណមីទូរយុ ស្រីគ្មានគេខ្មាស់ខ្លួនឯងមានចំណងហើយនៅហ៊ានតាក់ទងជាមួយអ្នកបាក់ឡានហេតុអីនៅមិនទាន់លុតជង្គង់សុំទោសទៀតអ្នកបាក់ឡានតើវាយ៉ាងម៉េចមនុស្សដែលអ្នកគ្រប់គ្នានិយាយដល់និយាយតែពីអនាគតផលប្រយោជន៍ចាប់អារម្មណ៍តែខ្លួនឯងគ្មានម្នាក់ដែលក្រោកឡើងជួយខ្ញុំទេខ្ញុំមិនខ្វល់ថាគេជានរណាទេគេជាមនុស្សរបស់ខ្ញុំ ត្រកូលឈិនត្រឡប់មកហើយ លោកប្រឈិនលោកមកបានយ៉ាងម៉េចហ្នឹង អ្នកប្រតូឈិន លោកប្រឈិនលោកមកហាន់ចេញអង្គុយសិនមកចេញអង្គុយ សូមជិះប្រកាសណាស់ខ្ញុំមករកគូដណ្ដឹងរបស់ខ្ញុំ ខាងសៀវមិនក៏មិនព្រមមើលថែអ្នកប្រឈិនទៅ ហេតុអីក៏មិនធ្វើខ្លួនឯងទេ នាងហេតុអីគូដណ្ដឹងរបស់ខ្ញុំមិនរួមដៃជាមួយអញ្ចឹងហារឿងនាងគិតថាយើងទើបតែត្រឡប់មកប្រទេសចិនរឿងជប់មិញគិតថាខ្ញុំមិនដឹងមែនទេ លោកប្រធានពួកយើងអាចអធិប្បាយបា បាន នខ្ញុំនឹងឲ្យអ្នកស្រីបកស្រាយបើបកស្រាយមិនត្រឹមត្រូវប្រកាសជាទទួលផលដែលតាមមក គឺ គឺវាត្រឹមតែជាអ្នកបាក់ឡានល្ងងម្នាក់ដែលរកផលប្រយោជន៍ពីកូនស្រីខ្ញុំពេលកំពុងស្វឹងទើបធ្វើរឿងបែបហ្នឹងមែនហើយរឿងទាំងអស់នេះព្រោះតែអាម្នាក់ហ្នឹងគ្មានអីពាក់ព័ន្ធនឹងសៀវសៀវយើងទេជឿខ្ញុំចោះណា ការពិតជាឯងឯងហ៊ានប៉ះពាល់មនុស្សស្រីរបស់សិនហៅណាន រឿងនេះមិនតាក់ទងនឹងគេទេមានអីនិយាយជាមួយខ្ញុំមក ខាងសៀវនេះឯងចង់ធ្វើស្អីឯងចង់យកអាអ្នកបើកឡានលើកើម្នាក់ហ្នឹងឯងចង់សម្លាប់ពួកយើងមែនទេ ខាងសៀវនេះឯងមិនព្រមឈប់ទៀតមែនទេវាគ្រាន់ជាអ្នកបើកឡានបើវាស្លាប់ក៏លែងឲ្យវាស្លាប់ទៅមិនបាច់ទៅអង្វរលោកឈិនឲ្យដោះលែងវាទេលោកឈិនជាមនុស្សមានចិត្តមេត្តាតែវាហ៊ានប៉ះពាល់កូនស្រីយើងយើងនឹងសម្លាប់វាជាបំណាច់បំណែក នាងចង់ការពារវា គ្រប់យ៉ាងកើតឡើងព្រោះតែខ្ញុំបើលោកឈិនចង់សម្លាប់ឬកាប់ជាបំណាច់បំណែកខ្ញុំក៏ព្រមមិនពាក់ព័ន្ធនឹងគេទេ ល្អល្អណាស់តែនាងគិតថាការដែលគូដណ្ដឹងរបស់ឈិនហៅណានហ៊ានយកមនុស្សប្រុសចូលមកដោយចាយតម្លៃនាងវាសមមែនទេអត់ទេយើងនឹងជីកត្រកូលរបស់នាងហើយទម្លាក់ចូលរណ្ដៅជាមួយគ្នា ឯងមានសិទ្ធិអីមកកាត់សក្តីឲ្យតកោខាងនោះ សិតមែនទេយើងប្រាប់ឯងទៅចុះក៏ព្រោះតែត្រកូលឈានយើងជាអ្នកដឹកនាំនៅក្នុងក្រុងតុងហៃត្រូវលោកតាហានពេញចិត្តបំផុតទាំងអស់នេះបានតែទេខាងសៀវពីដំបូងនាងចង់រៀបការជាមួយខ្ញុំហើយនាងក៏ពេញចិត្តធ្វើជាមនុស្សរបស់ខ្ញុំអ្នកប្រុសជួយធ្វើឲ្យត្រកូលហានមិនពេញចិត្តយើងជួយបានតែបើនាងត្រូវការបាននេះវាពិតជាគួរឲ្យខ្មាស់អៀនខ្លាំងណាស់ហាងវាងជឺនេះជាកូនស្រីដែលនាងជឿចាប់មក ខាងសៀវមិនថាឯងទទួលយកឬអត់តែអ្វីដែលឯងមានពេលនេះគឺជារបស់តកូលខាងទាំងអស់បើឯងនៅមើលឃើញថាយើងជាម៉ាក់ឯងឯងឆាប់សុំទោសលោកឈិនឥឡូវនេះភ្លាមទៅ សៀវសៀវម៉ាក់ឯងធ្វើដើម្បីផលប្រយោជន៍ឯងទាំងអស់នឹងសូមកុំធ្វើឲ្យម៉ាក់ឯងលំបាកអីណា សុំទោស ថាម៉េច សុំទោស នាងគិតថាប៉ុណ្ណឹងគ្រប់គ្រាន់មែនទេ ចុះលោកត្រូវការអី ដល់ខោអាវចេញហើយលុតជង្គង់របស់ខ្ញុំបើមិនអញ្ចឹងខ្ញុំនឹងហែកវាចោលម៉ានេះគឺជាលិខិតអញ្ជើញទៅកម្មវិធីខួបកំណើតត្រកូលហានយើងត្រូវតែបានវាមកទើបមានឱកាសទៅសុំទោសត្រកូលហានណាម៉ា យើងដឹងសម្រាប់តកូលឈិនដើម្បីថ្ងៃអនាគតរបស់តកូលខាងយើងត្រូវបានការអញ្ជើញមួយនេះខាងសៀវឯងនៅធ្វើអីទៀតឆាប់ដោះចេញទៅលោកប្រឈិនកូនស្រីខ្ញុំជាគូនឹងដឹងរបស់លោកនេះជាកន្លែងសាធារណៈណា មិនចង់រៀបការហើយមែនទេហឹមរហូតមកខ្ញុំគ្រាន់តែចាត់ទុកនាងជារបស់លេងតែប៉ុណ្ណោះ ឈិនឈិនអាវ៉ាន់ វ៉ាងតុងលោកធ្វើអីហ្នឹង យើងសូមប្រាប់ទៅចុះរឿងនេះឋានសៀវជាអ្នកខាត់បងបំផុតពេលនេះគួរតែបញ្ចប់ពិធីភ្ជាប់ពាក្យតែម្ដងទៅឯងធ្វើឲ្យនាងអាប់អោននៅក្នុងពិធីនេះចាំមិនមែនទេនេះសមត្ថភាពកូនប្រុសនៅតកោឈិនមែនទេ ចាំឯងឯងមានសិទ្ធិស្អីមកប៉ះជើង បើយើងប៉ះឯងចង់ធ្វើស្អីយើងប្រាប់ឯងទៅចុះឯងចង់ធ្វើអ្វីជើងធ្វើអ្វីក៏បានប៉ុន្តែយើងប្រាប់ឯងឯងមិនត្រូវប៉ះពាល់នាងជាដាច់ខាត ឯងចង់ឲ្យជើង អាសម្បត្តិអញ្ជើញនេះឯងចង់យកទៅគម្រាមណា ឯង អាមនុស្សអាក្រក់ឯងគិតចង់សម្រាប់ត្រកូលថាមែនទេមិនតូចលិខិតអញ្ជើញដែលឯងហែកមិញនេះទោះបីជាឯងដេកនៅក្នុងគុករាប់ជីវិតមិនអស់ក៏វាមិនគ្រប់ដែរ លោកប្រឈិនមិញនេះលោកឃើញផ្ទាល់ភ្នែកខ្លួនឯងហើយថាវាហែកកាត់អញ្ជើញដែលគ្មានការអនុញ្ញាតពីយើងវានៅតកូលខាងគ្មានអីតាក់ទងគ្នាទេ មែនហើយលោកឈិនជួយរកយុត្តិធម៌ឲ្យពួកយើងផងទៅ វ៉ាងតុងមុនពេលដែលលោកធ្វើលោកធ្លាប់ទៅដល់លទ្ធផលដែលលោកត្រូវទទួលដែរទេដឹងទេថាឲ្យស្លាប់បានណាហេតុអីក៏ធ្វើទៀត គ្រាន់តែសម្បត្តិអញ្ជើញមួយសន្លឹងមានន័យធំដុំទៅ តែនេះសម្បត្តិមកពីតកូលហាន់กระดาษមួយសន្លឹកមានតម្លៃជាងនេះទៅទៀតអាចកំណត់ការស្លាប់របស់តកូលនៅក្នុងតង់ហែកបាន អូអញ្ចឹងហ៎យាយសូមផ្ញើសម្បត្តិព្រីននៅត្រកូលខាងឲ្យខ្ញុំបន្តិចមកខ្ញុំត្រូវការប្រើ លោកធ្វើបែបនេះនៅមុខខ្ញុំសប្បាយណាស់មែនទេ ជឿខ្ញុំទៅសម្បត្តិអញ្ជើញមិនយូរទេមកដល់ហើយ លោកនឹងនិយាយបែបនេះដល់ពេលណាទៀតសូម្បីតកូលថាងក៏គ្មានគុណសម្បត្តិគ្រប់គ្រាន់ដែលបានកាត់អញ្ជើញដែរលោកគ្រាន់តែជាអ្នកបាក់ឡានអាចទៅរួចដែរ ហើយអ្វីក៏មិនបាន នេះអាចចង់មានន័យថាបន្តិចទៀតនឹងមានមនុស្សយកសម្បត្តិអញ្ជើញមកទីនេះមែនទេ មែនហើយ និយាយស្ដីអត់ប្រយោជន៍វាងទុងបើឯងមានសមត្ថភាពធ្វើបានដល់ថ្នាក់ហ្នឹងឯងត្រឹមតែជាអ្នកបើកឡានទេ អ្នកបើកឡានតើវាយ៉ាងម៉េចខ្ញុំដឹងថាគ្រប់គ្នាមើលងាយខ្ញុំតែខ្ញុំក៏មិនពេញចិត្តអ្នកប្រមាថដែរ បានហើយលោកមិនបាននិយាយទៀតទេអរគុណសម្រាប់ទឹកចិត្តណាខ្ញុំនឹងសូមឲ្យលោកឆិនដោះលែងលោកចាប់ពីថ្ងៃនេះទៅយើងមិនបាច់ជំពាក់គុណគ្នាទៀតទេ សំបឲ្យវាមែនទេវាមកពាក់ព័ន្ធជាមួយនឹងស្រីរបស់យើងមុនថែមទាំងហែកសម្បត្តិអញ្ជើញចោលទៀតទោះបីជាមានទេវតាមកទីនេះក៏ដោយក៏មិនអាចជួយវាបានដែរចូលមកកាត់ដៃកាត់ជើងវាបញ្ជូនទៅត្រកូលហានដើម្បីកាត់ទោស ត្រកូលហាន់តុងហៃមកដល់ហើយ ឈិនជីងហេតុអីក៏មកទីនេះបាន ឈិនយីងនាងគឺជារងប្រធានហាន់គ្រប់មនុស្សស្និទ្ធនឹងលោកហាន់ ហេតុអីក៏អ្នកធំដូចអ្នកនាងឈិនបានជាប្រញាប់មកទីនេះដើម្បីត្រកូលខាងយើងអឺឬមួយក៏វាអាចទៅរួចថាព្រោះតែឈិនអឺ មិនមែនទេរឿងរបស់ឈិនអឺនៅមិនទាន់សម្រេចចិត្តនៅឡើយទេរងប្រធានឈិនប្រហែលមិនមកក្នុងពេលបែបនេះទេ បើអញ្ចឹងមកពីហេតុអីទៅឬមួយក៏មកពីអាអ្នកអាអ្នកបើកឡាននេះពិតមែន មនុស្សដូចពួកវាអាចទៅរួចដែរមែនទេប្រធានរងឈិនមកដើម្បីមនុស្សបែបនេះធ្វើអីឯងដើរផ្លូវកាត់ហើយ មែនតើបើសិនជាត្រកូលហានបានឃើញអាកប្បកិរិយាឯងមិញនេះឯងច្បាស់ជាស្លាប់គ្មានទេកប់ហើយរីករាយស្វាគមន៍ប្រធានរងឈិន ឆិនហាងណាន ប្រធានរងឈិនមិញនេះមានមនុស្សម្នាក់ដែលមិនស្គាល់ទីខ្ពស់គេហ៊ានឲ្យសម្បត្តិអញ្ជើញលោកហានតែចេញដោយផ្ទាល់ដៃខ្ញុំកំពុងតែឲ្យគេកាត់ដៃកាត់ជើងគេបញ្ជូនទៅត្រកូលហានដើម្បីសុំកម្មាទោសខ្ញុំមិននឹកស្មានថាអ្នកស្រីអញ្ជើញមកទីនេះដោយផ្ទាល់ អ្នកណាដែលវាប្រហើន គឺវាម្នាក់នោះវាមិនត្រឹមតែជាអ្នកបើកឡានទេអាសម្រាមឯងមែនទេមិញនេះអួតក្អេងក្អាងឥឡូវនេះលែងហ៊ានហើយមែនទេ ប្រធានរងឈិនគឺគេម្នាក់នេះឯងជាអ្នកឲ្យសម្បត្តិអញ្ជើញនោះគ្រួសារយើងគឺមិនពាក់ព័ន្ធអ្វីទេ មែនហើយមែនហើយតកូលយើងគ្មានអីពាក់ព័ន្ធសុខបីតែបន្តិចណាប្រធានរងឈិនសូមពិចារណាផងទៅ នាយករងឈិនអញ្ជើញអង្គុយតខ្ញុំជាអ្នកចាត់ការរឿងនេះរឿងនេះតខ្ញុំជាអ្នកចាត់ការខ្ញុំនឹងរកពាក្យបកស្រាយរឿងនេះឲ្យលោកហានបានជាមិនខានទេវ៉ាងតុង រូបនេះសង្ហាដែនតានេះ លោកនឹងចាត់ការគេមែនទេ ប្រកបណាស់អ្នកដែលធ្វើខ្លួនមិនឲ្យតម្លៃត្រូវតែកែខៃឲ្យចំចំណុចដើម្បីឲ្យគ្រប់គ្នាបានឃើញ ប្រធានរងឈិនគេគ្រាន់តែជាអ្នកបាក់ឡានដែរមិនដឹងអីមិនមានស្មារតីក៏ប្រកាន់គេអីណាមិនមានស្មារតីមែនទេគ្រាន់តែមើលក៏ដឹងហើយអាកប្បកិរិយាមួយនេះទោះបីតកូលហាន់ចេញមកក៏មិនប្រដៅអាកប្បកិរិយាដែរ មែនហើយមិញនេះប្រុសម្នាក់នេះបាននិយាយថានឹងឲ្យត្រកូលហានផ្ញើសម្បត្តិមកនិយាយអួតក្អេងក្អាងហៅថាមិនមានស្មារតី វ៉ាងតុងចរិតអួតអេងក្អាងរបស់ឯងមិញក៏ជួយអ្វីមិនបានយ៉ាងម៉េចឥឡូវខ្លាចជាមនុស្សកោហើយអីលោកប្រុសឈិនចាត់ការទៅឲ្យអាមនុស្សក្អេងក្អាងបែបនេះទទួលកម្មនឹងទង្វើខ្លួនឯងទៅ មែនតូនទង្វើរបស់ឯងមានតម្លៃដែលត្រូវចាយលើកក្រោយត្រូវចេះរៀនដាក់ខ្លួនផងទៅចាក់កា ប្រធានរងឈិនរឿងទាំងអស់នេះកើតឡើងដោយសារខ្ញុំបើវ៉ាន់តុងមានកំហុសអីអ្នកស្រីចង់ដាក់ទោសក៏ដាក់ទោសខ្ញុំចុះ ខាងសៀវច្រើនឆ្នាំមកនេះឯងរស់សុខស្រួលព្រោះតែត្រកូលខាងឯងចង់អូសត្រកូលខាងធ្លាក់ជ្រោះព្រោះតែគេម្នាក់នឹងតែមែនទេ ចប់ហើយត្រកូលខាងចប់ហើយ ប្រធានរងឈិនខ្លួនខ្ញុំមិនបានសុំឲ្យអ្នកស្រីដោះលែងចាក់កតញ្ញូម្នាក់នេះទេតែសុំវល់អ្នកស្រីជួយដោះលែងតកូលខាងយើងផងបើចាំបាច់តកូលខាងនឹងកាត់ដាច់សាច់ឈាមកតញ្ញូម្នាក់នេះម៉ែបិទមាត់ជាកំហុសរបស់ឯងវ៉ាងតុងនេះជាអ្វីដែលឯងបង្កឡើងបើជាសភាពបរិបិទទទួលស្គាល់នៅអ្វីដែលខ្លួនឯងធ្វើទៅ បាន ឆាន់ញីងរីករាយដែលបានជួបលោកវ៉ាង លោកវ៉ាងមែនទេ មានន័យថាអ្វីដែលវានិយាយមកគឺជាការពិតមែនមិនអាចទៅរួចទេត្រឹមតែជាអ្នកបើកឡានធម្មតាមានទំនាក់ទំនងល្អជាមួយនឹងត្រកូលហាន់ លោកវ៉ាងតាមបញ្ជារបស់អ្នកស្រីនេះគឺជាសម្បត្តិដែលយកមកឲ្យលោកសូមទទួលយកផងទៅ នេះជាសម្បត្តិអញ្ជើញពិតមែនទេ ប្រធានរងឈិនលោកស្រីប្រហែលជាច្រឡំហើយឃើញច្បាស់ថាវាគ្រាន់តែជាអ្នកបើកឡានលោកហាន់យកសម្បត្តិអញ្ជើញមកឲ្យវាបានយ៉ាងម៉េចថែមទាំងឲ្យលោកស្រីមកដល់ផ្ទាល់ទៀត ឆិនហើយណារឿងដែលតាក់ទងជាមួយតកូលហានលោកចង់មកតាក់ទងបានពីពេលណា ប្រធានរងឈិនកុំទាន់អាចច្រឡំអីគឺខ្ញុំ អញ្ចឹងបិទមាត់ទៅ ពេលនេះគិតថាខ្ញុំគឺជាអ្នកបោកប្រាស់តទៀតដែរទេ គឺគឺគឺមិនមែនបាត់នឹងទេគ្រាន់តែជាការយល់ច្រឡំ មែនហើយវាគ្រាន់តែជារឿងយល់ច្រឡំទេ ពេលនេះយល់ហើយមែនទេយល់ហើយហើយយល់កាន់តែច្បាស់ខ្ញុំធ្លាប់និយាយហើយមិនថានរណាចង់ធ្វើបាបនាងទេទោះបីជាមេរលំភ្នំរលាយក៏ដោយក៏ខ្ញុំការពីនាងដែរពេលនេះខ្ញុំរក្សាពាក្យសន្យារបស់ខ្ញុំទោះបីជាសម័យតូចមួយមកខំនាងក៏ដោយក៏ខ្ញុំមិនឲ្យវាខំនាងដែរជាធម្មតាមនុស្សខ្ញុំនេះក៏រົບតាមពាក្យសន្យាណាស់ខ្ញុំឲ្យនាងជ្រើសរើសនាងនៅជាតកោឈិនទៀតឬក៏យ៉ាងម៉េចនោះក៏ស្រេចតែនាងទេណា តែបើខ្ញុំចង់ប្រាប់ថាអ្វីដែលខ្ញុំត្រូវការគឺភាពរីកចម្រើនហើយនិងភាពថិតថេរដើម្បីនៅលើគ្រប់គ្នាវិញនោះ ខ្ញុំក៏ធ្វើតាមក្តីប្រាថ្នារបស់នាងដែរ ម៉ាក់នេះគឺជាសម្បត្តិអញ្ជើញពីត្រកូលហាន់ពិតមែននេះយើងមានឱកាសចូលរួមពិធីខួបកំណើតអ្នកនាងហាន់ហើយ តកូលខាងរួចខ្លួនហើយមិននឹកស្មានថាមនុស្សដែលគ្មានកន្លែងទៅដូចអ្នកបើកឡានម្នាក់ហ្នឹងបើជាមានសមត្ថភាពពាក់ព័ន្ធនឹងតកូលហាន់ថែមទាំងមានប្រធានរងឈិនជួយគ្រប់គ្រងពីក្រោយទៀត មិនគិតតតែសោះទោះបីជារឿងចៃដន្យតែខ្លាយទៅជាយើងនឹងបានឲ្យកលានម មនុស្ស មុខទៅហើយ ដូចពួកឯងនេះណែគ្មានប្រស្រីថែមទាំងក្បាលគ្មានខួរទៀត លោកប្រុសឈិននេះលោកចង់ប្រាប់ពីអ្វីទៅ ពួកអ្នកសាគិតឲ្យបានល្អទៅមើលអត្តសញ្ញាណពិតរបស់លោកហាន់គឺជាអ្នកណាសូម្បីតែអ្នកទាំងអស់គ្នាក៏គ្មានសិទ្ធិចូលជួបហើយតែអត់ប្រយោជន៍អីជាមួយអ្នកបើកឡានហ្នឹងអឺអ្នកប៉ុន្តែអ្នកប្រឆាណាសម្បត្តិអញ្ជើញនេះប្រធានរងឈិនជាអ្នកយកមកអញ្ជើញដោយផ្ទាល់ហើយវាទៅជាខ្លាញ់ៗបានយ៉ាងម៉េចហើយអ្នកណាប្រាប់ថាសម្បត្តិអញ្ជើញនេះជាបញ្ជារបស់អ្នកស្រីធំ នេះលោកឈិនចង់ប្រាប់ថាវ៉ាងតុងជាមួយប្រធានរងឈិនស្គាល់គ្នាទើបតាំងចិត្តបង្កើតស្ថានភាពតែគេគ្រាន់តែជាអ្នកបើកឡានវាមិនអាចទៅរួចទេដែលគេស្គាល់ប្រធានរងឈិននោះ គេថាខ្ញុំមកមិនបានត្រៀមខ្លួនមែនទេខ្ញុំបានពិនិត្យរួចហើយអតីតស្វាមីឈិនយីជាមួយនឹងវ៉ាងតុងធ្លាប់តស៊ូរួមគ្នានៅប៉ៃជីង លោកចង់ប្រាប់ថាប្រធានរងឈិនព្រមជួយវ៉ាងតុងក៏ព្រោះយល់ដល់ស្វាមីដែលស្លាប់ទៅតែអញ្ចឹងមែនទេ ឆ្លានតើខាងសៀវនាងកុំគិតថារកអ្នកណាម្នាក់បោះបញ្ឈប់ពិធីភ្ជាប់ពាក្យរបស់យើងបាននាងត្រូវកំណត់ឲ្យខ្លះជារបស់លៀងជើងឲ្យទាស់តែបានបើមិនជឿចាំតែមើល ម៉ាក់ធ្វើបែបនេះធ្វើអីទៅ កូនសម្លាញ់ប្រាប់ម៉ាក់មកកូនសម្លាញ់វ៉ាងតុងម្នាក់នឹងមែនទេ អត់ទេ ឯងមិនបាត់កុហកម៉ាក់ទេមនុស្សប្រុសដូចគេណាទាំងក្លាហានទាំងមោះមុតទាំងស្មោះត្រង់មនុស្សបែបនេះអ្នកណាមិនចិត្តទុនទៅម្យ៉ាងវិញទៀតម៉ាក់ជឿថាបើគេមានពេលគ្រប់គ្រាន់ប្រកាសជាអាចបង្កើតអភិនិហាបានមិនខានទេតែថាកូនមិនអាចនៅខាងគេបានទេតកូលខាងរបស់យើងមិនអាចចាំបានទៀតទេម៉ាក់នឹងមិននិយាយឈិនហើយណាជាមនុស្សយ៉ាងម៉េចទេវ៉ាងតុងម្នាក់នឹងមិនអាចប្រៀបនឹងអ្នកប្រឈិនបានទេ តែគេទទួលបានសម្បត្តិអញ្ជើញណា នឹងគ្រាន់តែជាសម្បត្តិអញ្ជើញមួយសន្លឹកប៉ុណ្ណោះម៉ាក់មិនខ្វល់ទេថាវ៉ាងតុងនឹងប្រធានរងឈិនមានតំណែងតំណងអីនឹងគ្នាតែតកូលរបស់នាងគឺឈិនមិនមែនហាន់ទេបើគេមិនមានតកូលហាន់ឲ្យពឹងពាក់ក៏គ្មានអ្វីដែរតែឈិនហើយណានខុសពីគេជាចាស់ប្រុសច្បងរបស់តកូលឈិនជាមនុស្សដែលមានតកូលឈិនបណ្ដុះបណ្ដាលមកច្រើនឆ្នាំហើយដូច្នេះហើយការជ្រើសរើសឈិនហើយណានគឺជារឿងដែលស័ក្តិសមបំផុត ម៉ាក់ខ្ញុំគ្មានសិទ្ធិជ្រើសរើសទេមែនទេ តកូលខាងខំចិញ្ចឹមឲ្យបាច់ឯងមកទាំងកិត្តិយសហើយនឹងភាពរុងរឿងដូច្នេះហើយរឿងនេះជាភាពទទួលខុសត្រូវដែលឯងមិនអាចគេចវេះបានលុះត្រាតែវ៉ាងតុងមានប្រយោជន៍ច្រើនជាងឈិនហើយណាន ខ្ញុំយល់ហើយ កូនសម្លាញ់ស្ដាប់ម៉ាក់ណាកាត់ចិត្តពីវ៉ាងតុងទៅហើយក៏ត្រឡប់ទៅត្រូវគ្នាជាមួយនឹងលោកប្រុសឈិន តែបើខ្ញុំចង់ប្រាប់ថាអ្វីដែលខ្ញុំត្រូវការគឺភាពរុងរឿងហើយនិងភាពថិតថេរដើម្បីនៅលើគ្រប់គ្នានោះ ខ្ញុំនឹងធ្វើតាមក្តីប្រាថ្នារបស់នាងចុះ វ៉ាងតុង នៅមានពេល2ម៉ោងទៀតមុននឹងកម្មវិធីចាប់ផ្ដើមមកទទួលខ្ញុំទៅលោកហ៊ានទេ តើនេះចង់ទៅណា តាមចិត្តលោកចុះតែក្រៅពីនេះខ្ញុំសូមឲ្យលោកចេញពីជីវិតខ្ញុំ ចេញតែមែនហ៎ លោកព្យាយាមរត់ថ្នាក់នេះក៏ព្រោះចង់បានខ្ញុំមិនចឹងហ៎តែចុងក្រោយលោកក៏ស៊ូជាមួយឆិនហើយណាមិនបាន2ម៉ោងនេះគឺជាឱកាសចុងក្រោយរបស់លោកហើយ នាងទៅចុះទៅធ្វើជាកុំសាគ្រួសារฉันទៅ វ៉ាន់តុងក៏ថាខ្ញុំមិនបាត់ដាស់តឿនណាពេលនេះខ្ញុំមិនមានសេរីភាពខ្ញុំចង់ប្រកួតខ្លួនប្រាណហើយនឹងចិត្តឲ្យតែអ្នកណាក៏ជារឿងរបស់ខ្ញុំតែក្រោយពីយប់នេះទៅពីរអ្នកយើងគ្មានអ្វីពាក់ព័ន្ធគ្នាទៀតទេលោកត្រូវការនេះជាឱកាសចុងក្រោយរបស់លោកហើយមែនទេ នាងគិតថាខ្ញុំមិនហ៊ានមែនទេ អញ្ចឹងធ្វើទៅតែបើគិតថាការទៅសន្តាគារវាលំបាកនោះធ្វើនៅត្រង់នេះក៏បានវ៉ាន់តុងអរគុណសម្រាប់ការអញ្ជើញណាតែពីថ្ងៃនេះទៅយើងចាប់គ្នាត្រឹមនេះចុះកុំបង្ករឿងជាមួយឆាន់ហើយណានទីបើមានផលប៉ះពាល់ជាមួយតកូលខាងខ្ញុំជាមនុស្សដំបូងដែលមិនព្រមដោះលែងលោកខ្ញុំមិននិយាយលេងទេណា ហៅឡូ លោកវ៉ាងខ្ញុំចាំនៅសន្តាគារណាលោកវ៉ាងនេះឈុតសម្រាប់តែញ៉ាំបាយល្ងាចនេះគឺឆ្នៃឡើងសម្រាប់លោកជាពិសេស អមស្រីកម្មវិធីជប់លៀងចិត្តចាប់ផ្ដើមហើយហេតុអីក៏បងស្រីមិនទាន់មកទៀតនេះខ្ញុំនៅមិនទាន់បានឃើញនាងនៅឡើយទេបន្តិចទៀតបានប្រុសចិនត្រូវការនាងឲ្យខ្ញុំបកស្រាយប្រាប់ពី កូនស្រីខ្ញុំនិយាយឲ្យប្រកាសជាមក នាងជឿរឿងអប្រយោជន៍មែនទេបើកូនស្រីនាងមិនចេះគិតទៅជាមួយនឹងអាម្នាក់នឹងតែពីរនាក់នោះនោះនឹងខ្លាចជារឿងអពមង្គលក្នុងតកូលហើយ នឹងឈប់ធ្វើអីទៀតបញ្ញាប់តេទៅរកទៅខាងស៊ីវទើបមកពីណានឹង តែចាត់ការរឿងដែលសំខាន់ ម៉ាក់ទឿនឯងហើយថាឈប់គិតរឿងអប្រយោជន៍ទៅកម្មវិធីនេះឯងហាក់បង្ករឿងណា ទុកចិត្តចុះខ្ញុំមិនភ្លេចថាខ្ញុំជាមនុស្សតកូលខាងទេ ឯងមិនបាច់យល់ពីយើងក៏បានតែចាំទុកយើងធ្វើដើម្បីឯង យកខ្ញុំជារបស់លេងឲ្យអ្នកដទៃហើយមកប្រាប់ថាធ្វើដើម្បីខ្ញុំប្រហែលជាត្រូវការអរគុណពិតមែនទេ នេះ មកជាមួយខ្ញុំខ្ញុំមានរឿងចង់និយាយឆាន់ហើយណាខ្ញុំនឹងព្រមស្ដាប់លោកតែរឿងខាងឆិនត្រូវតែចាត់ការរួចរាល់នៅយប់នេះហើយម្យ៉ាងទៀតលោកត្រូវហាមពាក់ព័ន្ធជាមួយនឹងវ៉ាន់តុងទៀត មិននឹកស្មានថាមកដល់ពេលនេះហើយនាងនៅតែធ្វើដើម្បីម្នាក់នឹងទៀតយល់ព្រមតែបន្ទប់ទឹកជាមួយខ្ញុំហើយធ្វើខ្ញុំពេញចិត្តខ្ញុំនឹងធ្វើអ្វីតាមដែលនាងសុំ ឆាន់ហើយណាក៏បង្ខំខ្ញុំណាតកូលឆិនរងំពិតមែនតែខ្ញុំមិនមែនកូនមាន់នៅក្នុងកណ្ដាប់ដៃរបស់អ្នកណានោះទេ ខាងស៊ីវពេលនេះខ្ញុំកាន់តែចាប់អារម្មណ៍នាងហើយតែបើពេលនេះបើសិនជាខ្ញុំបង្ខំនាងតើនាងអាចធ្វើអ្វីបានទេ កុំភ្លេចណាខ្ញុំនៅតែជាគូដណ្ដឹងរបស់លោកបើលោកគៀបសង្កត់ខ្ញុំរឿងយប់មិញខ្ញុំនឹងបកអត្រាប្រាប់អ្នកទាំងអស់គ្នាឲ្យដឹងទាំងក្រុងតុងហៃខ្ញុំខាងសៀវអាចនឹងខូចកេរ្តិ៍ឈ្មោះតែលោកឈិនហើយណានឹងខ្លាចជាទូកំ pl ែង ខាងស៊ីវខ្ញុំពិតជាវាតម្លៃនាងទៀតពិតមែន បើខ្ញុំមិនបានកាត់ក្នុងត្រកូលខាងតែខ្ញុំមានផ្លូវជ្រើសរើសច្រើនជាងនេះទេលោកគិតមែនទេថាខ្ញុំនឹងព្រមរៀបការជាមួយលោកបើខ្ញុំអាចជ្រើសបានខ្ញុំនឹងជ្រើសយកវ៉ាន់តុង ស្មានមកដល់ថាទីបំផុតឯងក៏តាមពួកយើងមក តាមអ្នកស្រីមែនទេ ឈប់ធ្វើជាមិនដឹងនឹងមុខខ្ញុំបានហើយឲ្យឯងពីរលានបាត់ខ្លួនពីតង់ហើយទៅ ខ្ញុំគិតថាលោកស្រីយល់ច្រឡំខំលើ យ ខ្ញុំហើយ ល់ខុសមែនទេឯងតាំងចិត្តចូលមកចិត្តកូនស្រីយើងឯងគិតថាយើងមិនដឹងឬយ៉ាងម៉េចគោលដៅឯងគឺជាអ្វីយើងប្រាប់ឯងតែចុះអ្នកដែលអាចជួយតកូលខាងយើងបានមិនមែនអ្នកបាក់ឡានដូចឯងទេហេតុដូច្នេះកុំចេះតែបដិសេធឯងគួរតែសវ៉ាវាយកទុកទៅល្អជាងណាយ៉ាងម៉េចវាតិចពេកមែនទេបើមិនមែនដោយសារកូនស្រីយើងមុខមាត់ដូចឯងនេះគ្មានតម្លៃសុំអីតែបន្តិចខ្ញុំសុំដាស់តឿនណាកុំមកធ្វើមុខក្រាស់ខ្លាំងពេក វ៉ាន់តុងអ្វីដែលខ្ញុំនិយាយក្នុងឡានលោកមិនយល់ទេមែនទេ ខ្ញុំយល់អ្នកបើកឡានដូចខ្ញុំនេះមិនគួរស្រមៃដល់នាងជាគូដណ្ដឹងរបស់ត្រកូលឈីនោះទេទុកចិត្តចុះខ្ញុំគោរពការសម្រេចចិត្តរបស់នាងខ្ញុំមិនមករំខានទៀតទេ អញ្ចឹងបើយល់ហើយមិនក៏មិនឆាប់ចេញទៅទីនេះមិនមែនកន្លែងសម្រាប់លោកទេ មើលទៅនាងដូចជាយល់ច្រឡំខំលើខ្ញុំហើយខ្ញុំទទួលសម្បត្តិចេញមកនាងនិយាយមួយម៉ាត់ហើយខ្ញុំចេញទៅដូចជាមិនសមទេ វ៉ាន់តុងខ្ញុំនិយាយច្បាស់ហើយយើងនៅឋានៈខុសគ្នាលោកនៅឌឺទៀតទេ យ៉ាងណាបើមិនជឿហើយនិយាយក៏គ្មានប្រយោជន៍ដែរ ជប់លៀមបើឯងហ៊ានដើរមួយជំហានទៀតយើងនឹងបំបាក់ជើងឯងអាសម្រាប់មិននឹកស្មានថាឯងហ៊ានមកទីនេះមនុស្សល្ងងវាប្រហែលជាមិនខ្លាចទេមើលទៅនេះជាកម្មវិធីខួបកំណើតរបស់អ្នកនាងហាន់គ្រប់គ្នាដែលនៅទីនេះសុទ្ធតែជាភ្ញៀវកិត្តិយសដ៏មានកេរ្តិ៍ឈ្មោះការដែលឯងលេចមកទីនេះគឺកំពុងតែមករកកន្លែងស្ងាត់ជាសៀវឲ្យផ្លូវជ្រើសរើសតែឯងក៏ប៉ុន្តែឯងមិនដឹងល្អអាក្រក់ ខ្ញុំសូមនិយាយម្ដងទៀតខ្ញុំបានទទួលសម្បត្តិចេញមក សម្បត្តិអញ្ជើញបើឯងគិតថាចិញ្ជីជាអ្នកឲ្យសម្បត្តិអញ្ជើញតែឯងនោះហើយឯងអាចចិញ្ចូលនៅក្នុងកម្មវិធីស៊ីវិល័យនេះបានអញ្ចឹងឯងគិតខុសហើយ អញ្ចឹងមែនទេ មិនជឿមែនទេបើអញ្ចឹងបើកភ្នែកឲ្យធំធំមើលឲ្យបានល្អញៀវដល់មានកិត្តិយសគ្រប់គ្នាសុទ្ធតែជាអ្នកមានឥទ្ធិពលនៅក្រុងតង់ហៃហើយមុខមាត់របស់ឯងទៅយកសម្បត្តិអញ្ជើញមកពីណាឃើញដែរទេគ្រាន់តែជាអ្នកបើកឡានតូចតាចម្នាក់មិនស័ក្តិសមសំបីតែបន្ ម្នាក់នឹងជាអ្នកណាទៅ មិនដឹងទេប៉ុន្តែវាមកពាក់ព័ន្ធជាមួយនឹងប្រូឈិនយប់នេះប្រហែលជាជាយប់ចុងក្រោយដែលវាបានបើកភ្នែក មែនហើយអ្នកនាងហានទុកចិត្តលើលោកប្រុសឈិនខ្លាំងណាស់អត្តពលគេធំមហិមាបានលើមកថាកម្មវិធីជប់លៀងនៅយប់នេះមើលទៅដូចជាកម្មវិធីខុបណាទូទៅតែតាមពិតទៅកម្មវិធីនេះធ្វើឡើងដើម្បីទទួលស្វាគមន៍មនុស្សម្នាក់គិតមើលទៅថាមនុស្សម្នាក់នេះជាអ្នកណាដល់ថ្នាក់អាចធ្វើឲ្យមនុស្សទូទាំងតង់ហៃរងចាំដល់ថ្នាក់នេះតែអ្នកណាទៀតមិនមែនអ្នកប្រុសឈិនទេ ថាម៉េចកម្មវិធីជប់លៀងយប់នេះធ្វើឡើងដើម្បីលោកប្រឈិនអញ្ចឹងមែនទេ កម្មវិធីយប់នេះធ្វើឡើងគឺដើម្បីខ្ញុំមែនទេក្រៅពីខ្ញុំក៏គ្មានអ្នកណាអាចធ្វើឲ្យអ្នកនាងហាន់ចាប់អារម្មណ៍ទៀតដែរ វ៉ាងតុងច្រើនដងហើយដែលឯងពាក់ព័ន្ធជាមួយនឹងគូដណ្ដឹងយើងកុំគិតថាយើងមិនហ៊ានឲ្យសោះណាយើងផ្ដល់ឱកាសឲ្យឯងម្ដងទៀតបញ្ញាប់បោះក្បាលចេញទៅ អញ្ចឹងក៏សាកមើលទៅ វ៉ាងតុង ហាសៀវខ្ញុំផ្ដល់ឱកាសឲ្យគេហើយតែគេរកផ្លូវងាប់ដល់ខ្លួនឯងក្មេងក្មេងចាប់ពីពេលនេះទៅគេគ្មានដៃស៊ីបាយទៀតទេ ពូកែដែរតើ ប្រហែលជាយើងឲ្យតម្លៃគេទីពេកឯងអាចទប់ទល់ជាមួយនឹងមនុស្ស10នាក់បានតែឯងមិនអាចទប់ទល់ជាមួយនឹងមនុស្ស100នាក់បានទេ ទោះ10ឬ100នាក់ក៏មកមកតែតម្លៃដែលឯងត្រូវចាយវាថ្លៃខ្លាំងណាស់មិនសមសមត្ថភាពដែលឯងត្រូវចាយទេ ឯងគិតថាយើងនេះមានសមត្ថភាពចាយ សម្ដីលយខ្លាំងណាស់ណោះអញគិតថាខ្លួនឯងជានរណា ណែអាប្អូនយើងប្រាប់ឯងទៅចុះណាយើងជាមនុស្សត្រកូលឈិនជាត្រកូលមានឥទ្ធិពលខ្លាំងបំផុតនៅតុងហៃអ្នកស្នងតំណែងតែម្នាក់គត់ដែលជាទីស្រឡាញ់របស់អ្នកនាងធំត្រកូលហាន់មិនថាមើលជ្រុងជ្រោយណាក៏ខ្ពង់ខ្ពស់ជាងត្រកូលដែលនៅត្រង់នេះហើយសំខាន់អីកម្មវិធីជប់នេះដែលអ្នកនាងហាន់ចាត់ចែងត្រៀមដើម្បីស្វាគមន៍យើងយ៉ាងម៉េចនៅមិនយល់ទៀតទេ ដើម្បីស្វាគមន៍អញចឹងមែនទេ មែនខ្លាចហើយមែនទេនៅហ៊ាននិយាយទៀតទេថាយើងមិនហ៊ានចាត់ការឯង វាយឺតពេលហើយ ហឹមគ្រាន់តែជាអ្នកបើកឡានហ៊ានប៉ះពាល់អ្នកប្រឈិនសំនឹងងាប់ហើយឯងនេះ ហ่ะមានអ្នកណាអាចបញ្ឈប់ត្រកូលនេះបានទេសូម្បីតែត្រកូលឋានក៏សូមចុចចាច់ ឆាន់ហើយណាលោកសន្យាជាមួយខ្ញុំហើយលោកនឹងមិនធ្វើអីវ៉ាងតុង ការដែលនាងចេញមុខមកការពារវានៅចំពោះមុខមនុស្សច្រើនបែបនេះតើត្រកូលឈិនយកមុខទៅទុកនៅឯណាធឺនាងមានសិទ្ធិអីមកបញ្ជាយើងនៅឈរធ្វើស្អីទៀតយ៉ាងការវាទៅ ឈប់ភ្លាមអ្នកណាឲ្យភាពក្លាហានទៅពួកលោកនេះឆាប់ចេញទៅសូមអភ័យទោសផងលោកវ៉ាង ហ่ะអនុប្រធានឈិនអ្នកស្រីមានន័យថាយ៉ាង ឆាន់ហើយណានេះមានរឿងអីទៅ វាគ្រាន់តែជាអ្នកបើកឡានមិនសមមកជាន់ទីនេះទេឥឡូវបែរជាបង្ហាញខ្លួននៅទីនេះព្រោះតែសម្បត្តិអញ្ជើញរបស់អនុប្រធានឈិនខ្ញុំគួរតែដេញវាចេញតែអនុប្រធានឈិនបែរជារារាំងរឿងនេះអនុប្រធានឈិនបកស្រាយឲ្យគ្រប់គ្នាបានស្ដាប់បន្តិចទៅ មែនហើយមនុស្សដូចគេមានសិទ្ធិអីចូលមកកម្មវិធីបែបនេះ មែនហើយគេមិនគួរមកនិយាយបានហ្នឹងទេ ហើយនៅមកឲ្យខ្ញុំអធិប្បាយស្អីទៀត មែនហើយ បកស្រាយមកបកស្រាយមកបកស្រាយមក ឆាន់ហើយណាលោកកំពុងតែធ្វើរឿងមិនគាត់បីចំពោះភ្ញៀវនៅនាងហាន់ហើយនៅមកឲ្យខ្ញុំអធិប្បាយស្អីទៀតថាម៉េចគេជាភ្ញៀវសំខាន់នៅនាងហាន់មែនទេ អញ្ចឹងមានន័យថាវ៉ាងតុងមានទំនាក់ទំនងជាមួយអ្នកនាងហាន់តាមែនដែរទេ ខ្ញុំមែនទេអនុប្រធានឈិនដើម្បីការពារមនុស្សប្រុសម្នាក់នេះអ្នកស្រីហ៊ានកុហកអ្នកគ្រប់គ្នាទីនេះផង ក៏ហត់មែនទេ តែគួរឲ្យស្ដាយប្រវត្តិរបស់វាខ្ញុំដឹងគ្រប់យ៉ាងវ៉ាងតុងគ្រាន់តែជាទាហានតែត្រូវគេបណ្ដឹងចេញឥឡូវនេះវាគ្រាន់តែជាអ្នកបើកឡានស៊ីឈ្នួលវិលវល់ជាន់ក្រោមបាតសង្គមចំណែកអ្នកស្រីបែរជាប្រាប់ខ្ញុំថាមនុស្សដូចជាវាជាភ្ញៀវសំខាន់របស់អ្នកនាងហាន់ទៅវិញអ្នកនាងយីងអ្នកនាងគិតចង់បោកប្រាស់ពួកយើងហើយអ្នកនាងគិតមែនទេថាពួកយើងទាំងអស់គ្នានេះមិនដឹងរឿងអ្វីសោះពីគេនោះ លោកប្រឈិននិយាយត្រូវខ្ញុំមិនជឿ ខ្ញុំក៏មិនជឿដែរខ្ញុំមិនជឿអត់ជឿតតែ អ សោះហ្មង នុប្រធានឈិនអ្នកស្រីបានលឺហើយជីវិតផ្ទាល់ខ្លួនរបស់អ្នកស្រីអ្នកស្រីចង់ធ្វើអ្វីក៏ស្រេចតែចិត្តអ្នកស្រីគួរតែដឹងថាថ្ងៃនេះជាកម្មវិធីសំខាន់ឬអ្នកស្រីគិតថាអាចប្រើឈ្មោះត្រកូលហាន់បាន ឆាន់ហើយណាមិនយូរទៀតទេនៅនាងហាន់នឹងមកដល់ទីនេះខ្ញុំសូមណែនាំលោកកុំសាងបញ្ហាទៀតមិនអញ្ចឹងលោករងចាំទទួលកម្ម យក ទេ អ្នកនាងហាន់មកគំរាមខ្ញុំផងហ៎ ខ្ញុំនឹងនិយាយម្ដងទៀតនេះជាកម្មវិធីខួបកំណត់នៅនាងហាន់មិនមែនជារបស់តកូលឆិនពួកលោកទេទីនេះមិនមែនជាកន្លែងដែល អ្នកស្រីក៏ដឹងថាកម្មវិធីនេះគឺជាកម្មវិធីដែលអ្នកនាងហាន់ចាប់ផ្ដើមធ្វើឡើងដើម្បីស្វាគមន៍ខ្ញុំត្រឡប់មកវិញឈិនយីងខ្ញុំពិតជាមិនយល់ពិតមែនអ្នកស្រីសុកចិត្តយកតំណែងជាអនុប្រធានដើម្បីមកការពារប្រុសម្នាក់ហ្នឹងអ្នកស្រីហើយនឹងគេប្រហែលជាមិត្តភក្តិតស៊ូនៅកន្លែងផ្សេងទៀតដឹង ហឹមនេះរមាស់មែនទេអូយ អ្នកណាអនុញ្ញាតឲ្យអ្នកស្រីនិយាយអញ្ចឹង ណែនាងធ្វើស្អីនាងរកផ្លូវងាប់ហ៎នាងជាអនុប្រធានទោះបីជានាងមិនមែនជាតកូលហាន់ក៏មិនមែនជាតប៉ះពាល់គេបានដែរកុំភ្លេចថារឿងរបស់ឈិនអឺនៅមិនទាន់ចាត់ការបាននៅឡើយទេមែនហើយស្វាមីអ្នកស្រីបាត់បង់ជីវិតនៅកន្លែងតស៊ូដូច្នេះពេលដែលបានជួបទាហានដែលត្រូវបញ្ឈប់ដូចជាវាប្រហែលជាទ្រាំមិនបានដែលនឹងនឹកឃើញដល់អតីតរហូតដល់កាត់ចិត្តមិនបានអនុប្រធានឈិនបានអ្នកស្រីខ្វះប្រុសមិនបានអ្នកស្រីគ្រាន់តែប្រាប់តាមត្រង់ខ្ញុំនឹងឲ្យអ្នកស្រីស្គាល់សេចក្តីសុខបំផុតរបស់មនុស្សស្រីអ្នកស្រីមិនចាំបាច់មានរឿងជាមួយនឹងអ្នកមានអំណាចដោយសារតែមនុស្សប្រុសថោកទាបដូចជាវានោះទេអ្នកស្រីគិតថាវាត្រឹមត្រូវដែរទេ ឆាន់ហើយណាខ្ញុំសូមដាក់រឿងលោកជាលើកចុងក្រោយលោកកំពុងសាងបញ្ហា អ្នកដែលបង្កបញ្ហាគឺជានាងបើនាងមិនជឿអាចសួរអ្នកគ្រប់គ្នានៅក្នុងកម្មវិធីបានតើអ្នកណាម្នាក់ដែលហ៊ាននៅខាងវានោះ ស្វាមីរបស់អ្នកស្រីជាទាហានមែនទេ គេជាមនុស្សរបស់ពើជាងតែ3ខែមុនគេបាត់បង់ជីវិតក្នុងតួនាទីហើយ អស្ចារ្យខ្លាំងណាស់ការដែលបានស្លាប់ដើម្បីអ្នកខ្ពង់ខ្ពស់ដូចជាពួកយើងក៏ចាត់ទុកថាជាការស្លាប់ដ៏មានតម្លៃ បាត់មាត់ដល់ស្អីរបស់ឯងទៅ លោកប្រជើង ស្វាមីអ្នកនេះឈ្មោះអ្វី យូសាប៉ាង យូសាប៉ាង ចូលមកពួកអាសម្រាប់អាចចាំទុកណាស់យើងជាអ្នកដឹកនាំទ័ពលំដាប់លេខ1ទទួលស្លាកបញ្ជាពីព្រះអង្គយើងការពារប្រទេសដោយដៃទី2របស់យើងយូសាបៅយើងនឹងការពារប្រទេសនេះពួកឯងឆាប់ចូលមកចូលមក ការពិតលោកស្រីជាគ្រួសាររបស់សាវប៉ាវ លោកបាងលោកស្គាល់ស្វាមីខ្ញុំមែនទេ ខ្ញុំប្រកាសជាស្គាល់ហើយចាំទុកណាគេឈ្មោះថាយូសាវប៉ាវ ចាប់ត្រាំណានិយាយតាមយើងយូសាវបៅយូសាវបៅ ត្រូវចាំទុកឲ្យបានល្អកុំឲ្យភ្លេចអត់សោះគេជាមានបញ្ជាការលំដាប់លេខ1យូសាវប៉ាវយូសាវប៉ាវអញនិយាយថាល្អហើយតែគេស្លាប់មែនទេ មែនហើយយើងថាឲ្យគេយើងចង់ជឿអ្នកណាក៏បានដែរ លុតជង្គង់ដើម្បីសុំទោសភ្លាមទៅ ខ្ញុំស្ដាប់មិនខុសទេមែនទេគេម្នាក់នេះឲ្យយើងលុតជង្គង់ដើម្បីមនុស្សស្លាប់ ដើម្បីសម្ដែងការសុំទោសមែនទេ គួរហើយមែនទេដែលឲ្យលោកប្រុសធ្វើបែបនេះ អញនេះពិតជាមិនស្គាល់សេចក្តីស្លាប់មែន វ៉ាងតុងឯងលេងសាច់អីគិតចង់ឲ្យលោកប្រុសតូចសុំទោសឯងពិតមែនទេ មើលមកខ្ញុំដូចជាមនុស្សតែលីសាច់មែនទេ ពិតជាគួរឲ្យចាប់អារម្មណ៍មែនទែននឹកមិត្តភក្តិស្មានថាទាហានលេលើគិតថាខ្លួនឯងនេះជាបងប្អូនពិតមែនថ្ងៃនេះយើងនឹងឲ្យឯងស្លាប់នៅទីនេះឯងអាចធ្វើស្អីយើងបាន យើងនឹងធ្វើឲ្យដឹងថាវីរៈបុរសដូចឯងធ្វើអ្វីបាន វ៉ាងតុងបញ្ហាដែលកើតឡើងនៅយុគនេះច្រើនហើយបើលោកនៅធ្វើបែបនេះបន្តទៀតសូមឲ្យប្រធានរងក៏មិនអាចជួយលោកបានដែរខ្ញុំដឹងថាលោកស្លាញ់មិត្តភក្តិរួមការងារតែមើលការ ជាការប្រໄວទៅបើគ្មានគេលះបង់ជីវិតនៅក្នុងសមរភូមិគ្រប់គ្នាក៏គ្មានជីវិតសុខស្រួលបាននេះដែរជីវិតពួកអ្នកទាំងអស់គ្នាសុទ្ធតែមានតម្លៃប៉ុន្តែពួកអ្នកបានជាជន់ឈ្លីមនុស្សដែលមានកិត្តិយសហ៎ ព្រោះលោកមិនអាចធ្វើឆិនហើយណានមានអារម្មណ៍មិនល្អបានទេថ្ងៃនេះបើមិនបានប្រធានរងឆិនកាពីលោកគិតថាលោកមានគុណសម្បត្តិអីដែលអាចមកឈរទីនេះបានខ្ញុំប្រាប់លោកចុះបើលោកនៅតែធ្វើរឿងបែបនេះបន្តទៀតវាដូចនឹងច្រានខ្លួនឯងធ្លាក់ចុះក្នុងជ្រោះដែលគ្មានទីបញ្ចប់ចឹងចឹង អ្នកដែលមិនយល់នោះគឺជានាង កូនស្រីខ្ញុំនិយាយស្អីខុសតាំងតែពីដើមដល់ចប់អញនិយាយតែបែបហ្នឹងអញនៅមាន ចាំ អំណាចស្អី ខ្ញុំនឹងប្រាប់អ្នកស្រីថ្ងៃនេះអ្នកស្រីមិនអាចឈរជើងនៅទីបានទេហើយខ្ញុំក៏មិនអាចពឹងពាក់ប្រធានឈិនដែរការឧបត្ថម្ភដ៏ធំរបស់ខ្ញុំគឺជាខ្ញុំខ្លួនឯង ការឧបត្ថម្ភដ៏ធំរបស់ឯងគឺជាខ្លួនឯងមែនទេល្អណាស់បើអញ្ចឹងឯងសម្ដែងឲ្យឃើញបន្តិចមកថាឯងមានឫទ្ធិអំណាចមហិមាប៉ុណ្ណា បានហើយឆិនហើយណាលោកកំពុងធ្វើឲ្យលោកវ៉ាងខឹងហើយលោកកំពុងមានកំហុស មានកំហុសហ៎ឈិនជីងបើនាងមិនមែនជាមនុស្សរបស់អ្នកនាងហាន់តើនាងមានសិទ្ធិអីមកសម្ដែងអំណាចនៅមុខយើងបែបនេះ យើងមិនខ្វល់ពីប្រវត្តិឬក៏អំណាចនៅក្រៅក្នុងអ្នកណាទេប៉ុន្តែមិញមើលងាយដល់វិញ្ញាណរបស់គេឆាប់សុំទោសខ្ញុំ នេះឯងមករករឿងពិតមែនទេនេះ លោកវ៉ាងរឿងសំទោសស្រេចទៅវីទៅយ៉ាងណាស្វាមីរបស់ខ្ញុំគ្រាន់តែជាទាហានជាន់ក្រោមមិនមានអ្នកណា បានលឺហើយនៅនាងប្រាប់ថាគ្រាន់តែជាទាហានជាន់ក្រោម លោកយូមិនត្រឹមតែជាទាហានចុងក្រោមទេប៉ុន្តែគេក៏ជាវីរៈបុរសនៃប្រចាំប្រទេសផងដែរទាហានទាំង80000នាក់គ្មាននរណាម្នាក់ស្គាល់លោកមេតបលំដាប់លេខ1មេវិជ្ជាការយូសាផៅ កុហកកុហកបន្តទៀតទៅបើគេមានគេឈ្មោះយ៉ាងហ្នឹងហេតុអីក៏គ្មានមេដៃមាសសោះអញ្ចឹង ជាកំហុសរបស់ខ្ញុំ ឯងនេះពិតជាគួរអស់សំណោចមែនទែនវ៉ាងតុងយើងប្រាប់ឯងទៅចោះការអត់ធ្មត់របស់យើងមានដែនកំណត់កុំគិតថាឈិនជីការពីឯងយើងមិនហ៊ានចាត់ការឯងនោះ ការអត់ធ្មត់របស់យើងក៏មានដែនកំណត់ឱកាសចុងក្រោយរបស់លោកថាប់លុតកំពុងទៅ គ្រប់គ្នាបានលឺហើយវាបាននិយាយថាផ្ដល់ឱកាសឲ្យខ្ញុំម្ដងទៀតវ៉ាងតុងឯងនៅបែងចែកភាពខុសគ្នារវាងយើងមិនទាន់ច្បាស់ទៀតមែនទេ បែងចែកខុសគ្នាមិនអាចគឺជាអញទៅវិញទេបើមិនមានគេនៅពីក្រៅខ្នងសិតតែឈាមនឹងលះបង់ជីវិតបើពួកគេមិនលះបង់ជីវិតដើម្បីប្រទេសជាតិពួកអស់លោកទាំងអស់គ្នាក៏គ្មានជីវិតសុខស្រួលនៅទីនេះដែរ ហើយវាយ៉ាងម៉េច ហេតុដូច្នេះហើយឯងត្រូវតែសុំទោសដល់វិញ្ញាណក្ខន្ធដែលលះបង់ជីវិតដើម្បីជាតិ វ៉ាងតុងអើយវ៉ាងតុងឯងគិតថាខ្លួនឯងខ្ពង់ខ្ពស់ខ្លាំងណាស់មែនទេបើយើងចង់មើងងាយគេយើងជីកសពគេយកឆ្អឹងរបស់គេមកកិនឲ្យម៉ត់ដូចជាធូលីឯងអាចធ្វើស្អីជាបានឯងកុំភ្លេចថាយើងជាកូនប្រុសត្រកូលឈិនឯងគ្រាន់តែជាអ្នកបើកឡានថោកទាបតែប៉ុណ្ណោះទេ មែនហើយយើងត្រឹមតែជាអ្នកបើកឡានប៉ុន្តែយើងមិនព្រមឲ្យឯងមើលងាយដល់ដួងវិញ្ញាណក្ខន្ធដល់អ្នកតស៊ូទេ អាចចំណៃឆាប់លែងយើងភ្លាមណា ឈួតហើយអញនេះពិតជាឈួតហើយវ៉ាងតុងអញ ហា នេះ នេះក៏ខ្ញុំហ៊ាន ឯង អាចចំណៃយើងប្រាប់ឯងបើឯងមិនលែងយើងទេដោយអំណាចត្រកូលរបស់យើងនិងក្រុងតាសៀឯងនឹងគ្មានកន្លែងកប់ឆ្អឹងរបស់ឯងទេ យើងប្រាប់ឯងហើយថាគ្មានស្អីមករករឿងយើងបានទេបើសិនជាឯងមិនព្រមលុតជង្គង់សុំទោសដួងវិញ្ញាណក្ខន្ធអ្នកតស៊ូដើម្បីជាតិនោះថ្ងៃនេះឯងត្រូវសុំទោសសង្គ្រាមទីងទីងនិងដួងវិញ្ញាណរបស់ទាហានក្រាបលើកទី1ឯងមើលងាយវីរៈបុរសក្រាបលើកទី2មិនគោរពអ្នកដែលលះបង់ជីវិតដើម្បីជាតិគោរពចុងក្រោយដោយសារតែភាពអំនួតនិងក្អេកក្អានរបស់ឯងបើឯងហ៊ាននិយាយស្ដីជន់ឈ្លីបែបនេះតទៅទៀតមិនត្រឹមតែប្រាំងទេខ្ញុំសុំទោសសង្គ្រាមលើកទីងទីងអូសបន្លាយយូរណាស់ធ្វើឲ្យអ្នកនៅក្នុងសង្គ្រាមរាប់ពាន់អ្នកត្រូវបាត់បង់ឈ្មោះឲ្យខ្ញុំសុំទោស លោកវ៉ាងខ្ញុំពិតជាអរគុណលោកខ្លាំង អ្នក ណាស់ ស្រីសប្បាយចិត្តចុះខ្ញុំជំពាក់វីរៈបុរសយូសាផៅខ្ញុំប្រកាសជាសងគេវិញ វ៉ាងតុងតាំងពីដើមមកគ្មានអ្នកណាដែលហ៊ានធ្វើដល់យើងបាននេះទេចំពោះយើងទូទាំងក្រុងតុងហៃមានអ្នកណាអាចជួយឯងបានទេយើងនឹងហៅមនុស្សទាំងអស់ត្រកូលឈិនចូលមកថ្ងៃនេះខ្ញុំត្រូវការជីវិតរបស់វាយើងនឹងសម្លាប់ឯង ឆិនហើយណាលោកចង់ធ្វើអី ធ្វើស្អីដោយដែលនាងបានឃើញនឹងហើយយើងនឹងសម្លាប់វា លោកហ៊ាន ឈិនយិនយើងប្រាប់នាងម្ដងទៀតនាងមិនមាននាមជាត្រកូលហាន់យើងទុកមុខឲ្យនាងដោយសារតែនាងហាន់បើនាងនៅតែមករៀបរាំងទៀតយើងនឹងកញែងនាងដល់ដៃយើង ទុកចិត្តចុះគេធ្វើអ្វីខ្ញុំបាន អ្នកឧបត្ថម្ភធំពីក្រោយខ្នងឯងគឺឈិនយិនពេលនេះនាងការពីឯងលែងបានហើយនៅមានមុខមកនិយាយថាយើងធ្វើអីឯងមិនកើតទៀត មែនហើយអាចធ្វើអ្វីខ្ញុំបាន យើង ទេ គ្រាន់តែជាខ្យល់ចេញពីមាត់ វាគ្រាន់តែខ្យល់ចេញពីមាត់វាគ្រាន់តែពាក្យកុហកក៏ប៉ុន្តែពាក្យសម្ដីពោពេញទៅដោយអំណាច ពិតជាគួរអស់សំណើចមែនគ្រាន់តែជាអ្នកបើកឡានថោកទាបម្នាក់ហ៊ានមកនិយាយអួតអាងធ្វើជាធំថាខ្លួនឯងមានអំណាចយល់សប្តិថ្ងៃហើយវ៉ាងតុងទោះបីយើងមើលងាយឯងមករហូតតែនៅពេលនេះឯងត្រូវទទួលយកកំហុសសុំទោសអ្នកប្រឈិនដោយភាពស្មោះត្រង់ពេលខ្លះឯងអាចរួចខ្លួនក៏ថាបាន អើកំឡោះដល់ហើយនឹងថ្មីតែតែប៉ះគ្នាជាកូនប្រុសហ៊ានធ្វើហ៊ានទទួលខ្ញុំធ្វើឲ្យខ្លួនឯងនេះក្តៅក្រហាយអី លោកវ៉ាងត្រូវការខ្ញុំតាក់ទងទៅនឹងនាងដែរទេ មិនបាច់ទេខ្ញុំប្រាប់ហើយថាអាគេធ្វើឲ្យខ្ញុំមិនបានទេបើមិនជឿទេសាកមើលទៅ វ៉ាងតុងលោកដឹងថាលោកនិយាយអីចឹងមកទេ ល្អសេចក្តីស្លាប់ជិតមកដល់ហើយឯងនៅតែមិនដឹងទៀតមែនទេអញ្ចឹងបានថ្ងៃនេះជាថ្ងៃស្លាប់របស់ឯងសម្លាប់វាទៅ ឈប់ណា នាងចង់ជួយវា អ្នកនាងថាងខ្ញុំប្រាប់ហើយក៏មកមានរឿងជាមួយគូដណ្ដឹងរបស់ខ្ញុំលោកមិនទាន់ភ្លេចទេ នៅមិនទាន់ភ្លេចទេ តែលោកអាចជាមិនដឹងថាអ្វីគួរនិងមិនគួរជ្រើសនឹងធ្វើឲ្យខ្លួនឯងទោះបីត្រូវអាប់អន់មកដល់ពេលនេះក៏កែប្រែអ្វីមិនបានដែរខ្ញុំផ្ទះលោកលើកនេះគឺផ្ទះជំនួសលោកមានអីមិនពេញចិត្តទេ គ្មានទេ ខ្ញុំសូមដាស់តឿនលោកទៀតខ្ញុំគឺអ្នកនាងត្រកូលថាងគឺគូដណ្ដឹងរបស់ត្រកូលឈិនមនុស្សស្រីដូចជាខ្ញុំក្នុងមួយជីវិតនេះក៏លោកមិនអាចឈោងចាប់បានដែរលោកមិនអាចធ្វើអ្វីដែលខ្ញុំត្រូវការបានទេហេតុនេះហើយបោះបង់ពាក្យអះអាងរបស់លោកទីនេះមិនមែនកន្លែងសម្រាប់លោកទេទៅឆាប់ចេញភ្លាមទៅ ខាងសៀវនាងពិតជាសម្ដែងសមខ្លាំងណាស់ អំបញ្ញមិញខ្ញុំទៅតែការពីលោកលោកនឹងមិនយល់ទេ នាងគិតថាខ្ញុំល្ងងមែនទេប្រើល្បិចវិជាមកបោកខ្ញុំនោះ លោកចង់និយាយអីទៀត នាងផ្ទះវាមើលទៅដូចជាបញ្ចេញកំហឹងឲ្យខ្ញុំ នាងកំពុងតែមើលងាយខ្ញុំខ្លាំងណាស់ ខ្ញុំមិនបានធ្វើទេ នាងមិនបានធ្វើខាងសៀវនាងគ្មានសមត្ថភាពអាចជួយវាហើយក៏គ្មានឱកាសថ្ងៃនេះវាត្រូវតែងាប់ ហើយបើខ្ញុំត្រូវការជួយគេមែននោះ នាងកំពុងតែតតាំងជាមួយនឹងខ្ញុំដើម្បីអនុប្រុសដែលដេកជាមួយនាងយប់នោះមែនទេល្អអញ្ចឹងយើងតបស្នងឲ្យនាងដោយខ្លួនឯងពួកឯងអាប់នាំត្រកូលខាងនេះទៅស្លាប់ជាមួយគ្នាទៅ ខាងសៀវអញចង់ធ្វើស្អី នេះកូនរមិលគុណដើម្បីអាសម្រាប់ម្នាក់នឹងឯងហ៊ានធ្វើឲ្យអ្នកប្រុសឈិនមិនពេញចិត្តមែនទេ សៀវសៀវវាសាងកំហុសធំណាស់តើនរណាហ៊ានទៅជួយវាទៅគ្មាននរណាជួយបានទេ ខ្ញុំមិនអាចឃើញគេស្លាប់នឹងមុខបានទេ ខាងសៀវឯងបិទមាត់ទៀតទៅឯងចង់ឲ្យត្រកូលរបស់យើងដើរដល់មាត់ជ្រោះមែនទេខាងជួនជឺឯងមើលកូនស្រីដែលឯងចិញ្ចឹមផ្ទាល់ដៃទៅយើងចិញ្ចឹមមើលថែវាវារមើលគុណគួរឲ្យសង្វេគណាស់ពួកឯងម៉ែកូនចង់ឲ្យត្រកូលខាងរបស់យើងដួលនៅនឹងមុខតើមែនទេ ខាងសៀវស្ដាប់ម៉ាក់ណាអញត្រូវផ្ដាច់ទំនាក់ទំនងជាមួយវាចង់ទាំងអស់ការស្លាប់របស់វាគ្មានអីតាក់ទងនឹងតកូលឋានយើងទេមិនអញ្ចឹងក៏មិនថាយើងចិត្តខ្មៅឲ្យសោះ វាគ្មានអីពាក់ព័ន្ធនឹងតកូលខាងទេតែវាតាក់ទងនឹងខ្ញុំឆិនហើយណានគ្រប់យ៉ាងដែលកាត់ឡើងនៅថ្ងៃនេះវាកាត់ឡើងព្រោះតែខ្ញុំម្នាក់គត់បញ្ហាទាំងអស់កាត់ចេញពីខ្ញុំខ្ញុំជាអ្នកនិយាយខ្ញុំជាអ្នកសាងបញ្ហាបើលោកចង់សម្លាប់ក៏ចាត់ការខ្ញុំមកតែខ្ញុំសូមវល់រឿងមួយប្រញាប់ដោះលែងវាងតុងទៅជាមួយនឹងត្រកូលខាងទៅ នាងមានសិទ្ធិអីមកអង្វរយើងអ្វីដែលនាងធ្វើនាងគិតថាយើងនឹងធ្វើតាមអ្វីដែលនាងសុំហ៎ខាងសៀវបើនាងចង់ឲ្យវាខ្លាចជារឿងធំនាងសម្ដែងទៀតទៅ ក៏ព្រោះតែលោកចង់បានខ្លួនខ្ញុំមិនចឹងទេ ខាងសៀវខ្ញុំគឺជាកូនច្បងរបស់ត្រកូលឈិនមានស្រីស្រីច្រើនណាស់ដែលចង់បម្រើយើងនៅនៅមុខខ្ញុំនាងគិតថានាងខ្ពង់ខ្ពស់មកពីណាទៅគិតថាខ្ញុំអន់ជាងអាថោកទៀតនេះមែនទេមិនមែននាងធ្វើខ្លួនខ្ពង់ខ្ពស់ចង់ជួយវាទេបើអញ្ចឹងនៅចំពោះមុខគ្រប់គ្នាខ្ញុំនឹងឲ្យភាពខ្ពង់ខ្ពស់និងកិត្តិយសរបស់នាងខ្ញុំនឹងធ្វើឲ្យអាក្រាតកាយនៅចំពោះមុខគ្រប់គ្នាខ្ញុំឲ្យនាងគ្មានតម្លៃស្មើធូលីខ្ញុំឲ្យពេលនាងរាប់ត្រឹម3 3 2 1រីករាយស្វាគមន៍អ្នកនាង2 1 ក៏បានខ្ញុំនឹងដោះចេញ រឿងនេះទោះខ្ញុំជាអ្នកចាត់ការចុះឈិនហៅណានយើងធ្លាប់ប្រាប់ឯងហើយបើមិនជាឯងនៅធ្វើបាបខាងសៀវទៀតយើងនឹងឲ្យឯងបានដឹងនៅតម្លៃដែលឯងត្រូវចាយ តម្លៃមែនទេយើងដឹងត្រឹមថាឯងបាត់បង់ឱកាសចុងក្រោយរបស់ឯងហើយ វាងតុងឈប់សាងបញ្ហាទៀតបានទេខ្ញុំព្រមលះបង់កិត្តិយសរបស់ខ្លួនឯងដើម្បីបដូរឱកាសឲ្យលោករួចខ្លួនហេតុអីក៏លោកនៅឌឺដល់ថ្នាក់នេះឆិន យឺតពេលហើយអង្គគ្រាបុត ឆិនហើយណាខ្ញុំនឹងនិយាយម្ដងទៀតលោកវាងគេគឺជាភ្ញៀវរបស់អ្នកនាងណាបើលោកហ៊ានធ្វើបាបគេអ្នកនាងនឹងដាក់ទោសលោកទាំងខ្លួនខ្លួនមិនខាន ដោយតែគ្រប់គ្នាបានដឹងហើយកម្មវិធីនេះអ្នកនាងបានត្រៀមការចាត់ការឲ្យខ្ញុំជាតួឯកនៅក្នុងកម្មវិធីនេះបើអ្នកនាងមកហើយអ្នកនាងក៏ត្រូវតែជួយយើងជំនួសនឹងការជួយវាបាងថងថ្ងៃនេះគ្មានអ្នកណាអាចជួយឯងបានទេបើយើងមិនបានហាន់ឯងជាចំណិតចំណិតយើងក៏មិនអស់កំហឹងយើងដែរ អញ្ចឹងយើងចាំមើលថាឯងធ្វើអ្វីដល់យើង បាងថងយើងដឹងថាឯងពូកែតស៊ូបើត្រូវអ្នកមានធ្វើដៃត្រកូលឈិនឡំពាត់វិញនោះឯងគិតថាឯងរក្សាជីវិតបានដែរទេក្រុមអង្គរៈទាំងអស់ចូលស្ដាប់បាទចាត់ការ អ្នកណាហ៊ានអ្នកនាងមកហើយ នាងខានមកហើយស្រស់ស្អាតដល់មែនអត់នាងគិតមែនទេថាអ្នកនាងមកដល់ហើយនាងនឹងរួចខ្លួនវាមើលទៅគួរឲ្យវេទនាច្រើនជាង អញ្ចឹងមែនទេ យើងនឹងបោះអាក្រានថានាងបានការពារវានិងរាយការណ៍ថានាងធ្វើឲ្យកន្លែងនេះរញ៉េរញ៉ៃពួកឯងរងចាំសេចក្តីស្លាប់ទៅឆិនហៅណានត្រកូលឆិនសូមគោរពអ្នកនាងធំ អ្នកនាងធំ សូមគោរពអ្នកនាងធំ ពួកលោកកំពុងនាំគ្នាធ្វើអី អ្នកនាងធំមិននេះមានមនុស្សគួរឲ្យស្អប់ខ្ពើមម្នាក់ចូលមកទីនេះរករឿងហើយក៏បង្ករឿងរញ៉េរញ៉ៃនៅក្នុងកម្មវិធីខួបកំណើតរបស់អ្នកនាងខ្ញុំកំពុងតែចាត់ការបណ្ដាញវាចេញក៏ប៉ុន្តែ មនុស្សគួរឲ្យស្អប់ខ្ពើមមែន មែនហើយអនុប្រធានឈិនមានទំនាក់ទំនងស្និទ្ធស្នាលជាមួយនឹងបុគ្គលម្នាក់នេះមិនគិតបញ្ឈប់វាមានតែបង្កភាពរញ៉េរញ៉ៃនាងការពារវាហើយបង្កើតរឿងកុហកនៅនៅមុខគ្រប់គ្នាកុហកថាភ្ញៀវដែលអ្នកនាងអញ្ជើញមក មែនហើយអ្នកនាងរឿងនេះខ្ញុំអាចធ្វើសាក់សីបាន ខ្ញុំក៏អាចធ្វើសាក់សីបានដែរអ្នកនាងពួកគេមានអាកប្បកិរិយាអាក្រក់បែបនេះមិនស័ក្តិសមនឹងចូល មែនហើយ រួមកម្មវិធីទេ មិនសាសមទេ ត្រកូលតង់ហើយមែនទេ អឺមិនហើយមែនហើយ ចាចាមែនមែនហើយអ្នកនាង ផ្ទះគាត់ អូយស្លាប់ហើយ អ្នកនាងនេះអ្នកនាងគ្រាន់តែតកូលលំដាប់ទី3គ្មានគុណសម្បត្តិនឹងអាចចូលកម្មវិធីនេះផងហើយកាន់តែគ្មានសិទ្ធិនិយាយដល់គ្នារបស់ខ្ញុំទៀត ថាម៉េច ភ្ញៀវអីទៅមនុស្សបែបនេះហី មែនហើយនេះវ៉ាន់តុងជាភ្ញៀវរបស់អ្នកនាងមែនទេ ភ្ញៀវមិនអាចទៅរួចទេវាគ្រាន់តែជាអ្នកបើកឡានវាខ្លាចទៅជាភ្ញៀវរបស់អ្នកស្រីបានយ៉ាងម៉េចតើវាខ្លាចជាភ្ញៀវរបស់អ្នកនាងបានយ៉ាងម៉េចមើលអ្វីអ្នកនាងធ្វើទៅ អឺអឺអ្នកនាងខ្ញុំសុំទោសពិតមែនខ្ញុំពិតជាមិនដឹងថាគេជាភ្ញៀវអ្នកនាងទេបើខ្ញុំដឹងទូខ្ញុំមានភាពក្លាហានប៉ុណ្ណាក៏មិនហ៊ាននិយាយដែរអ្នកនាងធំសុំទោសខ្ញុំតែអ្នកស្រីមិនមែនព្រោះតែឋានៈគេទេព្រោះតែខ្ញុំធន់នឹងមើលមុខអ្នកស្រីដែលមានល្បិចកលពូកែយកចិត្តអ្នកដទៃ មែនមែនមែនហើយអ្នកនាងធំនិយាយត្រូវ ฉันហើយណាអំបញ្ញមិញលោកនិយាយថាមានមនុស្សគួរឲ្យខ្ពើមនៅក្នុងកម្មវិធីនេះគេណែណា អ្នកនាងធំវាគ្រាន់តែជាអ្នកបើកឡានវាមិនអាចទៅរួចទេ ហើយចឹងម៉េច ដោយក្តីគោរពប្រវត្តិនៅពីក្រោយខ្នងរបស់វាមិនសាសមធ្វើជាភ្ញៀវរបស់អ្នកនាងទេ នេះលោកសង្ស័យមកលើខ្ញុំហី មិនហ៊ានទេ សុំទោសលោកវ៉ាងឥឡូវនេះហើយធ្វើឲ្យគេព្រមអភ័យទោសឲ្យលោក អ្នកនាងឲ្យខ្ញុំសុំទោសវាមែនទេ មែនហើយ អ្នកនាងខ្ញុំនឹងមិនធ្វើបាបវាទេតែបើឲ្យខ្ញុំសុំទោសវា វាដូចជាពិបាកពេកហើយ លោកចង់ក្បត់មែនទេ អ្នកនាងគិតច្រើនពេកហើយខ្ញុំគ្រាន់តែមានអារម្មណ៍ថាត្រកូលឈិនតាមអ្នកនាងច្រើនឆ្នាំមកហើយមានសុខមានទុក្ខរួមគ្នាកាន់តែមិនបាច់ចាំនិយាយរឿងកម្មវិធីថ្ងៃនេះតែអ្នកនាងធ្វើឡើងដើម្បីខ្ញុំខ្ញុំអាចគោរពអ្នកនាងបានតែសម្រាប់គេខ្ញុំធ្វើមិនបានទេការតែអ្នកនាងឲ្យខ្ញុំសុំទោសគេមើលទៅដូចជាវាជ្រុលពេកហើយ ជ្រុលពេកការដែលលោកនិយាយអំបញ្ញមិញកុំថាតែសុំទោសការដែលធ្វើឲ្យតកូលឈិនចាក់ចេញពីក្រុងតុងហើយក៏ចាត់ទុកថាវាស័ក្តិសមហើយឈិនហៃណានកុំឲ្យខ្ញុំនិយាយម្ដងទៀតជាលើកទី2ណា សុំទោស គ្រាន់តែសុំទោសមួយម៉ាត់ធ្វើឲ្យចប់រឿងមែនទេ វាងតុងកុំធ្វើជ្រុលពេកការដែលយើងសុំទោសឯងព្រោះតែយល់មុខដល់អ្នកនាងមិនមែនយើងខ្លាចឯងទេ យើងប្រាប់ហើយបើសិនជាឯងធ្វើអ្វីដាក់យើងឯងប្រកាសជាបានដឹងហើយថាឯងត្រូវសងនៅអ្វីដែលឯងបានធ្វើ ឯងត្រូវការស្អី លុតជង្គង់សុំទោសឋានសៀវ ឯងយល់សពទៅយើងទទួលស្គាល់ថាឯងទទួលបានក្តីស្រឡាញ់ពីអ្នកនាងធំគ្រប់គ្រាន់នឹងក៏ឪទៅធំតែឯងក៏ភ្លេចថាក្រៅពីនឹងឯងគ្មានអ្វីសោះឯងគ្រាន់តែជាអ្នកបើកឡានថោកទាបដដែល ហ្វាងតុងនេះជារឿងរវាងខ្ញុំនិងឈិនហៃណានឈិនហៃណានចាប់តាំងពីថ្ងៃនេះការភ្ជាប់ពីរវាងលោកនិងខ្ញុំចាត់ទុកជាអាសាបងត្រកូលទាំងពីរគ្មានអ្វីពាក់ព័ន្ធគ្នាទៀតទេ នេះគឺអេនេះ ខាងស៊ីវនាងចាំផ្លូវដែលនាងជ្រើសរើសថ្ងៃនេះទុកក្រៅពីនេះវាហើយនឹងត្រកូលខាងត្រូវស្លាប់ម្នាក់ម្ខាងត្រឡប់ទៅវិញអឺអ្នកអ្នកប្រជិនលោកអ្នក អឺនេះ ហ្វាងតុងមិញលោកលឺហើយមែនទេចាំទទួលខុសត្រូវខ្ញុំមានតែក្តីស្លាប់ប៉ុណ្ណោះលោកនៅហ៊ានទៀតទេ គិតតែខ្ញុំខ្លាចស្លាប់មែនទេ អញ្ចឹងខ្ញុំភ្ញាល់ជាមួយលោកម្ដង យ៉ាងម៉េច មិនមែនលោកចង់ទទួលខុសត្រូវខ្ញុំទេខ្ញុំឲ្យឱកាសនេះទៅលោកតែខ្ញុំក៏ជាមនុស្សមានអំនួតព្រមលះបង់គ្រប់យ៉ាងដើម្បីតាមលោកទៅគ្រាន់តែពាក្យសន្យាចេញពីមាត់របស់លោក បន្តទៀតទៅ មនុស្សប្រុសដែលខ្ញុំត្រូវការត្រូវតែមិនអន់ជាងមនុស្សរាប់ម៉ឺននាក់ហើយក៏ត្រូវតែមិនដូចថ្ងៃនេះដែលចាំតែពឹងពាក់ប្រធានរងឈិននិងនាងធំដើម្បីរួចខ្លួនលោកត្រូវការឲ្យខ្ញុំទទួលស្គាល់លោកយ៉ាងសម្បូរបែបប្រកាសជាបានតែខ្ញុំត្រូវការឲ្យវាងតុងល្បីល្បាញទូទាំងក្រុងតុងហើយខ្ញុំចង់ឲ្យគ្រប់គ្នាដឹងថាលោកមានគុណសម្បត្តិគ្រប់គ្រាន់អាចរៀបការជាមួយនឹងខ្ញុំបានខ្ញុំនឹងឲ្យពេលលោក3ខែលោកហ៊ានទេ ខ្ញុំនឹងសាមើល បងមិញខ្ញុំមិនបានតំណាក់ឈិនហើយណាដែលត្រង់បងមិនខឹងខ្ញុំទេ បងជឿចិត្តឯងណាប្រកាសជាមានហេតុផលជាមិនខានទេ ឆាន់ហៃណានគឺកូនអុកដែលតកោខាងច្រើនមកឲ្យខ្ញុំហើយគឺជាមនុស្សលៀងសេធានបញ្ជូនមកស៊ើបពីខ្ញុំទៀតផង លីនសៀវធានមិនមែនជាអ្នកស្នងត្រកូលនៅសាងគិន នឹង ទេ ហើយហើយគេក៏មានអត្តសញ្ញាណមួយទៀតនោះគឺជាគូដណ្ដឹងខ្ញុំ នាងមានគូដណ្ដឹងហើយមែនទេ ពេលដំបូងតកោហាននាំខ្ញុំមកពីមណ្ឌលកម្មាកំព្រាមានផែនការចောက်ខ្ញុំរៀបការជាមួយតកោលីង ការពិតទៅគឺបែបនេះ បងនៅលើលោកនេះអ្នកដែលខ្ញុំពេញចិត្តជាមួយនោះមានតែបងម្នាក់គត់បងព្រមរៀបការជាមួយខ្ញុំទេ ក្មេងល្ងងនាងនិយាយស្អីហ្នឹងចាំទុកណាបងនឹងធ្វើជាបងរបស់នាងជារៀងរហូត ឲ្យមកខ្ញុំវិញណាឲ្យឡើយខ្ញុំវិញឲ្យខ្ញុំពួកអញចង់ធ្វើអីហ្នឹងឆាប់ចេញទៅស្គាល់ក្របរបស់ខ្ញុំខ្ញុំឲ្យនាងហើយខ្ញុំថាចាប់ពីថ្ងៃនេះទៅខ្ញុំជាអ្នកការពារនាងខ្ញុំមិនត្រូវការត្រឹមបងស្រីបងទេបងប្រាប់ខ្ញុំឲ្យត្រង់មកព្រោះតែមនុស្សស្រីមិនមែនទេ មែនហើយ អញ្ចឹងវីដេអូទាំងអស់ហ្នឹងជាការពិតទាំងអស់ហ៎ បងជាមនុស្សប្រុសម្នាក់ដែលយករបស់ជាសំខាន់បំផុតបងក៏ត្រូវមានចំណែកទទួលខុសត្រូវយ៉ាងស័ក្តិសមដែរ បងគេជាមួយខ្ញុំចាំហោចណាស់វិធីនេះទុកថាយើងស្មារភាពគ្នាហើយ ក្មេងល្ងងនិយាយស្អីហ្នឹងបងមានរឿងត្រូវធ្វើទៀតបងតែមុនហើយ អ្នកនាងនាងគិតថាបងប្រុសជាមនុស្សយ៉ាងម៉េចលោកវ៉ាងគេជាមនុស្សល្អខ្លាំងណាស់ខ្ញុំប្រាប់នាងគាត់ជាមនុស្សសំខាន់បំផុតក្នុងជីវិតខ្ញុំសូម្បីជីវិតក៏ខ្ញុំអាចប្រគល់ឲ្យគាត់បានដែរអញ្ចឹងហេតុអីមិនអ្នកនាងមិនព្រមប្រាប់គេពិធីភ្ជាប់ពីអ្នកនាងនិងប្រុសលីងនៅម្ដងមួយខែទៀតទេហេតុអីទៅប្រាប់គេហើយវាគ្រាន់តែជាការបន្ថែមបញ្ហាកុំភ្លេចថាតកូលីងជាតកូលដែលខ្ពង់ខ្ពស់បំផុតក្នុងក្រុងសាន់ជីងមុនពេលការប្រាប់បញ្ហាទុកអាចកំបាំងនេះឲ្យល្អផងនេះទេអ្នកនៅក្រោមអត់បញ្ជាលីយ៉ាង សូមក្រាបថ្វាយបង្គំព្រះអង្គម្ចាស់ ក្រោលឡើងទៅ បាទ ក្រោយពេលដែលខ្ញុំធ្វើពុតជាស្លាប់រយៈពេល3ខែនេះត្រកូលសានជីងមានអ្វីខុសពីធម្មតាទេ ខាងក្រៅមើលទៅដូចជាមិនមានរឿងអីតែខាងក្នុងការរឿងរញ៉េរញ៉ៃហើយ ល្អអញ្ចឹងបន្ថែមភ្លើងចូលបន្ថែមទៀតហើយប្រកាសទៅថាពី3ថ្ងៃទៀតព្រះរាជាដ៏ខ្ពង់ខ្ពស់នៅតំបន់ខាងកើតនឹងត្រឡប់មកវិញ ចា៎ព្រះអង្គម្ចាស់បរិះម្នាក់នេះគឺជាបរិះអស្ចារ្យរបស់ក្រុងតុងហៃចៅឈួនបើព្រះអង្គត្រូវការអីប្រាប់គេផ្ទាល់បាន ទូលបង្គំមិនហ៊ានទេបាទព្រះអង្គបញ្ជាទូលបង្គំរីករាយ វ៉ាងតុងគ្រាន់តែឆ្លងទ្វារនេះទៅនឹងបានប្រឈមមុខមិនដឹងថាជាមនុស្សត្រកូលខាងឬអត់ទេបើលោកបដោះចិត្តនៅពេលនេះខ្ញុំនឹងធ្វើឲ្យដូចជាមិនមានរឿងអីកើតឡើង មិនបាច់បារម្ភទេនាងគឺជាអ្នកដាក់ភ្នាល់ជាមួយខ្ញុំហើយក៏ត្រូវរីថយនោះ ហើយចាប់ឲ្យគ្រួសារខ្ញុំជំទាស់ការរស់នៅរបស់ពូជៀនវិញនោះ ទោះបីជារឿងដកបទពិសោធន៍នេះពិបាកយ៉ាងណាក៏ដោយក៏ខ្ញុំត្រូវការពេលវេលាពិសោធន៍ដែរ ដរាបណាលោកធ្វើតាមអ្វីដែលលោកនិយាយខ្ញុំព្រមនឹងទទួលផលដែលនឹងត្រឡប់មកវិញខ្ញុំនឹងមិនព្រមឲ្យលោកតស៊ូម្នាក់ឯងទេបើលោកគិតបានល្អហើយពួកយើងចូលទៅលោកយាយប៉ាម៉ាក់លោកអ៊ំទី2នេះគឺវ៉ាងតុងគាត់យកកាដូមកឲ្យ នេះជាស្អីហ៊ានយករបស់ទាំងនេះចូលផ្ទះយើងមែនទេហឹមអង្គុយចុះឯងគិតថាខ្លួនឯងជាអ្នកណាយើងឲ្យឯងអង្គុយមែនទេអាអ្នកបើកឡានឯងនេះមានសិទ្ធិអីមកអង្គុយដែរនោះ គេគ្មានសិទ្ធិអង្គុយអញ្ចឹងខ្ញុំក៏មិនអង្គុយដែរ ឯងជាអ្នកនាងធំរបស់តកូលខាងមើលទៅថ្ងៃនេះឯងបានសម្រេចចិត្តហើយដែលនឹងព្រមលះបង់គ្រប់យ៉ាងទៅជាមួយអាក្មេងសុំទានម្នាក់នេះ លោកយាយ គេឈ្មោះវ៉ាងតុងជាមិត្តប្រុសរបស់ខ្ញុំ មិត្តប្រុសអីយើងព្រមទទួលស្គាល់វាហើយនៅតែបើអញត្រូវការឲ្យយើងទទួលស្គាល់វាវាក៏មិនមែនជារឿងពិបាកដែរលុះត្រាតែឯងលាឈប់ពីតំណែងគ្រប់តំណែងទាំងអស់លាឈប់ពីតំណែងយ៉ាងបានចំហកាត់ផ្ដាច់ទំនាក់ទំនងជាមួយតកូលឋានយើងបើឯងធ្វើមិនបានមិនបាច់មកនិយាយជាមួយយើងទេគឺមានតែម្យ៉ាងលើកលែងតែយើងស្លាប់ ខ្ញុំកាត់មកនៅតកូលថាងធំដឹងក្តីជាមួយតកូលថាងឲ្យខ្ញុំកាត់ផ្ដាច់ជាមួយតកូលថាងប្រកាសជាមិនអាចទៅរួចទេ ខាងសៀវឯងមិនពេញចិត្តនឹងបោះបង់របស់ដែលគ្មានប្រយោជន៍មួយនេះហើយក៏មិនគិតនឹងចាក់ចេញពីតកូលឋានឯងគិតថាយើងមិនអាចធ្វើបានអី ក្នុងកម្មវិធីគោលកំណត់របស់តកូលហាងខ្ញុំនឹងវ៉ាងតុងក៏ចាប់ដើមនៅកន្លែងសាធារណៈឲ្យដាក់លក្ខខណ្ឌរយៈពេល3ខែតែពេលនេះលោកយាយឲ្យខ្ញុំត្រឡប់ពាក្យសន្យាលោកយាយចង់ឲ្យគ្រប់គ្នានិយាយតាមតកូលថាងថាខុសពាក្យសន្យាអញ្ចឹងហ៎ ខាងសៀវ អញប្រើបាយកចង់បោកអ្នកណាទៀតអញប្រាប់ថាជារឿងរបស់ឯងជាមួយនឹងតកូលថាងមានពាក់ព័ន្ធអីនឹងគ្នាឥឡូវនេះការដាក់ភ្នាល់បានចាប់ផ្ដើមហើយលោកយាយខ្ញុំសង្ឃឹមថាលោកយាយនឹងឲ្យឱកាសខ្ញុំហើយឲ្យឱកាសវ៉ាងតុងផងដែរ ខាងសៀវបើឯងស្មោះត្រង់ដល់ថ្នាក់នឹងហេតុអីយកមិញបានជាឯងបញ្ចប់ការភ្ជាប់ពាក្យជាមួយនឹងត្រកូលឈិននេះប្រមាណកងហើយដែលត្រកូលឋានរបស់យើងត្រូវច្រានធ្លាក់ជ្រោះនោះ មែនហើយ មនុស្សរមិលគុណ នឹងក៏ព្រោះតែឈិនហើយណានដែរ បាត់មាត់បើមិនដោយសារឯងគ្មានកេរខ្មាស់មានរឿងស្អុយឈ្មោះជាមួយនឹងមនុស្សប្រុសអ្នកប្រុសឈិនគេនឹងប្រតិបត្តិចំពោះឯងបែបនេះបានយ៉ាងម៉េចទៅ ម្សិលមិញខ្ញុំមិនបានបាក់មាត់និយាយដោយសារតែខ្ញុំមិនចង់បំផ្លាញបរិយាកាសស្ងប់សុខតែពេលនេះខ្ញុំត្រូវការរឿងច្បាស់លាស់ ឯងឆាប់បិទមាត់ទៅ ឲ្យវានិយាយទៅយើងពិតជាចង់ដឹងណាស់ចេញពីមាត់ឯងនឹងនិយាយហេតុផលចេញឲ្យអស់ភ្លាមមក លោកម្ចាស់គ្រប់គ្នាខាងស៊ីជាមនុស្សដែលលោកចិញ្ចឹមតាំងពីតូចរហូតដល់ធំនាងជាមនុស្សបែបណាមិនដឹងទៀតទេអ្វីដែលអ្នកគ្រប់គ្នាបាននិយាយមិញនេះធ្វើឲ្យនាងខ្មាស់គេឬមួយក៏ធ្វើឲ្យអ្នកគ្រប់គ្នាបាក់មុខ ឯង ហើយកម្មវិធីជួបនាងម្សិលមិញហើយការបញ្ឈប់ការរៀបការរបស់នាងកាលពីម្សិលមិញមិនមែនឲ្យសារតែនាងឬក៏ខ្ញុំទេប៉ុន្តែដើម្បីតែមុខមាត់អ្នកគ្រប់គ្នាមិនចង់ឲ្យអ្នកគ្រប់គ្នាបាក់មុខនាងធ្វើដើម្បីអ្នកគ្រប់គ្នាប៉ុន្តែអ្នកគ្រប់គ្នាបានជាស្រីនាងហើយក៏បណ្ដេញនាងចេញពីត្រកូលខ្ញុំដឹងថាអ្នកគ្រប់គ្នាមើលមកខ្ញុំមិនល្អតែក៏ព្រោះតែខ្ញុំនិងខាងស៊ីវបានយល់ព្រមលក្ខខណ្ឌជាមួយនឹងគ្នារួចទៅហើយបីខែក្រោយរឿងគ្រប់យ៉ាងនឹងចប់សពគ្រប់ប៉ុន្តែមុនដល់ចំណុចនោះខ្ញុំមិនអនុញ្ញាតឲ្យនរណាម្នាក់ប៉ះពាល់នាងជាដាច់ខាត គួរឲ្យអស់សំណោចណាស់កូនចៅត្រកូលឋានត្រូវការអ្នកក្រៅដែលមិនចេះប្រមាថខ្លួនដូចជាឯងនេះ លោកនិយាយទៅមុនពេលនេះខ្ញុំមិនបានឆ្លងផុតពីលក្ខខណ្ឌអ្វីទាំងអស់របស់នាងតែពេលនេះនាងគឺជាមនុស្សស្រីរបស់ខ្ញុំតែពេលនេះនាងគឺជាមនុស្សស្រីរបស់ខ្ញុំ វ៉ាងតុងត្រកូលឋានរបស់យើងគ្មានថ្ងៃទទួលឯងទេ អាមនុស្សសម្រាមមុននឹងតកូលថាងព្រមទទួលឯងឯងបានត្រឹមតែជាក្មេងពីម្សិលមួយថ្ងៃប៉ុណ្ណោះអូយអូយនេះអញហ៊ានវាយយើងមែនទេហ៎ ហើយខ្ញុំហ៊ាននេះគឺជាការដាស់តឿនទោះបីជាតកូលឋានមានមោទនភាពមានអំណាចយ៉ាងណាក៏ដោយកុំធ្វើជាមនុស្សអាក្រក់នៃជាប្រេះប្រាអី ឯង អាគ្មានសម្រាមឯងហ៊ានខ្លាំងណាស់ហ៊ានធ្វើបាបមនុស្សរបស់ត្រកូលឋាន ខ្ញុំហើយណាខ្ញុំនៅចាក់ការហើយចុះគេជាស្អី បានហើយ បើសិនជាលោកស្រីចង់ពិសោធន៍ខ្ញុំតទៅទៀតនោះក៏សូមអញ្ជើញវិធីបែបនេះធ្វើដាក់អ្នកផ្សេងទៅបើធ្វើដាក់ខ្ញុំនាំតែខាត់ពេលវេលានិងខូចឈ្មោះដល់អ្នកគ្រប់គ្នាទេ ខាងសៀវបានឯងទៅរកអាប្រុសក្អិតកតុំបែបនេះសូម្បីតែជាក៏គ្មានពាក្យអីនឹងត្រូវនិយាយទៀតដែរពេលនេះយើងនឹងសួរឯងបើយាយមិនយល់ស្របជាមួយការដែលឯងទៅតាក់ទងជាមួយនឹងវ៉ាងតុងឯងនៅតែឌឺដាក់យើងទៀតទេ ខាងស៊ីវអញត្រូវគិតឲ្យល្អមុននឹងឆ្លើយណាលោកយាយរឿងផ្សេងខ្ញុំអាចនឹងស្ដាប់បង្គាប់លោកយាយប៉ុន្តែរឿងរៀបការជារឿងធំក្នុងជីវិតខ្ញុំខ្ញុំត្រូវការសម្រេចចិត្តដោយខ្លួនឯង ខាងសៀវបាននិយាយបែបនេះសំហើយតែជាចៅស្រីរបស់ត្រកូលឋានខ្ញុំនឹងមិនបដិសេធចំពោះវ៉ាងតុងមានអ្វីម្យ៉ាងពិតមែនប៉ុន្តែផ្លូវដែលចូលមកត្រកូលឋានរបស់ខ្ញុំនៅឆ្ងាយណាស់ហើយយើងក៏មិនព្រមឲ្យឯងដើរតាមផ្លូវចាស់របស់ម្ដាយឯងដែរវាជាភាពអាប់អន់ខ្លាំងណាស់របស់ត្រកូលឋានយើង លោកយាយត្រូវការអី មិនមែនឯងហើយនឹងវ៉ាងតុងខ្នោះគ្នារយៈពេល3ខែទេអញ្ចឹងយើងនឹងដាក់ភ្នាល់ជាមួយនឹងឯងដែរដរាបណាឯងអាចធ្វើបានយើងក៏មិនរារាំងសេរីភាពឯងទៀតដែរឯងហ៊ានទេ តើជាអ្វីទៅ ត្រកូលឋានរបស់យើងហើយមេការក្រុមនេះគ្រាខ្មៅលីវចុងជុងនៅមានចំនួន30លានដែលមិនអាចយកមកឯងត្រូវតែយកមកវិញឲ្យបានបើធ្វើបានយើងមិនញ៉ៃញ៉ៃរឿងឯកជនឯងទៀតទេឯងត្រូវចាំទុកមិនមែនយើងមិនពេញចិត្តវ៉ាងតុងទេតែដើម្បីខ្លួនឯងខាងសៀវបើឯងអាចយកចំនួនលុយនឹងមកបានឯងចង់ជ្រើសអ្នកណាទៅថ្ងៃអនាគតស្រេចលើឯងទេ បានខ្ញុំព្រមទទួល ឯងមិនចាំបាច់ប្រញាប់ទទួលពាក្យយើងទេរឿងនេះតកូលឋានរបស់យើងនឹងមិនបញ្ជូនជំនួយអ្វីទាំងអស់ឯងត្រូវពឹងខ្លួនឯងហើយប្រកាសណាស់បើឯងមានអារម្មណ៍ថាស្ដាយក្រោយឯងអាចត្រឡប់មកវិញបានគ្រប់ពេលយើងនឹងប្រគល់ឋានៈទាំងអស់ឲ្យតែឯងវិញតែរឿងរៀបការចាប់ពីថ្ងៃនឹងទៅឯងមិនអាចសម្រេចចិត្តខ្លួនឯងបានទេយើងនឹងឲ្យពេលឯង3នាទីគិតមើលទៅ មិនចាំបាច់ត្រូវគិតទេខ្ញុំទទួលពាក្យលោកយាយ ខាងសៀវនឹងជាក្រុមនេះគ្រាខ្មៅណាអ្នកដែលនៅក្រោយខ្នងលោកក្រោមទៅរបស់ក្រុមតុងហៃឯងដឹងទេថាជំរឿឯងនេះវាយ៉ាងម៉េច ខ្ញុំដឹងតែខ្ញុំមិនស្ដាយក្រោយទេ ឯងចង់ដូចជាងមែនទេមិនឃើញក្តាមឈុំមិនស្រក់ទឹកភ្នែក ខ្ញុំមិនដូចជាម៉ាក់ទេហើយវ៉ាងតុងក៏មិនដូចប៉ាដែរ ឯងមើលវាល្អណាស់មែនទេបានអញ្ចឹងពេលនេះយើងប្រាប់ឯងទៅថាមួយជីវិតនេះយើងមិនអាចឲ្យវាចូលមកនៅក្នុងត្រកូលឋានយើងបានទេឯងដឹងទេអញកំពុងធ្វើឲ្យកូនស្រីយើងបាត់បង់គ្រប់យ៉ាងហើយឯងនៅមានមុខមកឈរក្បែរនាងទៀតទេ អ្នកម៉ាក់ទុកចិត្តចុះសំថាឲ្យលុយប៉ុណ្ណឹងទោះបីជាត្រូវលើមនុស្សរាប់ម៉ឺននាក់ក៏ខ្ញុំធ្វើគ្រប់យ៉ាងដើម្បីនាងអេអាកំឡោះនេះដូចកាលពីខ្ញុំនៅកំឡោះអញ្ចឹង វ៉ាងតុងបោះបង់ពីផ្អែមល្ហែមឯងទៅយើងមិនត្រូវការទេ ខ្ញុំមិនបាននិយាយព្រេះប្រាស់ទេដូច្នេះហើយខ្ញុំត្រូវការឲ្យអ្នកស្រីជឿខ្ញុំខ្ញុំនឹងប្រើពេលវេលាពិសោធន៍ខ្លួនឯងដើម្បីឲ្យបានដឹងថានាងមិនបានជឿឬមនុស្សខុស វ៉ាងតុង ឯងជប់លៀមអាកំឡោះចង់ធ្វើស្អីហ្នឹងហ៎ ខ្ញុំកំពុងស្វែងរកអ្វីយ៉ាងណាលាវលាវយន្តជុងមែនទេ មានការរកឯងបើរកគាត់ធ្វើអី មកទាបំណុល ដូចទាបំណុលអីអាកំឡោះឯងទៅសួរមនុស្សក្រុងតុងហៃទៅមើលអ្នកណាហ៊ានមកទាបំណុលមេការរបស់យើងទៅ យើងនេះអីមកហើយ អ្នកកំឡោះយើងសុំណែនាំឯងឆាប់ចេញពីទីនេះឲ្យលឿនទៅបើមិនចឹងទេកំថាយើងមិនក្រែងចិត្ត គ្មានអ្វីត្រូវនិយាយទៀតទេមែនទេ នៅនិយាយទៀតមែនទេ អូយសុំទោសសុំទោសខ្ញុំមិនបានតាំងចិត្តទេសុំទោស អូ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 នសម្លាញ់ណាអូនពិតជាអេមែនទេនេះ បងជុងឡានស្ពតដែលខ្ញុំជួយចិត្តបងនឹងទិញឲ្យនៅពេលណា បងសម្លាញ់ចិត្តណាស់បងនឹងទិញអូនភ្លាមតបង ក៏ប្រាប់ អូរវល់មែនទេ ឯងនៅផ្នែកណាហេតុអីក៏មិនចេះគួរទ្វារវិញអាកំឡោះយើងកំពុងនិយាយជាមួយឯងមិនលឺទេអី ខ្ញុំបានឮថាឯងជាប់បំណុលត្រកូលខាងជាង30លានមកដល់ពេលនេះនៅមិនទាន់សងទេ អូហូការពិតមកទៀបបំណុលហ៎ហាមែនហើយការពិតយើងនៅមានបំណុលមួយដុំធំទៀតមិនទាន់បានសងប៉ុន្តែឯងមកបំផ្លាញអារម្មណ៍ល្អរបស់យើងថែមទាំងចង់ឲ្យយើងសងបំណុលទៀតឯងគិតថាយើងធ្វើតាមឯងហ៎ មានបំណុលត្រូវសំបំណុលរឿងអីដែលមិនអាចទៅរួចនោះ អាកអូនត្រូវឈាមក្តៅមកពីណាឯងពិតជាហ៊ានខ្លាំងណាស់មកដល់នេះគ្រាខ្មៅដើម្បីទាបបំណុលឯងគិតថាខ្លួនឯងមានប្រមាណជីវិតទៅយើងសូមណែនាំមុនពេលដែលយើងមានកំហឹងបញ្ញាប់ចេញទៅបើមិនអញ្ចឹងទេយើងនឹងចេញបញ្ជាចិញ្ច្រាំឯងដូចជាប្រហិតអញ្ចឹង មើលទៅគ្មានចិត្តចង់សងទេ អាកំឡោះគិតថាយើងលេងសើចមែនទេថ្ងៃនេះយើងសន្យាជាមួយឯងលុយនេះឯងមិនបានសំបីតែមួយសេន យើងក៏សន្យាដែរថាឯងត្រូវតែសងមិនឲ្យខ្វះមួយកាក់មួយសេនបើមិនចឹងទេឯងនឹងត្រូវលុបជង្គង់វល់យើង ឯងចង់ប្រាប់ឲ្យយើងលុតជង្គង់វឯងមែនទេយើងគឺជាលីងជន់ជុងធ្វើជាអ្នកលេងនៅក្នុងក្រុងតុងហៃ30ឆ្នាំហើយមិនធ្លាប់មានមនុស្សណាដែលអួតក្អេងក្អាងដូចជាឯងទេ ថ្ងៃនេះឯងនឹងបានជួប ហាគួរឲ្យចាប់អារម្មណ៍មែនចាប់អារម្មណ៍ពិតមែនមិញនេះឯងធ្វើឲ្យយើងសើចតែពីនេះយើងនឹងធ្វើឲ្យឯងបាក់ដៃមកខាង ថ្ងៃនេះចាត់ទុកថាជាកាដូទៅចុះប៉ុន្តែថ្ងៃក្រោយមិនស្រាលដូចពេលនេះទេ ឯងទៅងាប់ទៅ ឈប់ភ្លាមណាលោកចាំមិនថៃមិនអីទេ ខ្ញុំមិនអីទេខ្ញុំជាអ្នកធ្វើដាក់គេទៅវិញ អ្នក តា ឲ្យលោកមកទីនេះម្នាក់ឯងដើម្បីទាលុយ នាងគឺតុងហៃដែលមានហាសនាមខាងសៀដែលស្អាតបំផុតជួបគ្នាថ្ងៃនេះពិតជាមិនធម្មតាពិតមែន លោកអ៊ីវគេមិនយល់ពីច្បាប់ទម្លាប់ទេដោះលែងគេទៅបំណុលមួយនេះយើងមិនត្រូវការទៀតទេ ដោះលែងមែនទេនាងចង់លេងសើចហ៎នាងគិតថាកន្លែងនេះរីកខ្មៅនេះចង់ចូលក៏ចូលចង់ចេញក៏ចេញអញ្ចឹងអីហ៎ ខ្ញុំតាំងចិត្តនឹងមកសុំទោស សុំទោសខាងសៀវនាងគិតថាបានល្អទៅអាបារម្ភម្នាក់នេះមិនធ្វើឲ្យយើងឈឺខ្លាំងណាស់នាងគិតថាសុំទោសមួយម៉ាត់អាចនឹងចប់រឿងអញ្ចឹងមែនទេ លោកត្រូវការអី យើងចង់បានអី លើកលែងតែនាងព្រមមិននៅជាមួយនឹងយើងបើមិនអញ្ចឹងទេពួកនាងទាំងពីរនាក់មិនអាចឈានជើងចេញពីទីនេះបានទេលែងលែងយើងបើសិនជាឯងមិនលែងយើងនឹងហៅមនុស្សយើងមកពួកឯងនឹងងាប់ជាមិនខានទេលែងយើងលែង មិនអីទេសាហា ហ្វាង មក តុងហ្វាងតុងលោកលែងគេទៅ លែងគេមែនទេ ខាងសៀវនាងម្នាក់នឹងវាងទុំម្នាក់ទៀតល្អណាស់ពួកឯងហ៊ានមកក្អឹកក្ទមនៅកន្លែងនេះគ្រីខ្មៅរបស់យើងពួកឯងទាំងពីរនាក់កុំគិតថារួចខ្លួនណាសោះហាប់ចូលមក លោកលីវមុននឹងមកដល់ក្រុមនេះគ្រាខ្មៅខ្ញុំបានរាយការណ៍រឿងនេះទៅប៉ូលីសហើយលោកប្រកាសចិត្តមែនទេថានឹងធ្វើរឿងនេះ នាងគិតថានៅក្នុងក្រុងតុងហៃនេះមានអ្នកណាហ៊ានមករញ៉េរញ៉ៃជាមួយនឹងក្រុមនេះគ្រីខ្មៅរបស់យើងក៏ប៉ុន្តែយើងបានឮថាកុលាបដ៏ស្រស់ស្អាតដូចជានាងតែងតែមានចរិតឌឺខ្លាំងណាស់មិនដែលអន់ក្បាលឲ្យប្រុសណាទេសូម្បីតែអ្នកស្នងមរតកត្រកូលឈិនក៏ព្រមចាញ់ដែរថ្ងៃនេះយើងចង់សាកមើលថានាងពុះកញ្ជ្រោលដល់កម្រិតណាទៅថ្ងៃនេះយើងនឹងចាំមើលថានាងនឹងពុះកញ្ជ្រោលដល់កម្រិតណាអើយអាចចង់ធ្វើស្អី នាងចេញទៅសិនទៅស្ថានភាពពេលនេះវាមិនស័ក្តិសមនឹងនាងទេ ដល់អញ្ចឹងមិនអាចរួចទេអីកុំចិត្ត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  ចេញទៅ ខ្ញុំមិនទៅទេបើយើងទៅយើងទៅជាមួយគ្នា នាងទុកចិត្តចុះគេខកខ្លួនខ្ញុំមិនបានទេដោះលែងទៅ បានលែងវាទៅ ចាប់គេជាចំណាប់ខ្លាំងទៅតែមនុស្សរបស់គេមិនហ៊ានធ្វើបាបលោក អើយមិនមែនទេមិនមែនទេ ប្រញាប់ចេញទៅ លោកទុកចិត្តចឹងណាខ្ញុំនឹងត្រឡប់មកជួយលោកវិញខ្ញុំប្រកាសជាត្រឡប់មកជួយលោកមិនខាន អ្នកចិត្តជាចិត្តជាសិនទៅអើយអូយអើយឡើងឆាប់សម្រាប់វាទៅសម្រាប់វាទៅហេ លោកយាយលោកយាយខ្ញុំសុំវទៅជួយវាងតុងផងទៅ សុំវអីលក្ខខណ្ឌម្សិលមិញនេះឯងជាអ្នកទទួលយកចេញពីមាត់របស់ឯង គ្រួសារທາງយើងក៏មិនដែលហ៊ានទៅទាបបំណុលមួយនេះនេះវាគិតថាវាមានតម្លៃខ្ពស់ពេកហើយវាសមតែងាប់ តែលោកយាយធ្លាប់និយាយថាខ្ញុំអាចត្រឡប់មកវិញបានរហូត យើងធ្លាប់និយាយពិតមែនតែអ្វីដែលយើងសន្យាគឺឲ្យឋានៈទៅឯងទាំងអស់មិនបានរួមដោយការចូលទៅជួយអ្នកបាក់ឡានម្នាក់នឹងទេលុះត្រាតែឯងទៅវអ្នកប្រុសឈិន បានខ្ញុំយល់ហើយ បាទហេតុអីបានជាម៉ាក់មិននេះមិនព្រមទទួលនាងជឿ ឯងគិតថាការជួយនោះចេញពីដៃក្រុមនេះគ្រីខ្មៅវាមានដល់ថ្នាក់នឹងអីហើយម្យ៉ាងទៀតបើអ្នកបាក់ឡានម្នាក់នឹងងាប់អាចធ្វើឲ្យការគិតរបស់សៀវសៀវត្រឡប់មកវិញក៏ថាបាន ម៉ាក់វិធីខ្ចីដៃអ្នកសម្លាប់បែបនេះគឺពិតជាអស្ចារ្យមែនទែន នៅនាងហាំខ្ញុំអាចសុំវអ្នកនាងបានទេជួយវាងតុងផងឥឡូវគេនៅក្នុងក្រុមនេះគ្រីខ្មៅស្លាប់លោកចាំមិនគាត់ដឹងទេហេតុអីខ្ញុំត្រូវជួយនាងអ្នកនាងលោកវាងកំពុងជួបគ្រោះថ្នាក់ហេតុអីក៏អ្នកនាងមិនជួយគេបងប្រុសខ្ញុំជាតែហ៊ានលុបដាប់ពោះមកពីសិនជាងនាងគិតថានៅកន្លែងដូចជាក្រុមនេះខ្មៅគាត់ខ្លួនគេបានដែរអញ្ចឹងនាងកំពុងចង់សួរថាហេតុអីធ្វើជាមិនចាប់អារម្មណ៍មែនទេខ្ញុំគ្រាន់តែចង់ដឹងថានាងនឹងទៅសុំវឈិនហៅណានដែរទេសុំវឈិនហៅណាននេះតាមចរិតនាងហើយតាមចរិតរបស់ឈិនហៅណានក្រៅពីនេះនាងនឹងមានរឿងអីគេប្រកាសជាគិតការនេះមិនសំខាន់ទេតែខ្លះមើលយើងចង់ដឹងថានាងអាចធ្វើអីបានខ្លះដើម្បីបងប្រុសរបស់ខ្ញុំចា តែស្រីស្អាតនៅដែរទេតែស្រីស្អាតចង់តាណាដែរហ្នឹង តកលឈិន អូយឯងដឹងទេថាមេក្រុមនេះខ្មៅយើងគឺជាអ្នកណា យ៉ាងណា ចាំយើងនឹងឲ្យឯងភ្ញាក់ផ្អើលគឺជាចៅឈួនមេក្រុមរបស់យើងធ្លាប់បម្រើរាជការនៅឯទីជាងហើយមិនយូរប្រហែលទេពួកយើងនឹងបានទទួលបញ្ជាធ្វើជំនួសអធិរាជដ៏មានអំណាចទៅទិសខាងកើតអធិរាជទិសខាងកើតកំពុងតែឡើងដឹកនាំបើសិនគេដឹងថាឯងមកអុកក្រុមនេះខ្មៅឯងប្រកាសជាគ្មានតែកោះ ហឺចៅឈួនមែនទេហ៎ ចាំម៉េចខ្លាចហើយមែនទេស្គាល់ពាក្យថាខ្លាចហើយមែនទេឥឡូវនេះបើឯងលុតជង្គង់សុំទោសយើងពេលខ្លះយើងអាចនឹងទុកជីវិតឲ្យឯងក៏បាន បានទេទៅរកគេឥឡូវនេះប្រាប់ឲ្យគេមកឥឡូវនេះទៅប្រាប់ឲ្យគេមកឥឡូវនេះទៅ បានឯងហ៊ានខ្លាំងណាស់ចាំបន្តិចអាឡូមេក្រុមមានអាក្មេងម្នាក់មកអុកលុកកន្លែងយើងវាថែមទាំងប្រាប់ថាឲ្យហៅមេក្រុមមកទីនេះទៀតផងមិនហើយមិនហើយបាត់ដឹងហើយក៏ដឹងទៅអាក្មេងសម្រាមនេះជាឱកាសរបស់ឯងចុងក្រោយហើយបើមិនចឹងទេមេក្រុមរបស់យើងប្រកាសជាសម្លាប់ឯងដល់គ្មានដីកប់ជាមិនខានទេ លោអញចឹងបើចឹងយើងរងចាំនៅទីនេះណា មេក្រុមពួកគ្មានប្រយោជន៍ឆាប់ក្រោកឡើងមេក្រុមទីបំផុតលោកមកដល់ហើយគឺអាម្នាក់នោះហើយអាកំឡោះឯងហ៊ានសម្រុកចូលអាណាចក្ររបស់យើងគិតថាឯងជានរណាទៅអ្នកមេក្រុមមិនត្រឹមតែគេវាយខ្ញុំនោះទេមិនខ្វល់ជាមួយយើងមិនខ្វល់សំបីតែនេះគ្រីខ្មៅ យ៉ាងម៉េចចុះបំរុំចង់សងឲ្យមានមុខមួយថ្ងៃទៀត បាត់គាត់ទៅមេក្រុមផលិតផលរបស់គ្រួសារខាងនឹងគឺយើងបានពិនិត្យមានបញ្ហាតែទួចខ្ញុំគ្រាន់តែយកមកទុកហើយមិនទាន់បានសងវិញបណ្ដោះអាសន្នប៉ុណ្ណោះបែរជាក្មេងម្នាក់នេះវាទីឲ្យសងមួយរយៈនេះយើងបានធ្វើការឲ្យនៅប្រវាងជាជាគ្រប់គ្រងយ៉ាងណាដើម្បីកុំឲ្យមានរឿងឈួតនេះកើតមកមិននឹកស្មានថាពួកឯងធ្វើឲ្យអ្នកដទៃមើលងាយចៅឈួនបានអាយ៉ាមេក្រុមឃើញហើយបើឲ្យមនុស្សបែបនេះចាត់ការរឿងនេះបានតទៅអ្នកណាក៏អាចជន់ក្បាលនេះគ្រីខ្មៅបានបានអញ្ចឹងកិត្តិយសរបស់លោកទុកនៅណាទៅអាបងអូនណាមិនអញ្ចឹងឯងលុនមករកពួកយើងហើយលុតជង្គង់សុំទោសនៅនៅមុខមេក្រុមរបស់យើងពេលខ្លះមេក្រុមរបស់យើងអាចនឹងមានចិត្តមេត្តាដោះលែងជីវិតឯងបើមិនអញ្ចឹងទេឯងប្រកាសជា សួស្តី លោកបង ចៅឈួនមែនទេឯងមានអំណាចដល់ថ្នាក់នឹងផងមែនទេ ឯងពិតជាឆ្លើយពីហើយឯងហ៊ានហៅឈ្មោះមេក្រុមរបស់យើងហ៊ួនហ៊ួនឯងហៅឈ្មោះមេក្រុមយើងបានហើយព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ព្រះព្រះអង្គម្ចាស់លោកមេក្រុមមិនមែនមើលខុសទេដឹងមិនអាចរួចទេដែរវាជាព្រះអង្គម្ចាស់ឯងខ្វះភ្នែកមែនហ៊ានចូលជួយជាមួយព្រះអង្គអូវាទៅធ្វើតាមច្បាប់នេះគ្រីខ្មៅហើយត្រូវចាត់ការវាឆ្លៃខលលោកមេក្រុមខ្ញុំខុសហើយខ្ញុំមិនបានតាំងចិត្តមើលគេលោកវាងនោះទេអូវាចេញទៅលោកមេក្រុមលោកមេក្រុមកូនចៅខ្ញុំខ្វះភ្នែកពិតមែនសូមលើកលែងទោសឲ្យខ្ញុំផង អូមិនទេខ្ញុំមកទីនេះគ្រាន់តែមកទីបំណុលត្រកូលខាងតែប៉ុណ្ណោះទេដូច្នេះហើយឯងប្រហែលជាយល់ហើយមែនទេហ៎ នេះគឺជាលុយ60លាននៅសល់ប្រហែលទុកចិត្តគាត់ អូមិនបាច់ទេត្រូវសងប៉ុណ្ណាក៏សងប៉ុណ្ណឹងទៅឯងជួយរកថងអីសម្រាប់ដាក់ចូលឲ្យអស់ផងទៅណា បាទសូមក្រាបថ្វាយបង្គំលាព្រះអង្គម្ចាស់ អាអ្នកបាត់ឡើងម្នាក់នេះហ៊ានយកថងសម្រាមចូលមកបែបនេះអ្នកណាទៅដឹងថាខាងក្នុងជាសម្រាមឬជារបស់ស្អុយរលូនទៅ មួយដងនេះខ្ញុំយកមកឲ្យហា បញ្ញាប់ទៅបញ្ញាប់ទៅយកសម្រាមទៅចោលទៅអូហូនេះគឺលុយតាលុយលុយ លុយច្រើនណាស់ កុំមកអួតខ្លាំងពេកអីបើស៊ីស៊ីមិនបានទៅវល់លោកឈិនអញគិតថាអាចចេញពីក្រុមនេះខ្លាំងបានយ៉ាងសុវត្ថិភាពដែរទេកុំមកធ្វើខ្លួនឯងអួតនោះ ជីស៊ីត្រូវជិនហើយណាមែនទេតិច ហាងសៀវខ្ញុំមិននឹកស្មានថានាងមករកខ្ញុំលឿនបែបហ្នឹងទេតែការដែលនាងមករកខ្ញុំក៏ព្រោះតែអាប្រុសម្នាក់ហ្នឹងវាបានធ្វើឲ្យយើងមួម៉ៅខ្លាំងណាស់ ហើយលោកគិតចង់ធ្វើអី យកចូលមក ឆិនហើយណាំនេះលោកចង់មានន័យថាម៉េច ហាងសៀវមិនមែនរៀបចំសម្រាប់វាទេបើលេងជាមួយខ្ញុំមកគ្រាន់តែធ្វើឲ្យខ្ញុំពេញចិត្តយើងនឹងសុំអង្វរចៅជួយទុកជីវិតរបស់វាជួយវាមែនទេយើងមានតែចង់ចិញ្ច្រាំវាឲ្យមក ខ្ញុំអាចប្រគល់គ្រប់យ៉ាងឲ្យលោកបានហ៊ានរបស់ខ្ញុំទាំងអស់ វាហ៊ុនត្រកូលខាងរាប់លានឬក៏រាប់សិបលានខាងសៀពេលនេះខាងសៀវពេលនេះអ្វីដែលនាងមាននៅក្នុងដៃរបស់នាងមានតែម្យ៉ាងប៉ុណ្ណោះយល់ព្រមឬមិនយល់ព្រមនាងគួរតែសម្រេចចិត្តឲ្យបានលឿនទៅបើមិនចឹងទេមនុស្សរបស់ក្រុមនាគរីខ្មៅនឹងទាត់ធាក់ទៀតដល់ងាប់ឲ្យលឿន ខ្ញុំយល់ព្រម ល្អណាស់ចឹងឆាប់ដោះចេញទៅ ទីនេះហេ មែនហើយគឺទីនេះឆាប់ពាក់វាភ្លាម អ្នកនាងលោកវាងមកដល់ហើយត្រឡប់មកវិញមិនពាក់ព័ន្ធនឹងយើងទេឆាប់ទៅ ជប់លៀមនេះគឺជាតកោឈិនអ្នកក្រៅឆាប់ចេញទៅវិញលៀម ឈិនហៅណានឯងងាប់មែនទេនេះយ៉ាងម៉េចហើយនេះមិនអីទេមិនបាច់បារម្ភទេខ្ញុំនៅទីនេះគ្មាននរណាហ៊ានមកធ្វើស្អីនាងទៀតទេ វ៉ាងតុងមកដល់ពេលល្អណាស់យើងមិននឹកស្មានថាត្រូវមានរបស់លេងបន្តឥឡូវនេះឯងមកអង្គុយមើលយើងហើយនឹងនាងលេងឲ្យសប្បាយនៅទីនេះទៅ ឈិនហៅណានយើងទឿនអញជាចានដល់មកហើយថ្ងៃនេះយើងចាត់ការឯងឲ្យបាត់ពីលោក ចាត់ការយើងអញ្ចឹងឯងមើលឲ្យច្បាស់ទៅទីនេះគឺជាកន្លែងណានេះគឺជាត្រកូលឈិនយើងឲ្យឱកាសឯងម្ដងទៀតយកខោអាវរបស់ថងសៀយកមកឲ្យយើងដោះហើយឯងឈរនៅម្ខាងចាំមើលហេតុការណ៍ទាំងអស់នេះតើវានឹងល្អមើលប៉ុណ្ណា យើងទុកឱកាសឯងមានជីវិតបន្តទៀតដៃដែលឯងប៉ះខាងសៀវឯងបាត់ខ្លួនឯង វ៉ាងតុងពួកយើងត្រឡប់ទៅវិញទៅក៏មានរឿងជាមួយគេអី ទៅណាចង់ទៅណាថងសៀវនេះមិនចាំអ្វីដែលយើងនិយាយជាមួយនាងមុននេះទេត្រកូលថងហើយនឹងវាត្រូវតែងាប់ត្រកត់ណាស់មុនពេលដែលវាងាប់យើងនឹងសប្បាយជាមួយនាងឲ្យឆ្អែតបន្ទាប់មកយើងនឹងបំផ្លាញនាង បើឯងចង់ងាប់ទៅហើយមិនអីទេយើងនឹងជួយឯងទៅដល់ខ្លួនឯង វ៉ាងតុងត្រកូលឈិននៅខាងក្រៅ100នាក់ទៀតលេងជិះទៅចាប់លេងយើងភ្លាម ឯងគម្រាមយើងមែនទេ ហើយវាចាំអី ឯងគម្រាមយើងហ៎ឯងគម្រាមយើងមែនទេយើងនឹងធ្វើឯងដឹងថាការដែលឯងគម្រាមយើងឯងនឹងបានផលចំណេញ បើឯងមិនធ្វើជាស្លាប់យើងនឹងបំផ្លាញនាងជាចំណិតចំណិត រកកន្លែងងាប់ងាប់ទៅងាប់ទៅ វ៉ាងតុងវ៉ាងតុងលោកធ្វើអីនឹងសម្រាប់គេមែនទេលោកបំផ្លាញខ្លួនឯងព្រោះតែមនុស្សដូចគេមានតម្លៃដែរមែនទេបើមានរឿងអីកើតឡើងជាមួយនឹងលោកខ្ញុំនឹងប្រាប់គ្រួសារលោកចឹងមិនទៅហើយខ្ញុំអាចមានជីវិតសុខសប្បាយបានដែរហីវ៉ាងតុង ខ្ញុំសុំទោសខ្ញុំគ្រាន់តែមិនអាចទប់អារម្មណ៍ខ្លួនឯងបាន មិនបាច់ប៉ះខ្ញុំទេមិនមែនលោកមានអំណាចខ្លាំងណាស់ទេមែនទេឥឡូវនេះលោកសម្រាប់គេទៅដោយសាររឿងនេះធ្វើឲ្យលោកជាប់គុកកុំសង្ឃឹមថាខ្ញុំរងចាំលោកណាកុំមកប៉ះខ្ញុំ ចាំខ្ញុំសិនណាណាឈិនហើយណាថ្ងៃនេះយើងទុកជីវិតឲ្យឯងឯងត្រូវចាំទុកឯងចាំណាបើសិនជាឯងនៅតែប្រាប់ពីខាងសៀវបែបនេះទៀតយើងនឹងសម្រាប់ឯង សម្រាប់យើងយើងប្រាប់ឲ្យទៅចុះថ្ងៃនេះឯងមិនអាចចេញពីមាត់ទ្វារត្រកូលឈិនបានទេ អញ្ចឹងមែនទេ នេះគឺជាភូមិគ្រឹះគ្រួសារឈិនតរាប់ណាស់យើងចេញបញ្ជាក្មេងពីររាប់រយនាក់នឹងចេញមកចាត់ការឯងលើកមុនអ្នកនាងហាន់ការពារឯងឯងអាចរួចជីវិតបានម្ដងតែលើកនេះមានអ្នកណាអាចជួយឯងបានទៀតទេ អញ្ចឹងឯងតាមមើលទៅ ឯងចង់រកកន្លែងងាប់យើងនឹងជូនតាមសំណាក់ឯងអរគ្នាអរគ្នាធ្វើឲ្យពួកគេ ឯងគិតថាយើងចូលមកបានចាំម៉េចគិតថាមានមនុស្សអត់ជឿឲ្យយើងចូលមែនទេតោះជាងទៅឈិនហៅណានត្រូវចាំទុកណានឹងគ្មានលើកក្រោយទៀតទេ វ៉ាងតុង ហឹម លោកមិនមានអីនិយាយជាមួយខ្ញុំទេមែនទេ និយាយពីអ្វីទៅ អំបាញ់មិញលោកជួយខ្ញុំតែខ្ញុំមិនមានសុំអីទៅពីអរគុណថែមទាំងសុំឲ្យលោកដោះលែងឆាន់ហើយណានទីលោកមិនគិតថាវាមិនសមហេតុផលទេ ខ្ញុំដឹងថានាងបារម្ភពីខ្ញុំហើយទម្លាប់របស់នាងតែងតែនិយាយបែបនេះមិនអីទេខ្ញុំយល់ណា ហើយចង់លោកមិនមានអ្វីអធិប្បាយឲ្យខ្ញុំស្ដាប់ទេ អធិប្បាយអ្វីទៅ លោករួចខ្លួនពីដៃចៅឈួនបានយ៉ាងម៉េច អូអូអ្នកអ្នកចៅឈួនម្នាក់នេះការពិតទៅក៏មិនអាក្រក់ប្រហែលដែរគ្រាន់តែជាមនុស្សនៅក្រោមបញ្ជាគេចូលចិត្តស្អេងក្អាងនៅពេលដែលគេដឹងរឿងរបស់ពួកយើងគេក៏ដោះលែងខ្ញុំហើយក៏ព្រមសងបំណុល វ៉ាងតុងលោកគិតថាខ្ញុំជាក្មេង3ឆ្នាំដែលស្រួលនឹងកុហកមែនទេ មិនមែនជារឿងសំខាន់អីទេ អ្នកនាងហានលោកដែរជួយលោកមែនទេ វាអាចត្រូវបានយ៉ាងម៉េចទៅមិនមែនទេ មិនខ្លាចទេដែលខ្ញុំសុំឲ្យនាងជួយតែនាងមិនព្រមជួយវ៉ាងតុងខ្ញុំសុំដាក់ទឿនលោកបើលោកចង់នៅជាមួយខ្ញុំពិតមែនចាប់ពីពេលនេះទៅហាមទៅសុំជំនួយពីនាងដាច់ខាតលោកជាមនុស្សប្រុសណាតែពូនក្រុមសម្ពត់មនុស្សស្រីមិនបានទេហើយម្យ៉ាងទៀតលោកជាមនុស្សប្រុសរបស់ខ្ញុំលោកទៅសុំជំនួយពីអ្នកផ្សេងបានយ៉ាងម៉េច ប្រច័នមែនទេនេះប្រច័នពិតមែនទេ លោកជាអ្នកណាហេតុអីខ្ញុំត្រូវប្រចាំនោះត្រឡប់ទៅផ្ទះ OK ក៏បានត្រឡប់ទៅផ្ទះ ឯងកំពុងតែប្រាប់ថាយេអឺមានអ្នកថ្មីហើយមែនទេបានវាឈ្មោះវ៉ាងតុងព័ត៌មានបន្ថែមទៀតវាគ្រាន់តែជាអ្នកបើកឡានមិនត្រឹមតែអាចរួចខ្លួនពីក្រុមនាគរិខ្មៅបានវាថែមទាំងបានការគ្រប់គ្រងពីអ្នកនាងថ្ងៃខួបកំណើតនឹងគឺបញ្ជាក់ពីតំណែងតំណងរបស់ពួកគេហើយហេតុនេះបានជាឯងមិនសម្លាប់វាសំទុកផងលោកវាជាអតីតទាហានវាមានសមត្ថភាពក្នុងការតស៊ូវាមានសមត្ថភាពតើវាមានសមត្ថភាពប៉ុណ្ណាទៀតវាតែម្នាក់អាចសម្រុកចូលគ្រួសារឈិនដោយកម្លាំងគ្មានអ្នកណាអាចរារាំងវាបាននោះទេស៊ីនទៅឯក្រុងតុងហៃយើងមិនត្រូវការឲ្យពិធីរៀបការរបស់យើងជាមួយនឹងគេមានការប្លន់អ្វីកើតឡើងបាទលោករស់ទុកចិត្តចោដោយកម្លាំងអធិរាជតស៊ូនៅក្រុងតុងហៃគ្មានអ្នកណាអាចយកឈ្នះបាននោះទេអធិរាជគឺជាមនុស្សដែលអស្ចារ្យបន្ទាប់ពីទេពសង្គ្រាមអ្នកតស៊ូដ៏ខ្លាំងបំផុតម្ដងនេះឯងប្រកាសជាងាប់មិនខានទេ អ្នកនាងបានដំណឹងពីទីក្រុងហើយលោកលីងបានចាប់ដើមហើយទៅផ្ទះតកូលថាងអ្នកនាងខ្ញុំដឹងថាលោកវ៉ាងសំខាន់ជាមួយអ្នកនាងខ្លាំងណាស់តែបានអ្នកនាងទៅពេលនេះដូចជាអ្នកនាងកំពុងតែប្រាប់លោកលីងពីចម្ងាយពីរឿងនេះអញ្ចឹងរឿងនេះជាការពិតស្រាប់ហើយលើលោកនេះក្រៅពីបងប្រុសខ្ញុំខ្ញុំនឹងរៀបការជាមួយអ្នកណាទាំងអស់ក៏ប៉ុន្តែមិនបាននិយាយទៀតទេខ្ញុំត្រូវទៅឲ្យបានអ្នកនាងអ្នកនាងនៅផ្ទះតកូលហាន់លំបាកណាស់ទៅហើយឥឡូវនេះតកូលលីងឆ្លៀតចូលឱកាសនេះវៃឆ្មក់អ្នកនាងទៀតផ្លូវអ្នកនាងកាត់តែលំបាក100ដង1000ដងហើយខ្ញុំដឹងច្បាស់ណាស់តែនាងគិតថាការដែលខ្ញុំអាចឈរជើងនៅតកូលហាន់បានព្រោះតែសាច់ឈាមមែនទេអ្នកនាងមានកម្រងហើយហ៎អ្នកដែលបាត់ទៅរយៈពេល3ខែហើយអាចតាំងតាំងធ្វើជាម្ចាស់ដឹកនាំក្រុងពើជាងហើយថែមទាំងចាត់កម្មវិធីទទួលស្វាគមន៍នៅក្រុងតុងហៃនេះជាឱកាសរបស់ខ្ញុំ វ៉ាងតុងឯងធ្វើបានមកប្រឈិញណី មែនហើយ ឯងនេះពិតមែនហើយរឿងដែលសំខាន់ឯងធ្វើមិនបានសម្រេចសូម្បីតែមួយតែរឿងសាងបញ្ហានេះឯងធ្វើបានល្អខ្លាំងណាស់នេះជាអ្វីដែលឯងប្រាប់ថានឹងពិសោធន៍ឲ្យយើងឃើញមែនទេរឿងនេះមិនតាក់ទងនឹងគេទេឯងបាច់មកការពារទេយើងដឹងថាឯងមិនមែនជាមនុស្សដែលគ្មានហេតុផលប៉ុន្តែមនុស្សបែបនេះទាំងឆ្លើយតែគ្មានការសិក្សាមានតែយកកម្លាំងមកដោះស្រាយបញ្ហាពេលហ្នឹងយើងធ្លាប់ប្រាប់ឯងហើយថាវាមិនស័ក្តិសមនឹងឯងហើយពេលនេះយ៉ាងម៉េចលើកមុនការដែលបង្ករឿងជាមួយនឹងឈិនហៅណានក៏នឹងមិនទាន់ដោះស្រាយបាននៅឡើយទេនឹងមកសាងបញ្ហាថ្មីទៀតកូនស្រីឯងគិតតាមប្រុសម្នាក់នេះពិតមែនទេអ្នកដែលបំផ្លាញក្តីសុខអស់មួយជីវិតរបស់ឯងនោះហ่าឯងគិតថាសមទេ ម៉ាក់លើកមុនដែលមានរឿងបើមិនមែនវ៉ាងតុងជាអ្នកជួយខ្ញុំខ្ញុំប្រហែលត្រូវហៅណានចន់ឈ្លីកិត្តិយសបាន នឹង ហើយ មិនមែនដោយសារតែមនុស្សគ្មានសមត្ថភាពទេអីបើពេលហ្នឹងឯងនៅជាមួយនឹងឈិនហៅណានពេលនេះឯងត្រូវសុំជំនួយពីអ្នកដទៃដែរទេ ទោះបីម៉ាក់មើលតែគេជាមនុស្សយ៉ាងម៉េចក៏ដោយពេលនេះគេជាអ្នកយកលុយពីក្រុមអ្នកក្រិចខ្មៅបានមិនអញ្ចឹងហ៎ បានបានបានយើងមិនប្រកែកជាមួយឯងទេយើងគ្រាន់តែចង់ដឹងថាបញ្ហាលើកនេះវានឹងកែប្រែយ៉ាងម៉េច ម៉ាក់មិនចាំបាច់បារម្ភទេដរាបណាឈិនហើយណាមិនតន់ចង់ស្លាប់ខ្ញុំធានាថាគេមិនហ៊ានមករករឿងតកូល ឯង ខាងគេទេ នៅមុខមកនិយាយគេខាងទៀត ទាំងតកូលខាងកំពុងត្រូវពួកឯងបំផ្លាញហើយ ម៉ាក់ម៉ាក់នេះ ម្សិលមិញវាវាយធ្វើបាបអ្នកប្រឈិនឯងមិនដឹងទេខ្ញុំដឹងហើយឯងដឹងពេលនេះអ្នកប្រឈិនបានចេញបញ្ជាឲ្យមនុស្សទាំងក្រុងតង់ហៃមិនឲ្យធ្វើអាជីវកម្មជាមួយតកូលខាងយើងទេចាប់ពីថ្ងៃនេះតទៅនឹងគ្មានការបញ្ជាទិញដូរអីទៀតទេជាមួយនឹងតកូលខាងយើង ខាងស៊ុយជឺឯងមើលកូនឯងចិញ្ចឹមទៅហើយចុះឯងខាងសៀវត្រកូលសៀវចិញ្ចឹមឯងមើលថែឯងបានល្អឯងមិនសងគុណបែរជារុញច្រានត្រកូលសៀវឲ្យចូលទៅក្នុងជ្រក់ទៅវិញ ម៉ាក់ទោះបីតកូលឈិនមានអំណាចខ្លាំងពិតមែនតែបើគេរួមតកូលធំធំទាំងក្រុងតង់ហៃហើយបញ្ឈប់អាជីវកម្មរបស់យើងមកធ្វើបាបពួកយើងបែបនេះឯងមិនចាប់អារម្មណ៍នឹងរឿងយើងអីមិនមែនចឹងទេ ពុតធួឲ្យម៉ាក់នៅនិយាយច្រើនជាមួយពួកគេធ្វើស្អីទៀតត្រកូលលីងបានមកដល់តង់ហៃហើយរឿងដែលសំខាន់បំផុតនោះត្រូវតែប្រញាប់យកមេបញ្ហាពីរអ្នកនេះទៅសុំទោសគេភ្លាមទៅ តកូលលីងពីសាន់ជីងរឿងនេះទៅតាក់ទងនឹងតកូលលីងបានយ៉ាងម៉េច ព្រោះអ្នកដែលនៅក្រៅក្នុងតកូលឈិនគឺតកូលលីងមកពីសាន់ជីងខាងសៀវបើឯងអ្នកចង់ធ្វើដើម្បីតកូលរបស់យើងឯងគួរតែធ្វើឲ្យវាឆាប់ស្លាប់ទៅដើម្បីទទួលនឹងកំហុសរបស់វា មែនហើយបើយើងអាចរងាប់អារម្មណ៍ខឹងរបស់លោកឈិនបានពួកយើងនឹងត្រកូលខាងទើបអាចរួចជីវិតបាន បាន ម៉ាក់ តុងពេលនេះឯងពេញចិត្តហើយនៅឯងសប្បាយចិត្តទេមិនត្រឹមតែបំផ្លាញជីវិតយើងហើយនឹងកូនស្រីទេតែជីវិតនាងក៏ត្រូវឯងយកមកបំផ្លាញដែរ រឿងនេះខ្ញុំជាអ្នកធ្វើខ្ញុំជាអ្នកទទួលមិនថាឈិនហាណានឬមកពីតកូលលីងពីសានពីស្អីទេបើសិនជាគេហ៊ានខ្ញុំនឹងមិនដោះលែងឲ្យគេមានជីវិតត្រឡប់ទៅវិញទេ ល្អនេះឯងពិតជាអស្ចារ្យខ្លាំងណាស់វ៉ាងតុងអញ្ចឹងថ្ងៃនេះឯងគិតឲ្យបានល្អទៅថាគួរស្លាប់បែបណា ឈិនហើយណានឯងនេះពិតជាមិនចាំមែននៅហ៊ានមករករឿងទៀតទៀតមែនទេយើងធ្លាប់ប្រាប់ឯងហើយថាមិនមានពេលក្រោយទៀតទេ ឯងទៅវិញទេដែលគ្មានលើកក្រោយទៀត យ៉ាងម៉េចអាចធ្វើអីទៀត វ៉ាងតុងយើងដឹងថាឯងពូកែខ្លាំងណាស់បន្តិចទៀតអ៊ំស៊ីនមកពីត្រកូលលីងកំពុងតែមកជិតដល់ហើយក្រោយពេលដែលមកដល់ឯងគួរតែធ្វើជាក្មេងល្អស្ដាប់បង្គាប់យើងតាមសម្រួលទៅ អ៊ំស៊ីនមែនទេគេពូកែខ្លាំងណាស់មែនទេ ឬមួយគេជាមនុស្សដែលតស៊ូជាមួយនឹងមនុស្សរាប់ពាន់បានហើយរហស្សនាមសម្រាប់មនុស្សមិនប្រព្រឹត្តលីងវ៉ាងស៊ីនមែនហើយគេជាលីងវ៉ាងស៊ីនគេគឺជាម្នាក់ដែលមានឈ្មោះថាសម្រាប់មិនរើសមុខគ្រប់កន្លែងដែលគេរស់នៅគឺពោពេញទៅដោយឈាម សម្រាប់មនុស្សរាប់ម៉ឺននាក់ពិតជាគួរឲ្យខ្លាចមែន ណាបងអូនសង្ឃឹមថាឯងនឹងសោចនៅពេលដែលគេមកដល់អូស៊ីនគឺជាទេពសង្គ្រាមដែលគ្មានដៃគូតស៊ូមានគេឈ្មោះខ្លាំងណាស់ក្នុងឋានៈស្ដេចសង្គ្រាមមនុស្សទាំងអស់នៅតុងហៃមានអ្នកណាអាចប្រៀបបានទេ ឈិនហាណានយើងមិនបោះថាថ្ងៃនេះជាស្ដេចសង្គ្រាមម្នាក់ណាឬក៏ឆ្កែមួយក្បាលណាទេយើងដឹងត្រឹមតែម្យ៉ាងគត់ថ្ងៃនេះជាថ្ងៃងាប់របស់ឯង អើម្នាក់ណាហ៊ានយកជីវិតនៅមុខលីនវ៉ាងស៊ីនលោកស៊ីនលោកមកដល់ហើយតើមុននេះអ្នកណាជាអ្នកនិយាយ គឺខ្ញុំ និយាយមិនចូលត្រចៀកមេតូចខំដាដល់ងាប់ទៅយើងនឹងឲ្យឯងងាប់ដោយស្ងប់ចិត្ត ងាប់យ៉ាងស្ងប់មែនទេឯងគិតថាខ្លួនឯងជាអ្នកណាទៅ យើងប្រហែលជាលាក់ខ្លួនយូរហើយទើបបានជាឯងហ៊ាននិយាយនៅមុខយើងបែបនេះមើលទៅថ្ងៃនេះក៏ជាមានការបង្ហូរជាមិនខាននោះទេអំស៊ីនអាម្នាក់នឹងហើយជាបាងទុំគឺឯងមែនទេមិនបាច់បារម្ភទេថ្ងៃនេះវាប្រកាសជាងាប់មិនខាន ឆិនហើយណានលោកត្រូវការសម្រាប់គ្នាពិតមែនទេ សម្រាប់គ្នាអញ្ចឹងមែនទេឥឡូវនេះទាំងក្រុងតុងហៃគ្រប់គ្នាដឹងថាចិនហៅណានត្រូវអាអ្នកបាក់ឡានចុចចុចធ្វើបានបើថ្ងៃនេះយើងមិនសម្រាប់វានាងចង់ឲ្យយើងនៅតុងហៃយ៉ាងម៉េច ឆិនហើយណានខ្ញុំទទួលខុសត្រូវតែម្នាក់ឯង ខាងសៀវ កុំអីវាគ្មានប្រយោជន៍ទេថ្ងៃនេះបើយើងមិនសម្រាប់វាហើយនឹងសម្រាប់គ្រួសាររបស់នាងទាំងមូលចំណែកនាងនឹងខ្លាចជារបស់លេងរបស់យើង ឈិនហាណានតាចាំម្នាក់នេះគឺជាសន្លឹកពីចុងក្រោយរបស់យើងយើងសូមដាស់តឿនឯងត្រៀមខ្លួនទទួលផលត្រឡប់មកវិញផងពីព្រោះថាវាមិនអាចជួយឯងបានទេ ទេក្អល់ល្អណាស់បើឯងស្គាល់ឈ្មោះយើងឯងប្រកាសជាលុតជង្គង់សុំជីវិតយើងមិនខាន យើងដឹងហើយជាឃាតករសម្រាប់មនុស្សរាប់ម៉ឺននាក់ ឯងដឹងហើយមិនក៏មិនលុតជង្គង់សុំជីវិតយើងពេលខ្លះយើងក៏អាចទុកជីវិតឲ្យឯងក៏បាន យើងថាឯងក៏ចាញ់ហើយកុំថាយើងមិនគ្រប់អសោះណាឥឡូវផ្ដាច់ជីវរបស់ខ្លួនឯងហើយចាក់ទីពីទីនេះតាមផ្ដាច់ជាមួយនឹងឈិនហាណានបើសិនជាធ្វើតាមនឹងមានជីវិត5ឆ្នាំទៀត ល្អល្អឯងពិតជាប្រទល់ខ្លាំងណាស់ ស្ដេចស្ដេចសង្គ្រាមមែនទេ ចប់ហើយពេលនេះចប់ហើយពួកយើងប្រកាសជាចប់ហើយអាបងអូនយើងបង្ហាញភាពអស្ចារ្យរបស់យើងហើយហេតុអីក៏មិនលុតជង្គង់ទៀត អ្វីឯងមានតែប៉ុណ្្នឹងទេអ្នកលុតជង្គង់នោះគឺជាឯងអ្នកដែលលុតជង្គង់នោះគឺជាឯង បើជាពួតក្អេងក្អាងណាស់យើងមានជីវិតរាប់សិបឆ្នាំមកហើយមិនដែលឃើញអ្នកណាហ៊ានប្រហុនដាក់យើងបាននឹងទេ ឥឡូវនេះឯងឃើញហើយតា អេអានេះបើកឡានឯងនេះឆាប់បិទមាត់ទៅបើឯងចង់ងាប់ទៅងាប់ឯណាឲ្យឆ្ងាយទៅកុំបាច់យកតកូលខាងយើងទៅពាក់ព័ន្ធជាមួយអ្នកប្រឈិនរឿងទាំងអស់នេះមិនពាក់ព័ន្ធនឹងតកូលខាងខ្ញុំទេសូមមេត្តាផងចោះព្រមដោះលែងពួកយើងទៅឲ្យតែលោកព្រមដោះលែងតកូលយើងអ្វីដែលលោកត្រូវការយើងនឹងព្រមធ្វើតាមលោកទាំងអស់ណា អ្នកប្រជិនលោកដោះលែងគ្រួសាររបស់ពួកខ្ញុំទៅចំណែកអាអ្នកបើកឡានហើយនឹងខាងសៀវចង់សម្លាប់ឬក៏ចង់ធ្វើយ៉ាងម៉េចក៏ស្រេចទៅលោកយើងនឹងបំបាក់ឆ្អឹងឯងម្ដងមួយម្ដងមួយឲ្យទាល់តែអស់បានទុំ ឯងនៅសើចបានទៀតដែរទេកុំថាយើងមិនផ្ដល់ឱកាសឲ្យឯងឲ្យសោះមិនមែនឯងទេដែលប៉ះពាល់មនុស្សស្រីរបស់យើងឯងមិនគិតខ្លះទេថានេះជាចំណុចខ្សោយឥឡូវនេះយើងផ្ដល់ឱកាសឯងម្ដងទៀតឆាប្រជុំនាងមកឲ្យយើងដល់ខោអាវនាងចេញឲ្យអស់សោះតែខ្លួនទៅទេដូច្នេះហើយយើងនឹងសុំអង្វរអ៊ំឈិនដើម្បីកុំឲ្យសម្លាប់ឯងវេទនាពេក ឯងពិតជាចង់ងាប់ពិតមែនហើយ នេះឯងគម្រាមយើងមែនទេអ៊ំស៊ីននៅទីនេះហើយតើឯងអាចធ្វើស្អីយើងបាន មើលតែឯងពិតជាជឿជាក់ខ្លាំងណាស់ថាវាអាចការពារឯងបាននោះ ឯងមិនជឿមែនទេបើអញ្ចឹងសាកមើលទៅតើអ្នកដែលត្រូវងាប់គឺជាយើងឬក៏ឯងហើយនឹងត្រកូលខាងទៅ វ៉ាងទុំឆិនហៅណានខ្ញុំនឹងធ្វើតាមអ្វីដែលលោកសុំដោះលែងត្រកូលខាងទៅបានទេ វាសាច់ទៅលើអាកប្បកិរិយារបស់នាងឈប់សិនយើងចង់មានន័យថាឲ្យវាជួយដោះឲ្យនាង ឈិនហៅណានតាមមើលទៅឯងពិតជាមិនចង់មានជីវិតតទៅទៀតទេ ចូលមកមកសម្រាប់យើងមក បើសិនជាឯងត្រូវការបែបហ្នឹងបើសិនជាឯងត្រូវការបែបហ្នឹង វ៉ាងទុំ បានតុងគាត់ថាយើងខ្លាចឯងមែនទេយើងប្រាប់ឯងចោះឈប់គម្រាមយើងទៅឯងមិនហ៊ានចាត់ការយើងនោះទេ មិនហ៊ានមែនទេ ឯងមានតែពីរយ៉ាងទេដែលអាចពឹងពាក់បានមួយគឺថ្វីដៃពីរគឺការការពារពីអ្នកនាងហាន់តែកុំភ្លេចណានៅនៅមុខឯងយើងមានអ៊ំស៊ីននៅទីនេះគឺជាត្រកូលលីងក្រុងសានជីងដល់ទៅស្ដេចសង្គ្រាមដែលមានគេឈ្មោះទូទាំងផែនដីជាបុគ្គលដែលពិបាករងការសម្លាប់ឯងវាដូចជាការញែកស្រមោចមួយអញ្ចឹងចំណែកអ្នកនាងហាន់យើងសុំទឿនឯងទៅចោះកុំសង្ឃឹមឲ្យសោះនាងកុំគិតថាត្រកូលហាន់អាចការពារគ្រួសារខាងនេះឲ្យសោះពួកឯងចូលសពទៅថ្ងៃនេះនាងមិនហ៊ានចេញមុខមកទេព្រោះឋានៈរបស់នាងជាគូដណ្ដឹងរបស់លោកលីង វ៉ាងតុងពេលនេះសន្លឹកវាចុងក្រោយឯងជាបើកហើយទោះបីជាឯងមានភាពក្លាហាន8ដងទៀតក៏ឯងមិនហ៊ានចាត់ការយើងដែរ ឥឡូវនេះនៅតែថាយើងមិនហ៊ានចាត់ការឯងទៀតទេ យើងទឿនឯងហើយបើមិនចឹងទេយើងនឹងឲ្យអ៊ំស៊ីនស្លាប់តកូឋានល្បីទូទាំងដែនដីហើយឯងនឹងងាប់យ៉ាងវេទនាលែងគេទៅយើងទឿនឯងបើមិនចឹងទេយើងនឹងធ្វើឲ្យឯងស្ដាយក្រោយដែលបានកើតនៅលើផែនដីនេះ យើងចាំមើលថាឯងនឹងធ្វើឲ្យយើងខូចចិត្តបានយ៉ាងម៉េច ពួកកែពុតខ្លាំងណាស់អាគ្មានឈួត នឹងមិនប្រញាប់លេងឲ្យប្រឈិនទៀតទេអានេះបាក់ឡានថប់ទៀតអញគិតចង់ធ្វើអីអញចង់បំផ្លាញតកូលខាងយើងអី ឯងចង់ឲ្យគ្រួសារខាងយើងស្លាប់ទាំងអស់តែមែនដែរទេ អត់នឹកសៀវសៀវបញ្ញាប់ហាមបានទុំឲ្យគេព្រមអោនក្បាលដើម្បីមានជីវិតបន្តវាល្អជាងការស្លាប់ដែរណោះ ឥឡូវនេះយើងឲ្យឱកាសឯង3វិនាទីដើម្បីសម្រេចចិត្តថាដោះលែងទេឬក៏ស្លាប់ មិនបាច់ឲ្យពេល3វិនាទីក៏បានឥឡូវនេះឯងសាកមើលទៅ អាក្មេងមិនស្គាល់សេចក្តីស្លាប់ឯងមានសិទ្ធិអីដែលមកជួយញងយើងនោះលែងទៅឯងនៅមានឱកាសសុខជីវិត មិនចាំបាច់ទេ ឯងប្រហែលជាដឹងថាឯងត្រូវងាប់ទើបឯងអូយើងមកងាប់ជាមួយយើងប្រាប់ឯងទៅយកអុកស៊ីននៅទីនេះឯងមិនដែលយើងគឺនឹងធ្វើឲ្យមនុស្សត្រកូលថានឹងឯងធ្លាក់ដល់រស់ នេះឯងនៅតែគិតថាវាអាចជួយអញបានពិតមែនទេ ឯងចាំមានន័យថាម៉េចស្ដេចសង្គ្រាមនៅនៅមុខមិនអាចជួយគេបានតើមែនដែរទេ បើមិនជឿក៏សាកមើលទៅយើងក៏ចង់ឃើញដូចគ្នាថាឯងជួយវាបានយ៉ាងម៉េចថាជួយវាបានយ៉ាងម៉េចហ៎ អុកស៊ីនសម្លាប់វាចោលទៅ មើលទៅដូចជាវាទុកចិត្តខ្លាំងណាស់ក៏ឡងដែរយើងក៏ចង់ឲ្យឃើញដែរថាសន្លឹកវាចុងក្រោយរបស់វាអាចទុកចិត្តបានទៀតទេ មនុស្សទាំងផែនដីមានតែឯងម្នាក់ទេដែលប្រហឺយើងក៏ចង់ដឹងថាថ្ងៃនេះអ្នកណាអាចជួយឯងបាន ជាខ្ញុំប៉ុណ្ណឹងគ្រប់គ្រាន់ទេគ្រប់គ្រាន់ទេអ្នកនាងហាន់ អ្នកនាង គេប្រាប់ថាអ្នកនាងហាន់មិនមកទេមិនអញ្ចឹងអីវ៉ាងតុងម្នាក់នេះនិងអ្នកនាងហាន់ត្រូវជាស្អីនឹងគ្នាទៅ លីងវ៉ាន់ស៊ីសូមគោរពអ្នកនាងហាន់ លោកចង់តដៃជាមួយខ្ញុំមែនទេ មិនហ៊ានទេតែអ្នកនាងជួយប្រាប់ឲ្យផលផង ខ្ញុំត្រូវមានហេតុផលដែរហ៎ អត់ទេ ដឹងល្អហើយតែកុំគិតថាខ្លួនឯងជាមនុស្សរបស់នាងសាឆាំងហើយហ៊ានមកកែងក្អាងនឹងមុខខ្ញុំទោះបីថ្ងៃនេះគេមកដល់ខ្លួនឯងខ្ញុំក៏អាចចាត់ការលោកបានដូចគ្នា បាទអ្នកនាងអ្នកនាងមកបានចាំម៉េច លោកចង់បានន័យថាខ្ញុំមិនគួរមកមែនទេ មិនមែនទេមិនមែនប៉ណ្ណឹងទេ អញ្ចឹងលោកចង់មានន័យថាម៉េចឆិនហើយណាចង់ប្រាប់លោកណាខ្ញុំហាន់ស៊ីយេស្អែកតែមួយម៉ាត់ក៏អាចធ្វើឲ្យតកូនរបស់លោកឆេះខ្លាំងទៅជាធូលីដែរសូម្បីតែនាងសាឆាំងក៏មិនអាចជួយបានលោកជង្គង់ចុះហើយសុំទោសលោកវ៉ាងភ្លាមទៅចំណែកលោកលៀនវ៉ាន់ស៊ីនចំណែកលោកលៀនវ៉ាន់ស៊ីន អ្នកនាងខ្ញុំធ្វើតាមបញ្ជាគ្រប់យ៉ាងតែបញ្ជានេះដូចជាជ្រុលពេកហើយ លោកគិតថាខ្ញុំគ្មានសិទ្ធិមែនទេ ខ្ញុំមិនហ៊ានទេខ្ញុំជ្រុលជ្រុលលើអ្នកនាងខ្ញុំលុតជង្គង់ដោយគ្មានបញ្ហាតែសម្រាប់វាដូចមិនសមទេ លោកក៏គិតអញ្ចឹងដែរមែនទេ អាណារបស់ពួកយើងបើប្រៀបជាមួយនឹងអ្នកនាងវាទៀបខ្លាំងណាស់តែបើឲ្យយើងប្រៀបជាមួយនឹងអាអ្នកបាងឡានត្រូវលុតជង្គង់សុំទោសនោះមិនមែនជាការមើលងាយពួកយើងទេតែជាលោកនេះ លោកលីងមែនទេហើយពួកលោកមានសិទ្ធិអីគិតថាការសុំទោសគឺជាការមើលងាយនោះ ឋានៈជាន់ក្រោមរបស់វាគឺច្បាស់ណាស់នេះហើយគឺជាអ្វីដែលមិនអាចបង្កែបានលើកលែងតែវាសំឯងថាវាអាចមានសមត្ថភាព ខ្ញុំប្រាប់តែចុះនេះគឺជាមនុស្សដែលសំខាន់របស់ខ្ញុំហាន់ស៊ីយេប៉ុណ្ណឹងគ្រប់គ្រាន់ទេ អ្នកនាងហាន់សូមប្រយ័ត្នប្រយែងឋានៈរបស់អ្នកនាងផងអ្នកនាងជាគូដណ្ដឹងរបស់អ្នកប្រុសលីងវាសំដីខ្លះក៏គួរតែប្រយ័ត្នប្រយែង អ្នកបម្រើត្រកូលនេះពិតជាធ្វើតួនាទីបានល្អពិតមែនខ្ញុំដឹងថាលោកមកទីនេះធ្វើអីហើយក៏ដឹងដែរថាពួកលោកកំពុងតែគិតអីតែថ្ងៃនេះការដែលខ្ញុំមកទីនេះដើម្បីប្រាប់ពួកលោកថាអ្នកក្រិចមានសកាដែលត្រូវហាមអ្នកណាហ៊ានប៉ះពាល់គឺត្រូវស្លាប់ហងភ្លើងមានដើមស្រួយស្ដាងអ្នកណាហ៊ានប្រហិនត្រូវតែស្លាប់ត្រឡប់ទៅប្រាប់នាងសេធានវិញទៅបើមិនទាន់គ្រប់មួយឆ្នាំត្រឹមមួយនាទីក៏កុំគិតនឹងមករញ៉េរញ៉ៃជាមួយនឹងខ្ញុំអី បើអ្នកនាងនៅតែប្រកែកបែបនេះខ្ញុំនឹងត្រឡប់ទៅវិញនឹងរាយការណ៍ឲ្យលោកលីងបានដឹង ឈប់សិនពីដែលខ្ញុំនិយាយមិនបានមិញលឺមិនច្បាស់ទេមែនទេ សូមទោស ន័យរបស់ខ្ញុំគឺចង់ឲ្យលោកជង្គង់ចុះ ចឹងម៉េចចង់ជំទាប់បញ្ជាមែនទេ អ្នកនាងតាចាស់ម្នាក់នេះជាស្ដេចសង្គ្រាមសូមអ្នកនាងនឹងយោគយល់ឲ្យខ្លះ គ្រាន់តែជាស្ដេចសង្គ្រាមបើគ្មានឋានៈរបស់តកូលីងលោកប្រកាសជាគ្មានសិទ្ធិសុំអីតែសម្លឹងមើលមុខខ្ញុំហើយមិនគួរមកតវ៉ាជាមួយនឹងខ្ញុំទេខ្ញុំនឹងនិយាយម្ដងទៀតលោកជំគង់ចុះ អាបងអូនថ្ងៃនេះព្រោះតែស្ថានភាពបង្ខំទើបយើងសុំទោសឯងសង្ឃឹមថាថ្ងៃក្រោយឯងនឹងធ្លាក់នៅក្នុងកណ្ដាប់ដៃ បើសិនជាយើងអាចនៅក្នុងកំដាប់ដៃរបស់ឯងយើងប្រកាសជាសប្បាយចិត្តណាស់បើមិនមែនព្រោះតែហាន់ស៊ីយេប្រហែលជាពេលនេះឯងខ្លាចជាសពបាត់ហើយ យើងជឿនេះចាំមើល ឆិនហើយណាត្រូវធ្វើអីបន្តទៀតចង់ឲ្យខ្ញុំប្រាប់មែនទេ អ្នកនាងខ្ញុំដឹងខុសហើយ ខ្ញុំធ្លាប់ឲ្យឱកាសលោកហើយ អ្នកនាងសូមពិចារណាទំនាក់ទំនងគ្រួសារជីននិងគ្រួសារហាន់ច្រើនឆ្នាំកន្លងមកមិនដែលមានរឿងជំទាស់នឹងគ្នាសូមអ្នកនាងពិចារណាមើលម្ដងទៀត លោកវ៉ាងលោកគិតយ៉ាងម៉េច យើងធ្លាប់ប្រាប់ឯងហើយតាថាគ្មានលើកក្រោយទៀតទេ លោកវ៉ាងខ្ញុំដឹងខុសហើយខ្ញុំគ្រាន់តែធ្វើតាមបញ្ជារបស់លោកលីងគេបង្ខំឲ្យខ្ញុំធ្វើខ្ញុំធ្វើតាមបញ្ជាគេខ្ញុំគ្រាន់តែធ្វើតាមបញ្ជាគេ យើងនឹងចម្រើនជីជាមួយឯងដល់ខ្លួនឯងតែឯងធ្វើឲ្យមនុស្សស្រីរបស់យើងអាប់អោនឯងគិតហើយមែនទេឯងគិតចង់បំផ្លាញគ្រួសារខាងគ្រួសារនិងបក្សពួករបស់យើងធ្លាក់នៅក្នុងភ្លុកឈាមឯងគិតហើយមែនទេ ឆិនហើយណាអញនេះហ៊ានខ្លាំងណាស់ចាប់ពីថ្ងៃនេះតទៅលោកជ្រើសរើសផ្លូវស្លាប់តែខ្លួនឯងត្រកូលឈិននឹងត្រូវបណ្ដឹងចេញពីសង្ហៃព្រះអង្គម្ចាស់កម្មវិធីទទួលស្វាគមន៍បានរៀបចំរួចហើយនឹងមានមេក្រុមពីត្រកូលធំៗមកចូលរួម ល្អណាស់ខ្ញុំនឹងបញ្ជាសត្វល្អិតទាំងនេះចេញមកកម្ចាត់ម្ដងមួយក្បាលម្ដងក្បាលសងសឹកឲ្យតែហ៊ានរបស់យើងមួយថ្ងៃនេះ ទីបំផុតថ្ងៃនេះក៏មកដល់បើមិនមែនដោយសារមនុស្សពួកនេះសង្គ្រាមលើកហ្នឹងក៏មិនបានខាត់បងដល់ថ្នាក់ហ្នឹងដែរ 3សែននេះ3សែនជីវិត ព្រះអង្គម្ចាស់នេះគឺការអញ្ជើញក្នុងកម្មវិធីទទួលស្វាគមន៍ការត្រឡប់មកវិញសម្បត្តិអញ្ជើញដែលមាននិក្រិច4ក្បាលបញ្ជាក់ពីឋានៈដ៏ខ្ពង់ខ្ពស់ដែលគ្មាននរណាប្រៀបបានលោកនឹងទទួលបានកិត្តិយសដ៏ខ្ពង់ខ្ពស់លើសត្រកូលទាំងអស់ ល្អចេញទៅសិនទៅ ចា៎អ្នកនាងនេះការអញ្ជើញពិធីទទួលស្វាគមន៍ការត្រឡប់មកវិញបើបរាជ័យខ្ញុំនឹងព្រមស្លាប់អ្នកនាងអ្នកនាងមិនសាកយកទៅគិតម្ដងទៀតទេមិនបាច់ទេតាំងពីថ្ងៃដែលខ្ញុំដើរចូលត្រកូលហាំងជោគវាសនាបានកំណត់រួចហើយក៏ប៉ុន្តែខ្ញុំបែរជាចង់ដើរចូលតាមផ្លូវរបស់ខ្លួនឯងចូលមកលីងសេធីន យេអើមិនបានជួបគ្នាយូរហើយ លីងសេធីនហេតុអីលោកមានពេលមកតង់ហៃ ខ្ញុំគ្រាន់តែមកជួបគូដណ្ដើមរបស់ខ្លួនឯងនោះអីមានអ្វីមិនល្អមែនទេ ប្រយ័ត្នពីសម្ដីលោកផងទំនាក់ទំនងពួកយើងលោកប្រហែលជាដឹងច្បាស់ណាស់ អានជីងយេនាងប្រហែលជាគិតថាការត្រឡប់មកវិញរបស់មនុស្សអស្ចារ្យគ្មានគូប្រៀបម្នាក់ហ្នឹងអាចបញ្ឈប់ការភ្ជាប់ពីយើងបានទេណា លោកដឹងផែនការរបស់ខ្ញុំហ៎ ប្រកបណាស់ខ្ញុំគ្រាន់តែគិតថាការសម្រេចចិត្តរបស់នាងគួរឲ្យអស់សំណោចខ្លាំងណាស់ និយាយមក កាលពី3ខែមុនសង្គ្រាមនៅសានជីងទាហាន3សែននាក់គ្មានអ្នកណាមានជីវិតអ្នកដឹកនាំជាទេពសង្គ្រាមគ្មានគូប្រៀបស្លាប់ឬរស់ក៏គ្មានអ្នកណាដឹងដល់ពេលហ្នឹងមានមនុស្សលេចមុខមកមែនឬក៏មិនមែនក៏មិនអាចសម្រេចបានតែនាងបែរជាហ៊ានប្រថុយភ្នាល់រហូតដល់តែអស់មុខមាត់មិនគួរអស់សំណោចទេ មិនពិតទេ ដល់ថ្នាក់បែបនេះដើម្បីបន្ថែមឱកាសឈ្នះនាងហ៊ានប្រឆាំងជាមួយអំណាចរបស់យើងដោយសារតែអាម្នាក់ដែលចេញពីសានជីងយ៉ាងម៉េចនាងចង់ប្រឆាំងជាមួយនឹងស្ដេចសង្គ្រាមដែលគ្មានគូប្រៀបមែនទេខ្ញុំប្រាប់នាងទៅចុះការដាក់ភ្នាល់លើកនេះនាងគ្មានថ្ងៃឈ្នះនោះទេ ជឿជាក់ដល់ថ្នាក់នឹងមែនទេ បើនាងមិនជឿនោះកម្មវិធីជប់លៀងរបស់ស្ដេចនាងនៅបានឃើញថានាងនឹងត្រកូលហាន់អោនក្បាលចំពោះយើងបើមកដល់ចំណុចនេះទៅហើយគិតឲ្យបានល្អទៅណា អ្នកនាងបើជាការពិតដោយលោកលីងនិយាយបើស្ដេចមានតែឈ្មោះគ្មានសមត្ថភាពពួកយើងនឹងចាំងគ្មានវិធីចេញទេទោះបីរូបស្ដេចជាការពិតឬក៏អត់នោះយើងគ្មានផ្លូវថយទៀតទេហើយគួរធ្វើយ៉ាងម៉េចទៅនាងចេញទៅសិនទៅខ្ញុំចង់នៅស្ងាត់ម្នាក់ឯងចាវ៉ាន់តុងខ្ញុំមានរឿងចង់និយាយជាមួយលោកបន្តិច ប្រធានរងឈិនមករកខ្ញុំព្រោះតែ តង់ហៃកំពុងត្រៀមការត្រឡប់មកវិញលោកដឹងដែរទេ នឹងគឺជាការទទួលស្វាគមន៍របស់ស្ដេចដ៏ខ្ពង់ខ្ពស់ មែនហើយខ្ញុំដឹងថាលោកគឺជាទាហានទើបតែត្រឡប់មកពីដែនខាងកើតទើបខ្ញុំចង់សួរថាស្ដេចដែលមានឥទ្ធិពលគ្មានគូប្រៀបអ្នកនឹងនៅមានជីវិតដែរទេ ហេតុអីក៏ប្រធានរងស៊ូបែបហ្នឹង វ៉ាងតុងរឿងមកដល់ចំណុចនេះហើយខ្ញុំមិនបិទបាំងលោកទៀតទេអ្នកនាងធំនៃតកូលីងកំពុងចិត្តរៀបការភ្ជាប់ទំនាក់ទំនងពេលនេះនៅមិនដល់មួយខែទៀតទេហើយមានតែវិធីមួយគត់ដែលអាចជៀសផុតពីពិធីរៀបការនេះបាននោះគឺការពឹងពាក់ស្ដេចដ៏មានអំណាចខ្លាំងក្លាហើយ ហេតុដូច្នេះហើយ ដូច្នេះហើយទើបខ្ញុំចង់ដឹងថាស្ដេចម្នាក់នោះនៅមានជីវិតដែរទេបើគេស្លាប់ហើយកម្មវិធីទទួលស្វាគមន៍គ្រាន់តែជាការបោកប្រាស់ប៉ុណ្ណោះខ្ញុំនឹងប្រឈប់នៅនេះមិនអាចទៅចូលរួមកម្មវិធីនេះហើយក៏ព្រមចុះចាញ់តកូលីងមិនអញ្ចឹងអ្នកនាងប្រាកដជាត្រូវធ្លាក់នរកអស់មួយជីវិតមិនខានទេ គេនឹងមានជីវិតទេ បើអញ្ចឹងខ្ញុំចង់ឲ្យលោកទៅកម្មវិធីជប់លៀងនេះជំនួសខ្ញុំទៅជាមួយអ្នកនាងដើម្បីចូលរួមកម្មវិធី ទៅ នេះ ជំនួសនាងចឹង ទោះបីខ្ញុំមិនដែលស្គាល់តាសញ្ញាណពិតរបស់លោកតែខ្ញុំជឿថាបើលោកទៅនឹងធ្វើប្រយោជន៍ឲ្យអ្នកនាងធំបានមិនខានទេ ហេតុអីបានជាគាត់បែបហ្នឹង ចំណុចដំបូងលោកធ្លាប់ប្រាប់ខ្ញុំថាឈ្មោះរបស់លោកអ្នកណាក៏ស្គាល់នៅក្នុងកងទ័ពមានន័យថានៅក្នុងកងទ័ពលោកប្រកាសជាមានតំណែងខ្ពស់ចំណុចទី2លោកវ៉ាងក៏មិនដឹងថាស្ដេចម្នាក់នឹងនៅមានជីវិតឬអត់តែលោកបានជាដឹងលោកដឹងទេហេតុអីបានជាអ្នកនាងបដិសេធភ្ជាប់ពីជាមួយនឹងតកូលីងនឹងក៏ព្រោះតែលោកអ្នកនាងធ្លាប់ប្រាប់ថាក្រៅពីលោកនឹងនឹងមិនព្រមរៀបការជាមួយអ្នកណានោះទេ បានខ្ញុំយល់ព្រម បងមកបានយ៉ាងម៉េចហ្នឹងអាណាឈិនជីង ធ្វើមកនិយាយក្មេងល្ងងហេតុអីក៏មិនព្រមប្រាប់ខ្ញុំ ឈិនជីងប្រាប់បងហើយ បើឈិនយីងមិនប្រាប់ខ្ញុំទេនាងគិតថាចង់បាត់បង់ជាមួយខ្ញុំដល់ពេលណាតោះ អេខ្ញុំមិនបាន ហេតុអីក៏ទៅមិនបាន ខ្ញុំដឹងថាបងបារម្ភពីខ្ញុំរឿងនេះមើលមិនដឹងទេបើបរាជ័យខ្ញុំក៏ទទួលយកមិនបានដូចគ្នា មិនបាច់បារម្ភទេមានបងនៅទីនេះគ្មានថ្ងៃបរាជ័យទេតោះទៅលឿនទៅឲ្យលឿនឡើង ទោះបីជាបរាជ័យបើបានទៅជាមួយបងស៊ូផ្លូវទៅរកក្តីស្លាប់ជាមួយនឹងបងក៏ចាត់ទុកថាមានន័យខ្លាំងណាស់បងម្នាក់ហ្នឹងគឺរៀងសា សាធីនអ្នកនៅខាងខាងគឺជាណានមកពីតកូលជីងហើយក៏យ៉ាងថៃមកពីតកូលយ៉ាងបីអ្នកនេះបើបីតកូលនេះរួមជាមួយតកូលខ្ញុំហៅថាតកូលធំទាំង4ខ្ញុំមិនដឹងថាតកូលជីងនិងតកូលយ៉ាងចូលរួមដែរទេតែលីងសាធីនធ្វើគ្រប់វិធីដើម្បីមិនឲ្យខ្ញុំមានបន្ទុកជាមួយនឹងស្ដេចទេ ទុកចិត្តចោលគ្មានអ្នកណាប្រជុំនេះបានទេ លោកសាន លោកលីងមានអីមែនទេ វាជាអ្នកបើកឡានម្នាក់ថ្ងៃនេះ គេឈ្មោះវ៉ាងតុង វាមានឈ្មោះអីវាមិនសំខាន់ទេអ្វីដែលសំខាន់វាមិនសមមានមុខនៅទីនេះហើយក៏គ្មានសិទ្ធិដែរ គ្រប់គ្នាសុទ្ធតែកាន់កាប់អញ្ជើញមកហេតុអីពួកលោកមកបានតែគេមកមិនបាន អ្នកនាងហានអ្នកនាងនិយាយបែបនេះក៏មិនត្រូវដែរវាគ្រាន់តែជាអ្នកបើកឡានយកមកប្រៀបធៀបជាមួយនឹងពួកយើងវាយ៉ាងម៉េចដូចជាមើលងាយពួកយើងពេកហើយវាដឹងណែហើយព្រោះហានប្រយ័ត្នពីសម្ដីបន្តិចទៅ មានន័យថាខ្ញុំគ្មានសិទ្ធិមកប្រៀបជាមួយនឹងពួកលោកមែនទេ គាត់នៅទីនេះហើយគ្មានសិទ្ធិនិយាយនោះទេ ការគិតរបស់ខ្ញុំពួកលោកទៅវិញទេតែគ្មានសិទ្ធិមកប្រៀបជាមួយខ្ញុំបាន អើឡាហានឯងហ៊ាននិយាយបែបនេះផងអើឯងដឹងពីឋានៈរបស់យើងដែរទេលោកចាងវាគ្រាន់តែជាមនុស្សថោកទាបឋានៈយើងហើយនឹងវាខុសគ្នាឆ្ងាយណាស់ទោះបីជាយើងបង្ហាញអត្តសញ្ញាណក៏វាមិនយល់ដែរ ថាមានន័យយ៉ាងម៉េចអាបងអូនគួរតែចេះប្រមាណខ្លួនផងហើយចេញពីទីនេះទៅអាចនឹងមានពេលប្រាជីវិតបន្តចាត់ទុកថាមានពេលប្រាជីវិតបើមិនចឹងទេថ្ងៃនេះអាចប្រកាសជាស្លាប់ហើយ លីងសេធីនទីនេះលោកគ្មានសិទ្ធិមកបញ្ជាទេបើពួកយើងអាចចូលមកយ៉ាងត្រឹមត្រូវមានន័យថាពួកយើងមានសិទ្ធិនឹងចូលមកហើយ យេអឺខ្ញុំដឹងថានាងមានសិទ្ធិចូលរួមអ្នកដែលគ្មានសិទ្ធិចូលរួមគឺជាវា ប៉ុណ្ណឹងអាចបញ្ជាក់ថាគេមានសិទ្ធិចូលរួមហើយមែនទេ មើលទៅនាងមិនយល់នៅអ្វីដែលយើងនិយាយអ្វីដែលក្នុងកម្មវិធីនេះត្រូវការមិនត្រឹមតែជាការអញ្ជើញគឺជាគុណសម្បត្តិដែលស័ក្តិសមតែសម្រាប់វាមានមែនទេគ្រាន់តែជាអ្នកបើកឡានធម្មតាទូទាមទោះបីជាឯងមានការអញ្ជើញនឹងក៏គ្មានគុណសម្បត្តិគ្រប់គ្រាន់ក្នុងការចូលរួម លោកប្រុសលីងនិយាយពិតជាត្រឹមត្រូវហើយ ដរាបណាឲ្យវាចូលរួមដូចជាទាញពួកយើងឲ្យកាន់តែទៀបខ្ញុំធ្លាប់បានប្រាប់វាហើយឲ្យវាបញ្ឈប់មហិច្ឆតាបែបនេះហើយទីនេះមិនមែនជាកន្លែងសម្រាប់វាវាគួរតែបកបាត្រឡប់ទៅវិញទៅ ត្រូវហើយអត់ស្បាយគឺចេញទៅ អាកូនគួរតែបញ្ញាត្រឡប់ទៅវិញទៅមានតែអ្នកដែលមានឋានៈខ្ពង់ខ្ពស់ប៉ុណ្ណោះដែលមានសិទ្ធិនៅទីនេះអស់លោកទាំងអស់គ្នាតើអស់លោកគិតថាវាតើសមនៅទីនេះដែរទេមិនសមទេមិនសមទេមិនសម លីង ទេ សេធីន ខ្ញុំគ្រាន់តែចង់ឲ្យវាបានឃើញការពិតបានឃើញអាកប្បកិរិយាគ្រប់គ្នានៅទីនេះឯងនៅចង់នៅបន្តទៀត អត់ប្រយោជន៍លោកនិយាយទៅទីនេះមិនមែនជាកន្លែងរបស់ខ្ញុំទេ បើឯងទៅខ្លួនទៅហើយនោះបើអញ្ចឹងក៏បញ្ញាត្រឡប់ទៅវិញ កុំអាចច្រឡំអីខ្ញុំចង់បានន័យថាអ្នកគ្រប់គ្នាពិតជាគួរឲ្យស្បែកខាងណាពួកឯងគ្មានគុណសម្បត្តិគ្រប់គ្រាន់នឹងមកឈរក្បែរជាងទេ ប្រហូនយប់នេះអ្នកគ្រប់គ្នានៅទីនេះចាត់ទុកពួកយើងគឺជាអ្នកដឹកនាំត្រកូលទាំងអស់នៅក្នុងទ្វីបទោះហើយអ្នកណាមកក៏មានឋានៈខ្ពង់ខ្ពស់ជាងឯងហើយចំណែកឯងត្រឹមតែជាអ្នកសុំបុណ្យកុសលពីអ្នកដទៃមានសិទ្ធិនៅទីនេះហ៎ មិននេះឯងប្រាប់ថាពួកយើងគ្មានគុណសម្បត្តិគ្រប់គ្រាន់ឈរក្បែរឯង មែនហើយ បើអញ្ចឹងយើងចង់ដឹងពីតំណែងរបស់ឯង ប្រកបណាត្រូវនៅលើគ្រប់ត្រកូលក្នុងតំណែងដែលមើលឃើញច្បាស់គ្រប់កន្លែងរួមទាំងរិទ្ធបលាំងនឹង ឯងនេះពិតជាហ៊ានខ្លាំងណាស់ឯងដឹងតែទេតំណែងតែខ្ពង់ខ្ពស់បំផុតគឺជាអ្វីហើយបង្ហាញដល់អ្វីឯងមានសិទ្ធិស្អីបានជាមកនិយាយបែបនេះចេញមក លោកប្រកាសក្នុងចិត្តមែនទេថាតំណែងនឹងមិនបានត្រៀមឲ្យខ្ញុំនោះ ឯងនេះពិតជាមិនដឹងស្អីមែនឬបានជាហ៊ាននិយាយបែបនេះទីនេះជាកន្លែងដែលតំណែងខ្ពស់បំផុតរបស់ចក្រភពដែនខាងកើត មែនហើយតំណែងខ្ពស់បំផុតមានន័យថាដល់ចំណុចខ្ពស់បំផុតរបស់អំណាចលើមនុស្សគ្រប់គ្នាកិត្តិយសបែបនេះឯងបានមើលឃើញក៏ចាត់ទុកថាកិត្តិយសរបស់ឯងទៅហើយ លោកជឿជាក់បានយ៉ាងម៉េចថាខ្ញុំមិនអាចទៅដល់ចំណុចដ៏ខ្ពង់ខ្ពស់បំផុតរបស់អំណាចនៅលើមនុស្សគ្រប់គ្នានោះ នេះពិតជាផ្ដេសផ្ដាស់ខ្លាំងណាស់ហើយមនុស្សមកខ្ញុំចាំបានឯងឈ្មោះថាវ៉ាងតុងមែនទេ មែនហើយ ឯងចង់ប្រាប់ថាគឺជាមនុស្សទូទាំងផែនដីគោរពស្រឡាញ់ស្ដេចគឺខាងកើតដល់ខ្ពង់ខ្ពស់មែនទេ វាក៏អាចនឹងត្រូវ ឯងប្រហែលជាបានដឹងពីដំណឹងរបស់ស្ដេចសង្គ្រាមមិនដែលបង្ហាញមុខទើបឯងយកមកអាងធ្វើឲ្យយើងវិលវល់ដើម្បីយករួចខ្លួនតែឯងបានបង្ហាញចំណុចផ្លត់ស្ងៀតមកហើយ អញ្ចឹងឯង ព្រោះការពិតទៅមានតែស្ដេចសង្គ្រាមប៉ុណ្ណោះដែលមានសញ្ញាពិសេសនៅក្នុងសម្បត្តិអញ្ជើញដែលមាននាគរាជ9ក្បាលតែបើឯងចង់ប្រាប់ថាឯងជាស្ដេចសង្គ្រាមនោះបើអញ្ចឹងយកសម្បត្តិអញ្ជើញនោះមកពិសោធន៍អំពីអត្តសញ្ញាណទៅ ត្រូវហើយការអញ្ជើញចេញមកមិនអញ្ចឹងទេណាក៏ចាត់ទុកថាជាការមើលងាយដាក់ទុកយ៉ាងធ្ងន់ធ្ងរណាស់ យកការអញ្ជើញចេញមក យកការចេញមក យកចេញមកយកចេញមកមែនហើយបើសិនជាឯងយកចេញមកមិនបានទេដោយពាក្យសម្ដីឯងមិញនេះត្រូវមានទោសប្រហារជីវិតទាំងត្រកូល បានអញ្ចឹងក៏បើកភ្នែកឲ្យធំធំមើលអានេះទៅនេះតើនេះជាអ្វី អូយការអង្គុយស្លឹកនេះនេះគឺរឿង ពេលនេះខ្ញុំសួរអ្នកគ្រប់គ្នាថាខ្ញុំមានសិទ្ធិដែរទេមកអង្គុយនៅក្នុងតំណែងដ៏ខ្ពង់ខ្ពស់លើមនុស្សគ្រប់គ្នានៅក្នុងចំណុចខ្ពស់បំផុតនៅក្នុងត្រកូលនោះ មិនអាចរួចទេមិនអាចរួចទេគឺមិនអាចរួចទេ បងនេះវាចំណុចហ្នឹង ចាំពេលដើរត្រឡប់ទៅផ្ទះវិញចាំបងនិយាយប្រាប់ជឿបងទៅចាំមើលការសម្ដែងបន្តទៀតចាំសិនទៅ តាមប្រាប់ជាងគេមកហើយយកលិខិតអញ្ជើញនេះមកពីណា ឯងគិតថាវាមកពីណា យើងធ្លាប់ប្រាប់ឯងហើយលិខិតអញ្ជើញនេះមានតែស្ដេចសង្គ្រាមដ៏ខ្ពង់ខ្ពស់ប៉ុណ្ណោះឯងមានសិទ្ធិស្អី ព្រោះយើងគឺជាស្ដេចសង្គ្រាមដ៏ខ្ពង់ខ្ពស់ម្នាក់នោះអី បើឯងគិតថាយកលិខិតអញ្ជើញនេះមកសម្ដែងវាក៏មានចំណុចគួរឲ្យជឿខ្លះដែរហើយឯងចង់បញ្ជាក់ថាឯងជាស្ដេចសង្គ្រាមឯងគិតថាពួកយើងជាមនុស្សល្ងងមែនទេបានជាឯងមកបោកប្រាស់ពួកយើងបែបនេះ លោកនិយាយត្រូវអ្នកបើកឡានធម្មតាដូចជាឯងនេះណាហ៊ានមកអូថាខ្លួនឯងជាស្ដេចសង្គ្រាមធ្វើបែបនេះគឺអ្នកងាយដល់ស្ដេចសង្គ្រាមហើយ មានបញ្ញាបានតែប៉ុណ្ណឹងហេតុអីបានជាខ្លាចតែជាត្រកូលដ៏ខ្ពង់ខ្ពស់ទាំង3បានមិញទេលោកប្រាប់ថាស្ដេចសង្គ្រាមមិនបានបង្ហាញមុខទេ មែនហើយដូច្នេះហើយបានជាឯងឆ្លៀតឱកាសមកឈរនៅកន្លែងនេះ បានលោកប្រាប់ថាមានតែស្ដេចសង្គ្រាមប៉ុណ្ណោះតែមានការសម្ដែង មែន មាស ហើយលិខិតអញ្ជើញនេះគឺបញ្ជាក់ពីឋានៈ អញ្ចឹងខ្ញុំសុំសួរលោកបន្តិចណាហេតុអីបានជាខ្ញុំកាន់ការស្លាប់មាសនេះហើយលោកបានជាជឿជាក់ថាខ្ញុំជាមនុស្សខ្លាចៗលោកធ្លាប់ឃើញស្ដេចសង្គ្រាមពីមុនមកមែនទេឬមួយលោកជឿជាក់ថាគេមិនអាចត្រឡប់មកវិញទៀតទេ គេមានន័យថាយ៉ាងម៉េចហ្នឹង សង្ស័យថាពិធីស្វាគមន៍ជុំនេះមានអ្វីមិនធម្មតាហើយមិនដឹងតែក្រោយពីសង្គ្រាមកំណត់ជោគវាសនាហើយបានឮថាស្ដេចសង្គ្រាមបានសូត្រឈឹងមានដំណឹងថាគេបានស្លាប់នៅក្នុងសង្គ្រាមមើលតែឯងធ្វើដូចជាការពិតណាស់បើគ្រប់គ្នានៅទីនេះមិនដឹងពីអត្តសញ្ញាណពិតរបស់ឯងពួកយើងប្រហែលជាត្រូវជឿហើយមន់ស្រែមិនអាចក្លាយជាកងោកគីងពួកខ្នងដងមិនអាចក្លាយទៅជាអ្នកដែលមានអំណាចទេទាំងវិជាតិនិងរូបសម្បត្តិរបស់ឯងតើមានអ្វីស័ក្តិសមជាស្ដេចសង្គ្រាមខ្លះទៅ ហើយការសន្លឹកមាសនេះអធិប្បាយយ៉ាងម៉េចទៅ មិនបាច់បកស្រាយឯងប្រកាសជាលួចមិនខានដោយឋានៈរបស់ឯងពេលនេះមិននឹងមានលិខិតសន្លឹកមាសនេះបានយ៉ាងម៉េចលោកតាតាឯងបញ្ជាក់ថាឯងមិនបានលួចទេបើមិនចឹងទេទីនេះគ្មាននរណាជឿឯងម្នាក់ មែនហើយបញ្ចេញផុសតាមមកបើមិនចឹងយើងមិនជឿទេ ខ្ញុំក៏មិនជឿដែរតើឯងអាចបញ្ជាក់បានឬក៏អត់ឆាប់តាមមកអានជឿយេនាងព្យាយាមចាក់ចេញពីខ្ញុំប្រហែលជារកគ្រប់វិធីហើយពិតជាព្យាយាមខ្លាំងណាស់តែខ្ញុំសម្រាប់តែចោះថ្ងៃនេះនាងប្រកាសជាចាញ់គ្រប់គ្នាវាគ្រាន់តែជាមនុស្សធម្មតាតែវាបែរជាហ៊ានលួចសន្លឹកនេះយកមកអាងខ្លួនឯងថាជាស្ដេចសង្គ្រាមយាយយាមធ្វើខ្លួនខ្ពស់ជាងយើងគ្រប់គ្នាវាសាកសមនឹងផ្ដន់ទាទោស ចាត់ទុកថាជាការកុហកបោកប្រាស់អ្នកដែលមានអំណាចប្រហែលជាជីវិត1000ផ្ដន់ទៀត មែនហើយ ដល់ស្លាប់ ប្រហារជីវិត1000ដងប្រហារជីវិត1000ដងដល់ទីទោសដល់ស្លាប់ប្រហារជីវិត1000ដងដល់ទីទោសដល់ស្លាប់ឯងចង់លេងបន្តទៀតមែនទេយកមនុស្សចូលមក ប្រហើនអ្នកណាហ៊ាន នាងនាងគឺមេតបរបស់លីយ៉ាង គឺជាអ្នកដែលដើរតាមស្ដេចសង្គ្រាមរហូតមកគឺជាមនុស្សដែលស្និទ្ធស្នាលអាចទុកចិត្តមេតបលី មេតបលី អំបញ្ញមិញលោកគិតចង់ធ្វើអីចង់ប្រហារជីវិត មេ ណា តបលីមកចំពេលល្អណាស់បរិសម្នាក់នេះបានលួចលិខិតសន្លឹកមាសដើម្បីខ្លាយបន្លំធ្វើជាព្រះអង្គម្ចាស់ហើយឡើងអង្គុយលើបល្ល័ង្កព្រោះជាងកំពុងតែកម្ចាត់វាបើមេតបលីមកអស់ទៅហើយអ្នកដែលហ៊ានប្រហើនបាននេះគួរតែឲ្យមេតបលីចាត់ការខ្លួនឯងចុះ វាត្រូវមេតបលីចាត់ការដោយផ្ទាល់ចាត់ទុកថាវាមានកិត្តិយសខ្លាំងណាស់ ត្រឹមត្រូវគ្រាន់តែវាកុហកឲ្យមើលងាយព្រះអង្គម្ចាស់ទោះបីជាវាស្លាប់អំពើដងក៏មិនគ្រប់ដែរអើយមេតបលីកើតស្អីនឹងអត់សុំជើញ បងមេតបនេះគឺជាមនុស្សស្និទ្ធស្នាលដែលអាចទុកចិត្តបានរបស់ស្ដេចសង្គ្រាម អញជឿទេថាតែជាគេលុតទៅគោះបង បងឈប់លេងសើចបានហើយ បើអញ្ចឹងអញចាំតែមើលទៅ ខ្ញុំម្ចាស់លីយ៉ាងសូមក្រាបថ្វាយបង្គំព្រះអង្គម្ចាស់ ព្រះអង្គម្ចាស់ អឺថាមិនគឺជាស្ដេចពិតមែន គេគឺស្ដេចពិតមែនទេ ក្រោយឡើងទៅ ក្រាបទូល ព្រះអង្គម្ចាស់កម្មវិធីទទួលស្វាគមន៍ចិត្តចាប់ផ្ដើមហើយសូមជាព្រះអង្គម្ចាស់ទៅក្រោយនេះបល្ល័ង្ក ឲ្យព្រះអង្គទៅគ្រងបល្ល័ង្ក បងបងគឺស្ដេចពិតមែនដែលមានអំណាចខ្ពង់ខ្ពស់បំផុតនៅដែនខាងកើត មិនដូចមែនទេ ពិតជាមិនគួរឲ្យជឿទេ អញ្ចឹងពេលនេះយើងនឹងទៅអង្គុយលើតំណែងដ៏ខ្ពង់ខ្ពស់បំផុតអ្នកណានៅមានបញ្ហាទៀតទេ មិនអាចរួចទេមិនអាចរួចទេគេមិនអាចរួចជីវិតមកបាន អញ្ចឹង ឈប់សិន លីងស៊ីធីនលោកក៏ចង់ធ្វើអី តនេះនាងមានសិទ្ធិអីលើកដំកើងមនុស្សធម្មតាម្នាក់ឲ្យទៅអង្គុយលើរាជបល្ល័ង្កថែមទាំងលួចអាងឋានៈស្រហឿនណា លោកចង់មានន័យថាម៉េច ខ្ញុំមានន័យថានាងដឹងក្នុងចិត្តស្រេចហើយវាមិនមែនជាស្ដេចខ្ពង់ខ្ពស់នោះទេ នេះមានរឿងស្អីទៅ មេតបលីបញ្ជាក់ដោយខ្លួនឯងមនុស្សខ្លាចខ្លាចយ៉ាងម៉េច លីងស៊ីធីនប្រយ័ត្នពីសម្ដីលោកផងបើលោកប្រហិនជ្រុលជ្រុះទោះបីលោកមកពីតកូលធំប៉ុណ្ណាខ្ញុំក៏អាចធ្វើឲ្យតកូលលោកឲ្យលាបានដែរ មេតបលីមានឋានៈខ្ពង់ខ្ពស់ពិតមែនមេតបលីអាចបិទមាត់ខ្ញុំបានតែมันអាចបិទមាត់មនុស្សទូទាំងផែនដីបានទេ លោកលីមគេត្រូវដោយដែលពួកយើងធ្លាប់ដឹង3ខែមុនស្ដេចសង្គ្រាមបាននាំទ័ពទៅតាំងនៅឯទីដែនខាងកើតដើម្បីធ្វើសង្គ្រាមតែទាហាន3សែននាក់គ្មាននរណាម្នាក់មានជីវិតសូម្បីតែស្ដេចសង្គ្រាមក៏គ្មានសមោត្រឡប់មកវិញផងដែរ តែមេតបលីអ្នកនាងបែរជាជ្រើសរើសដំណឹងហើយថែមទាំងតែងតាំងមនុស្សខ្លាចមុខឲ្យធ្វើជាស្ដេចឬមួយក៏មេតបចង់រឹបអូសអំណាចទុកនៅក្នុងដៃខ្លួនឯងទៅ ពួកលោកមានសិទ្ធិអីដែលគិតថាព្រះអង្គម្ចាស់ចាប់ជីវិតនោះ ព្រះអង្គម្ចាស់មានជីវិតឬក៏បាត់បង់ជីវិតខ្ញុំគ្មានផ្លូវដឹងដែរតែវាមិនអាចខ្លាចជាស្ដេចសង្គ្រាមបានទេបើអ្នកនេះមិនជឿសួរអ្នកដទៃមើលតើអ្នកទាំងអស់គ្នាព្រមឲ្យអ្នកបើកឡានថប់ទៀតមកនៅលើយើងមែនទេ ត្រកូលជាងមិនព្រមទទួលទេ ត្រកូលចានក៏មិនព្រមទទួល តកូលតុងហៃក៏មិនព្រមទទួលយកដែរ គោលតុងឲ្យមិនព្រមទទួល មិនព្រមទទួលមិនព្រមទទួល មិនព្រមទទួលនេះបានឃើញហើយមែនទេបានអ្នកនាងក៏រកមនុស្សដែលមានលក្ខណៈល្អឋានៈខ្ពង់ខ្ពស់ពេលខ្លះក៏យើងមើលមិនដឹងក៏ថាបានតែអ្នកនាងបែរជាទៅរើមនុស្សគ្មានប្រយោជន៍បែបនេះមើលក៏ដឹងថាគ្មានចំណុចត្រឹមត្រូវណាឈប់សិនខ្ញុំដឹងហើយវាទទួលការឧបត្ថម្ភពីអ្នកទាំងពីរអ្នកនេះឲ្យឡើងមកធ្វើជាអ្នកដឹកនាំមែនទេ រួមដៃគ្នា អ្នកឧបត្ថម្ភពីស្ដេចសង្គ្រាមដើម្បីឲ្យផុតពីការរៀបការពីត្រកូលម្នាក់ទៀតត្រូវការគេឈ្មោះរបស់ស្ដេចសង្គ្រាមដើម្បីគ្រប់គ្រងកងទ័ពទូទាំងផែនដីផែនការរបស់ពួកនាងគឺស៊ីគ្នាបានល្អណាស់ការពិតគឺបែបនេះសោះ ការពិតគឺបែបនេះឯងមេតបពាក់លីអ្នកនាងហ៊ានរឹបអូសកងទ័ពមកគ្រប់គ្រងមែនទេអូ អ្វីដែលពួកលោកនិយាយវាគ្រាន់តែជាពាក្យសម្ដីមួយខាងតែប៉ុណ្ណោះ ចង់បានផុសតាមែនទេបានជឿនឹងឲ្យដឹងដែរទេអ្នកដែលមានអំណាចគេមានអំណាចយ៉ាងម៉េចព្រោះតែគេមានសតិបញ្ញាតែគេខ្ពង់ខ្ពស់ជាងហើយមានកម្លាំងគ្មានអ្នកណាប្រៀបបានខ្ញុំមានវិធីពិសោធន៍ចូលមក ស្អីគេចេះទៅមើល តើហ៊ានតស៊ូជាមួយនឹងស្ដេចប្រយុទ្ធទាំងពួកនេះ នឹងគឺស្ដេចប្រយុទ្ធទាំង4 ស្ដេចប្រយុទ្ធដែលមានកម្លាំងខ្លាំងក្លានៅកន្លែងណាហូរឈាមដូចទឹកឥឡូវអ្នកទាំងពួននៅទីនេះបើគេមិនមែនជាស្ដេចសង្គ្រាមខ្ញុំក្រែងថាមិនសល់ឆ្អឹងផងមើលទៅ អំណាចនិងកិត្តិយសរបស់ស្ដេចសង្គ្រាមមិនអាចជ្រុលជ្រួបបានទេអ្នកណាហ៊ានចូលមកមួយជំហានយើងសម្រាប់តែគ្មានការអភ័យ ពេលតបលីបារម្ភអីដល់ថ្នាក់ហ្នឹង មែនមេតបលីបើនេះជាថាគេជាស្ដេចសង្គ្រាមអ្នកនាងនឹងខ្លាចធ្វើស្អីទៀតទៅហ៎ ថ្ងៃនេះគឺកម្មវិធីទទួលស្វាគមន៍ស្ដេចសង្គ្រាមពួកលោកតាំងចិត្តមកបង្កបញ្ហាបែបនេះពួកលោកត្រូវការអី ពេលតបលីនិយាយតាមត្រង់ចុះខ្ញុំបានដំណឹងមកពីព្រះអង្គម្ចាស់បានបាត់បង់ជីវិតនៅកន្លែងប្រយុទ្ធទៅហើយហើយនេះអ្នកនៅនៅមុខនេះមិនមែនជាមនុស្សពិតទេ ពួកអសមត្ថខ្លាំងណាស់ខ្ញុំដើរតាមស្ដេចសង្គ្រាមមកជាច្រើនឆ្នាំព្រះអង្គម្ចាស់ជារបស់ពិតឬខ្លាំងខ្លាចខ្ញុំដឹងច្បាស់ណាស់ អ្នកនាងព្យាយាមរារាំងច្រើនដងហើយតែគ្មានផុសតាអ្វីមិនគិតខ្លះទេអីវាអាចនឹងការពិតក៏ថាបានឬក៏អ្នកនាងដឹងស្រាប់ទៅហើយថាគេជាមនុស្សខ្លាយៗទើបមិនហ៊ានលីយ៉ាងឥឡូវនាងមានជម្រើសតែពីរតែប៉ុណ្ណោះទី1ត្រូវតែពិសោធន៍ឲ្យបានច្បាស់ថាវាជាមនុស្សខ្លាយៗទី2នាងរួមដៃជាមួយនឹងមនុស្សបន្លំជាស្ដេចសង្គ្រាមមានចេតនាមិនបរិសុទ្ធនាងកំពុងតែខ្ពត់វាងតុងយើងមិនដឹងថាពួកគេឲ្យឯងដល់កម្រិតណាទេបានជាអ្នកបើកឡានធម្មតាហ៊ានមកបន្ថយបែបនេះហ៊ានមកឈរនៅក្នុងបន្ទប់នេះតែឯងមិនដឹងទេថានឹងធ្វើឲ្យឯងប្រហែលជីវិតប្រពន្ធចំពោះ ទីយ៉ាងមើលពួកលោកដូចជាជឿជាក់ខ្លាំងណាស់ថាខ្ញុំមិនមែនជាស្ដេចសង្គ្រាមចាប់ផ្ដើមទៅយើងនឹងបានបំបិតមាត់ដល់អីរបស់ពួកឯង នៅឈរមើលធ្វើស្អីចាត់ការវាទៅអាអូនយើងធ្លាប់ប្រាប់ឯងហើយថាកុំឲ្យយើងចាប់ឯងបាន មើលទៅដូចជាមិនអាចគេចផុតពីសេចក្តីស្លាប់បានទេ អត់ទេវាមិនអាចរួចទេ គេតែម្នាក់ឯងអាចយកឈ្នះស្ដេចយុទ្ធភូមិបាន លើលោកនេះគ្មានអ្នកណាមានសមត្ថភាពបែបនេះក្រៅពីស្ដេចសង្គ្រាមនោះទេ ស្ដេចសង្គ្រាមអូស្ដេចសង្គ្រាម សូមក្រាបថ្វាយបង្គំព្រះអង្គមិនគួរជឿគេមានកម្លាំងតស៊ូបែបនេះបានយ៉ាងម៉េច តស៊ូម្នាក់ទល់នឹង4គឺជាការពិតហើយ អត់ទេគេមិនមែនទេ ពួកលោកនេះចង់និយាយអីទៀតនឹងមិនលុតជង្គង់ក្រាបថ្វាយបង្គំព្រះអង្គម្ចាស់ទៀតមែនទេ ហើយជឿនុតជង្គង់មែនទេវាមិនសម ស្ដេចសង្គ្រាមបានពិសោធន៍ហើយចង់ឆ្កត់បញ្ជាមែនទេ អ្នកណាប្រាប់នាងថាវាបានពិសោធន៍ឋានៈហើយនោះ មានន័យថាយ៉ាងម៉េច លីយ៉ាងដើម្បីឲ្យពួកយើងទទួលស្គាល់អ្នកនាងពិតជាព្យាយាមពិតមែនមុននេះខ្ញុំនៅសង្ស័យនៅឡើយហេតុអីបានជានាងជ្រើសរើសមនុស្សបែបនេះអ្នកបើកឡានតូចទាបនាងបានបិទបាំងអត្តសញ្ញាណคล้ายៗរបស់គេ ឯង មើលទៅពួកលោកនៅមិនទាន់ជឿទេ ប្រកាសហើយយើងមិនជឿព្រោះថាយើងមានផុសតាងច្បាស់ជាងនេះ ថាម៉េចគេជាមនុស្សខ្លាញ់ខ្លាយ អើយខ្ញុំបានថាហើយគេជាមនុស្សคล้ายៗអ្នកបើកឡានសោះហ្នឹងមិនខ្លាចជាស្ដេចសង្គ្រាមបាននោះវាមិនអាចទៅរួចនោះទេបែរេ អើយមកបោកប្រាក់គ្នាច្បាស់ណាស់ មានតបលីនាងបានធ្វើឲ្យគ្រប់គ្នាខាងហើយនៅធ្វើបន្តទៀត គេ ដែរទេ ជាស្ដេចសង្គ្រាមមានអីដែលធ្វើឲ្យគ្រប់គ្នាត្រូវខឹងទៅ មិនឃើញក្តារមជុំមិនស្រស់ទៅភ្នែកមែនចិត្តស្លាប់ទៅហើយមិនប្រាប់ពីអត្តសញ្ញាណពិតរបស់គេទៀត នេះតបនេះបើសិនជានាងបកក្រោយនៅពេលនេះនឹងមិនទាន់យឺតពេលទេបើមិនអញ្ចឹងក្រោយពេលបង្ហាញការពិតណានាងនឹងស្រាយក្រោយជំ មិន នឿ មានរឿងអីត្រូវអត្តកោជាងលោកបារម្ភទេតែពួកលោកនៅតែតាំងចិត្តទាំងមុះមុតដើម្បីចង់ពិសោធន៍ថាស្ដេចសង្គ្រាមជាមនុស្សខ្លាចខ្លាយទឹកចិត្តគ្រប់គ្នាប្រហែលមិនបរិសុទ្ធទៀតទេ ព្រោះយើងមានភាពស្មោះត្រង់ចំពោះព្រះអង្គមិនចង់ឲ្យផែនការរបស់នាងបានសម្រេចហើយមិនចង់ឲ្យផែនដីតាសៀនេះរញ៉េរញ៉ៃយើងជាប្រជាជនត្រូវតែក្រៅក្រហាយ និយាយបានល្អខ្លាំងណាស់បើពួកលោកមានផុសតាងច្បាស់លាស់ពិតមែនហេតុអីមិនយកចេញមកឲ្យគ្រប់គ្នាបានឃើញថាវាជាការពិតដែរទេមិនមែនវាចេតនិកឃើញទេអី មែនទេ ព្រោះតែយើងចង់ឲ្យមេតបលីមានឱកាសកែខ្លួនជាថ្មីវ៉ាងតុងដើម្បីមនុស្សមិនពាក់ព័ន្ធទាំងអស់នេះឯងហ៊ានបថុយជីវិតទៀតមែនទេគ្រាន់តែព្រមទទួលថាឯងជាមនុស្សខ្លាញ់ខ្លាយយើងលីងស៊ីធាននឹងការពារឲ្យមានសុវត្ថិភាពហើយនឹងធ្វើឲ្យឯងឆ្ពោះទៅរកភាពជោគជ័យ ឯងគិតថាយើងត្រូវការដែរទេ អាពួកមិនស្គាល់ស្រាប់មិនយូរទេហើយនឹងទទួលផលកម្មរបស់ឯងយេអើហើយចប់នាង ខ្ញុំជឿថាគេគឺជាស្ដេចសង្គ្រាម ល្អណាស់បើឯងសម្រេចចិត្តយ៉ាងមោះមុតបែបនេះយើងនឹងធ្វើឲ្យពួកដែលនៅខាងឯងបានឃើញថាគួរឲ្យអស់សំណើចដល់កម្រិតណាឲ្យតាមមកដល់ប្រយុទ្ធទាំងពួន អេនេះនេះគឺ ដាវនាគរាជរបស់តាសៀមែនហើយនេះគឺជាដាវនាគរាជរបស់តាសៀអ្នកគ្រប់គ្រងរបស់ពើជីងបានតែងតាំងស្ដេចសង្គ្រាមខាងកើតដាវនេះមានអំណាចខ្លាំងបំផុត ព្រះអង្គម្ចាស់ដៃនេះគ្រីបង្ហាញខ្លួនហាងតកូនលីងប្រកាសជាក្បត់នឹងហាងខ្ញុំនឹងជាកងទ័ពទៅ មិន ចាប់ បាច់ប្រញាប់ពេកទេខ្ញុំត្រូវការចាក់ឫសដកទាំងគល់របស់ពួកវាឲ្យអស់ មេតបនេះក្នុងឋានៈនាងជាអ្នកដើរតាមស្ដេចសង្គ្រាមអ្នកនាងគួរតែស្គាល់ដាវនេះហើយគួរតែយល់ពីអត្ថន័យរបស់វា ខ្ញុំដឹង ល្អអញ្ចឹងខ្ញុំនឹងសួរបើអ្នកនាងប្រាប់ថាគេគឺជាស្ដេចសង្គ្រាមបើអញ្ចឹងតើឯណាដាវរបស់គេ មានន័យថាម៉េចលីងស៊ីធានមិនមែនលោកប្រាប់ថាមានផុសតាងទេអី ដាវមួយនេះជាផុសតាងបានលើកថាក្រោយពីប្រគល់ហើយដាវនេះមិនដែលឃ្លាតពីកាយរបស់ស្ដេចសង្គ្រាមនោះទេនឹងនៅជាមួយរហូតហើយដាវនេះមានតែស្ដេចសង្គ្រាមទេទើបអាចដកបានមេតបនេះហេតុអីក៏នាងស្ងាត់ទៅហើយ ប្រកាសហើយប្រកាសជាដឹងថាអ្វីដៃខ្លួនឯងនេះអស់ហើយហើយបន្តទៅមុខលែងរួចហើយមែនទេ លោក មិនបាន មើលអាកប្បកិរិយារបស់នាងទៅនាងប្រហែលជាដឹងខ្លួនថាដើរមកដល់ចំណុចតានតឹងហើយយើងសួរមួយម៉ាត់ដាវរបស់តាសៀឯងហ៊ានតបដែរក៏អត់អាបងប្រែងថាខ្លួនឯងជាស្ដេចសង្គ្រាមហេតុអីក៏មិនដល់ចេញមកដើម្បីពិសោធន៍ខ្លួនឯង ត្រូវហើយឬមកកាយដឹងថាខ្លួនឯងជាមនុស្សខ្លាញ់ខ្លាយទើបមិនហ៊ានបញ្ចេញនោះ យ៉ាងម៉េចមុននេះនៅនិយាយអួតក្អេងក្អាងដល់ទេឥឡូវនេះខ្លាចហើយមែនទេមានតបនេះដើរមកឆ្ងាយដល់ថ្នាក់នេះហើយគ្រប់ត្រកូលធំៗអាចធ្វើជាសាសីបានទាំងអស់បន្លំខ្លួនធ្វើជាស្ដេចសង្គ្រាមត្រូវផ្ដំទៀត ត្រឹមត្រូវខ្ញុំក៏អាចធ្វើសាក់សីបាន ខ្ញុំអាចធ្វើសាសីខ្ញុំក៏ធ្វើបានដែរ នាងនឹងមិនព្រមចូលតែជាតិមែនទេនាងត្រៀមខ្លួនទទួលផលកម្មទៅ យិនអឺការព្យាយាមរបស់នាងពិតជាគ្មានប្រយោជន៍ខ្លាំងណាស់សូម្បីតែត្រកូលហាន់នាងក៏មិនអាចគេចផុតពីការដាក់ទោស លីងសេធីនអ្វីដែលធ្វើលោកជឿជាក់បានថាដើមមួយនឹងគឺជាដាវរបស់រាជវង្សតាសៀ យើងដឹងថាពួកឯងប្រកាសជាសួរបែបនេះតែយើងក៏អាចប្រើបានថាវាជាផលដែរតែមួយគុណប្រកាសណាស់អាចពិសោធន៍បានថាវាជារបស់ ល្អណាស់ថានិយាយមកយើងចាំស្ដាប់ ចំណុចដំបូងក្រោយពីបញ្ចប់សង្គ្រាមខ្ញុំក៏បានបញ្ជូនមនុស្សឲ្យទៅព្រំដែនដើម្បីស្វែងរកវាចំណុចទី2ដាវរបស់តាសៀដាវស្គាល់ម្ចាស់មានតែស្ដេចសង្គ្រាមទេទើបអាចដកចេញមកបានឥឡូវនេះសូមអញ្ជើញត្រកូលធំៗទាំងអស់មកពិសោធន៍ជាមួយនឹងខ្ញុំដាវនេះគឺជារបស់ពិតមានតែស្ដេចសង្គ្រាមខាងកើតប៉ុណ្ណោះទើបអាចដកបានបើមិនមែនស្ដេចសង្គ្រាមគឺមិនអាចដកចេញទេខ្ញុំតាមបុតគេខ្ញុំសែតែនេះនេះនេះថាខ្ញុំហ៊ានធានាដល់ជីវិតដាវនេះជារបស់ពិតខ្ញុំហ៊ានធានាដល់ជីវិតឥឡូវនេះមានអ្នកណាហ៊ានសង្ស័យទៀតទេ ដាវតុងសៀជារបស់ពិត បាទតុងដល់ពេលឯងត្រូវដកដាវនេះហើយ ប៉ុណ្ណឹងបានហើយស្ដេចសង្គ្រាមជាមនុស្សដែលស្ដេចអមុនតាំងតាំងហេតុអីត្រូវមកពិសោធន៍ខ្លួនឯងដែរ បើមិនបានក៏មិនយកថាគេជំនួសខ្លាញ់ខ្លាយដែរ បើសិនជាស្ដេចសង្គ្រាមពិសោធន៍ទៅពិតមែនខ្ញុំសុកចិត្តសុំទោសហើយនឹងតបស្នងដែលត្រូវធ្វើឲ្យស្ដេចសង្គ្រាមមិនពេញចិត្ត គ្រាន់តែពាក្យសុំទោសហើយក៏ធ្វើឲ្យរឿងនេះរំលងផុតទៅ ព្រោះឯងគ្មានផ្លូវរួចខ្លួនទេវ៉ាងតុងយើងផ្ដល់ឱកាសឯងចុងក្រោយ10នាទីបញ្ញាប់ដកដាវនេះចេញមកដើម្បីរងាប់ការខឹងរបស់អ្នកគ្រប់គ្នាបើមិន យើង ចឹង ដកដាវឬក៏អត់វាមិនមែនជារឿងរបស់ឯងទេគ្រាន់តែឯងម្នាក់បញ្ជាឲ្យយើងធ្វើអ្វីក៏បានពិតជាគួរអស់សំណើចណាស់ សំដីលុយណាស់បើសិនជាឯងពិតមែនហេតុអីក៏មិនដកដាវចេញព្រោះឯងជាមនុស្សខ្លាចខ្លាយទើបឯងរៀនរែងខ្លាចគេចាប់បានណា ណាស់ហើយចុះយើងបានឃើញនៅភ្នែកហើយឯងមិនហ៊ានដកចេញមកទេទាំងអស់គ្នាគ្រប់យ៉ាងបានឃើញច្បាស់ហើយឃើញច្បាស់ដូចជាភ្នំវ៉ាងតុងគេមិនហ៊ានដដែលនេះជាហេតុផលដូច្នេះហើយគេមិនមែនជាស្ដេចសង្គ្រាមដែលមានអធិពលនោះទេយប់នេះក្នុងឋានៈជាអ្នកស្នងតំណែងត្រកូលលីងខ្ញុំសូមប្រកាសថាអ្នកដែលធ្វើមិនគប្បីចំពោះស្ដេចសង្គ្រាមត្រូវតែផ្ដាច់ផ្លូវផ្ដល់មេរៀនឲ្យវា រួមដៃជាមួយនឹងស្កូលីងដើម្បីកាត់ផ្ដាច់ផ្លូវរួចខ្លួនរបស់វាធ្វើជាមេរៀនសម្រាប់អ្នកដទៃទៀត ខ្ញុំត្រកូលយ៉ាងនៅក្នុងក្រុងរួមដៃដើម្បីកាត់ផ្ដាច់ផ្លូវរួចខ្លួនធ្វើជាមេរៀនសម្រាប់ តូ អ្នកផ្សេង នរបស់ខ្ញុំផង ត្រកូលជាវត្រកូលលី កូនចៅ ពួកយើងគ្រប់គ្នារីករាយរួមដៃជាមួយនឹងត្រកូលលីដើម្បីផ្ដាច់ផ្លូវរួចខ្លួនរបស់វាបានទុំឯងឃើញទេគ្រប់គ្នាខឹងរួមកម្លាំងរឹងមាំថ្ងៃនេះជាថ្ងៃស្លាប់របស់ពួកឯងហើយហាប់បំណំពួកវាទៅកណ្ដាលក្រុងហើយឃុំនៅក្នុងគុកធំទៅ ហើយអ្នកណាប្រាប់ឯងថាយើងមិនហ៊ានដកដាវនេះចេញនោះ បងប្រុស គេកំពុងដើរទៅពិតមែន ឬមួយក៏គេជាស្ដេចសង្គ្រាមពិតមែនបើមិនអញ្ចឹងគេទៅដកដាវបានយ៉ាងម៉េច អឺមើលចោះគេហ៊ានដែរ វា ទេ ហ៊ានដកដាវចេញមក វាគ្រាន់តែគម្រាមយើងប៉ុណ្ណោះ យ៉ាងម៉េចខ្លាចហើយមែនទេអាមនុស្សខ្លាចខ្លាចម្នាក់នេះចុងក្រោយក៏បង្ហាញខ្លួនហើយ គ្រប់គ្នាស្ដេចសង្គ្រាមកំណត់រួចហើយដាវដែលដកចេញមកត្រូវតែមានការបង្ហូរឈាមយើងសុំទួបន្តិចអ្នកនៅទីនេះអ្នកណាហ៊ានប្រថុយជីវិតដើម្បីដកដាវនេះខ្លះ ស្ដេចសង្គ្រាមនិយាយត្រូវហើយច្បាប់ទម្លាប់មួយនេះត្រកូលធំធំទាំងអស់ប្រហែលជានៅចាំមែនទេ លោកទៅដែរទេ ហេតុអីខ្ញុំទៅហើយបើវាជារបស់ពិនខ្ញុំនៅទីនេះបើវ៉ាងទុងដកដាវចេញមកខ្ញុំសុខចិត្តលះបង់ជីវិតដើម្បីដាវតាសៀ យើងក៏ចូលរួមដែរមនុស្សសម្លាញ់ដូចជាឯងនេះអាចដកដាវនេះបានទៅវិញវាមិនអាចរួចទេឯងសម្លាញ់ធ្វើជានៅស្ងៀមដើម្បីអួតអាងតែប៉ុណ្ណោះ ល្អមានអ្នកណាម្នាក់ចង់សាកជាមួយនឹងដាវនេះទៀតដែរទេ ញប់ខ្ញុំដែរហើយមានខ្ញុំទៀតមានខ្ញុំទៀតវ៉ាងទុងពួកយើងគ្រប់គ្នាសុខចិត្តពិសោធន៍ដាវដល់ពេលដែលឯងត្រូវដកដាវចេញមកហើយ បើឯងរីតែបន្តិចមានន័យថាឯងជាមនុស្សដោយគ្មានការសង្ស័យទេ ដកដាវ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  ខាងណាថ្ងៃនេះយើងនឹងប្រើដាវមួយនេះដើម្បីចាក់ឫសដកពលពួកឯងគ្រប់គ្នា ដាច់ដកចេញហើយ ថ្ងៃនេះយើងនឹងប្រើដាវមួយនេះដើម្បីបណ្ដេញពួកឯងឲ្យទាល់តែអស់ដើម្បីជាដង្វាយថ្វាយដល់ទាហានរាប់សែននាក់និងវិញ្ញាណវីរៈបុរសហេតុអីហេតុអីបានជាបែបនេះហេតុអី មិនអាចរួចទេមិនអាចរួចទេ ស្ដេចសង្គ្រាមដ៏ខ្ពង់ខ្ពស់គេគឺស្ដេចសង្គ្រាមដ៏ខ្ពង់ខ្ពស់ លក្ខណៈរឹងមាំគឺជាស្ដេចសង្គ្រាមនៅទីខាងកើតអ្នកគ្រប់គ្រងដែនដីក៏ពិតគឺជាស្ដេចសង្គ្រាមពិតមែន ខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំព្រះម្ចាស់ ខ្ញុំសូមក្រាបថ្វាយបង្គំព្រះអង្គ លីងសៀធានជីវចិនណានពួកឯងមានអ្វីត្រូវនិយាយទៀតដែរទេ ត្រកូលជាងពួកយើងត្រូវចោះហើយ មិនអាចរួចទេមិននឹងខ្លាចទៅជាបែបនេះហេតុអីក៏ដកដាវបានស្ដេចសង្គ្រាមគេបានស្លាប់បាត់ហើយ នៅក្នុងខ្សែភ្នែករបស់ពួកឯងយើងគួរតែស្លាប់នៅក្នុងស្គ្រីមនោះមែនទេនៅក្នុងការប្រយុទ្ធទាហានទាំង3សែននាក់គ្មាននរណានឹងមានជីវិតសូម្បីតែម្នាក់លីងសៀធានជឿនចិនណានទោះរបស់ពួកឯងទោះបីជាស្លាប់ក៏មិនគ្រប់គ្រាន់នឹងទុកកំហុសរបស់ឯងបានសាងដែរ នឹងមិនលុតពិភពចោះទៀត យើងនឹងធ្វើតាមសម្ដីអ្នកដែលពាក់ព័ន្ធមានកំណត់រួមដៃមានទោសប្រហារជីវិត9ចំនួនបណ្ដេញចេញហើយសម្រាប់ពួកវាទាំងអស់ពួកឯងនឹងមានអីនិយាយទៀតទេ សូមស្ដេចសង្គ្រាមក៏ឲ្យបង្គំផងហេតុអីក៏ពួកអ្នកទាំងអស់គ្នាទៅសុំជីវិតពីគេគេគ្មានសិទ្ធិកំណត់ជីវិតរបស់យើងទេ លីងសេធីនការរីរាំងមិនព្រមចុះចាញ់វាកាន់តែធ្វើឲ្យលោកកាន់តែមានកំហុស រៀបរៀងមិនព្រមចាញ់អញ្ចឹងឯងប្រាប់ហេតុផលមកហេតុអីក៏ត្រូវសម្រាប់យើង លោកឯងហើយនឹងសត្រូវរួមដៃគ្នាសម្រាប់មិត្តរួមជី ឯណាផតាងផតាងនៅណាឯងទម្លាក់កំហុសលើយើងយើងនឹងរៀបការទៅអ្នកគ្រប់គ្រងយើងសុំតស៊ូហើយទៅជួបអធិរាជ អញ ត្រូវហើយកម្មវិធីយប់នេះពួកយើងព្រមទទួលថាធ្វើរឿងផ្្លាត់ស្នៀតបើសិនជារំខានដល់ស្រែចង្គ្រាមខ្ញុំរីករាយនឹងទទួលទោសប៉ុន្តែលោកត្រូវការសម្រាប់ពួកយើងទាំងអស់មែនទេតាលោកមានស្រាប់ឲ្យទៅ មែនហើយយើងព្រមនឹងខមាទោសស្ដេចសង្គ្រាមបើត្រូវការយើងយើងនឹងកែខ្លួនឲ្យល្អបំផុត សូមអភ័យទោសស្ដេចសង្គ្រាមព្រះអង្គបើជាសុំទោសខ្លាំងណាស់ដែលពួកយើងជឿពាក្យបោកប្រាស់ដែលយល់ច្រឡំខុសទៅលើខ្លួនលោកបើជាសុំទោសពិតមែនសូមអភ័យទោសផង ឯងចង់ប្រាប់ថានេះគឺជាការយល់ច្រឡំមែនទេ ប្រកាសណាស់លោកបាត់ទៅរយៈពេល3ខែត្រឡប់មកវិញយ៉ាងបញ្ញាបញ្ញាល់ពួកយើងពិនិត្យអត្តសញ្ញាណរបស់លោកដើម្បីការពារជនក្បត់ ល្អអញ្ចឹងយើងនឹងធ្វើឲ្យឯងស្ដាប់ដឹងពីហេតុផលនៅថ្ងៃកាត់ក្តីជីវិតនឹងពួកឯងរួមដៃជាមួយនឹងជនក្បត់ខាងក្រៅសង្ឃឹមថាយើងស្លាប់នៅក្នុងសង្គ្រាមហើយដូច្នេះហើយបានជាយើងប្រើឧបាយកលមួយប្រើដាវលាករាជតានេះដើម្បីមិនខត់បាត់ខ្លួនដើម្បីឲ្យឯងគិតថាយើងស្លាប់ការគិតរបស់យើងមិនខុសទេរយៈពេល3ខែនៅក្នុងក្រុងគឺការការរញ៉េរញ៉ៃម្នាក់ម្នាក់ចាប់ផ្ដើមបង្ហាញខ្លួនឡើងដុតភ្លើងដាក់គ្នាយើងក៏បញ្ជាឲ្យលីចានធ្វើកម្មវិធីការត្រឡប់មកវិញរបស់យើងឯងដឹងដែរទេហេតុអ្វីបានជាយើងមិនព្រមដកដាវនេះក៏ព្រោះតែយើងរងចាំសម្ដីពួកឯងដកដាវដើម្បីខ្លួនឯងព្រោះតែមានអ្នករួមដៃជាមួយនឹងសត្រូវទើបបានជាជឿជាក់ថាស្ដេចសង្គ្រាមបានស្លាប់សត្វទេពនេះគ្រានៅឯណា នៅនៅនៅ ត្រកូលរបស់ខ្ញុំត្រូវបញ្ចប់ហើយត្រូវបញ្ចប់ហើយត្រូវបញ្ចប់ហើយ នៅបន្តិចទៀតនៅតែមួយជំហានទៀតទេនៅត្រឹមតែមួយជំហានទៀតប៉ុណ្ណោះត្រកូលលីងអាចគ្រប់គ្រងលោកបានហើយ បញ្ជូនពួកគេទៅទីក្រុងរងចាំការកាត់ទោស យើងមិនព្រមទទួលយើងមិនព្រមទទួលយើងមិនព្រមចាញ់ គិតចង់រត់មែនទេឥឡូវនេះដល់ពេលពួកឯងហើយ ព្រះអម្ចាស់ព្រះអម្ចាស់បានឃើញហើយរឿងទាំងអស់នេះមិនមែនទាក់ទងនឹងទូបង្គំទេទូបង្គំគ្មានចេតនារងរឿងព្រះអង្គទេ យ៉ាងចៅឯងមិនចាំបាច់និយាយទេទង្វើនឹងពាក្យសម្ដីរបស់ឯងយើងដឹងគ្រប់យ៉ាង ព្រះអង្គសូមអភ័យទោសឲ្យទូបង្គំផង ត្រូវកាត់ប្រាច់ផ្លូវជីវិតខ្លួនឯងទៅ សូមព្រះអង្គអភ័យទោសដល់ជីវិតកូនចៅនៅក្នុងត្រកូលយ៉ាងឲ្យពួកគេមានជីវិត យ៉ាងចៅ ផង កំហុសរបស់ឯងមិនដល់ថ្នាក់ប្រហែលជីវិត9ចំនួននោះទេតទៅបើមានកូនចៅរបស់ឯងធ្វើតាមច្បាប់ធ្វើខ្លួនស្របតាមកាលៈទេសៈក៏នៅឯជាត្រកូលយ៉ាងនៅក្នុងទីក្រុង អរគុណព្រះអម្ចាស់ សម្រាប់ត្រកូលធំធំទាំងអស់នៅថ្ងៃនេះយើងមិនទួដេញដោពីកំពតតទៅទៀតទេតែបាត់ថ្ងៃអនាគតធ្វើខុសទៀតយើងនឹងផ្ដំទៀតទោះម្ដងម្ដងម្ដង អរគុណព្រះអម្ចាស់មេត្តា យ៉ាងរឿងចិត្ត ចាត់ការតកូលលីងនិងតកូលជាងប្រគល់ឲ្យនាងចាត់ការទាំងអស់ហើយក្រៅពីផលិតទ្រព្យសម្បត្តិទាំងអស់ដែលបានរឹបអូសទ្រព្យសម្បត្តិផ្សេងទៀតបញ្ជូនទៅឈ្មោះហាន់ជីជេដើម្បីការពារមិនឲ្យទុកគ្រីបចាប់ អត់ធ្វើបញ្ជី យេយេត្រឡប់ទៅផ្ទះជាមួយបង ចាប់បានអូប្រុសស្ដេចសង្គ្រាមទិសខាងកើតព្រះអម្ចាស់សង្គ្រាមនៅទីងទីងឆ្អឹងទីហ៊ានដែលបានបាត់បង់នៅក្នុងសមរភូមិបញ្ជូនទៅស្រុកកំណើតរួចរាល់ហើយលុយលើកទឹកចិត្តក៏ប្រគល់រួចហើយដែរ ត្រៀមធ្វើពិធីបុណ្យសពសៅប៉ៅខ្ញុំនឹងចូលរួមដល់ខ្លួនឯងខ្ញុំនឹងធ្វើឲ្យមនុស្សទូទាំងក្រុងតុងហៃគ្រប់គ្នាបានស្គាល់ឈ្មោះរបស់គេ ចាបង អឺបងធ្លាប់សន្យាជាមួយឯងហើយមានអីចង់សួរក៏ឆាប់សួរមកមានអីកើតឡើង តាក់ទងនឹងឧស្សាហកម្មរបស់តកូលជាងហើយនិងតកូលលីងដែលត្រូវបញ្ជូនមកតកូលហាន់អ្នកដឹកនាំបញ្ជាខ្ញុំមើលការខុសត្រូវ ហើយឯងចង់ទៅទី ប្រកាសណាស់ចង់ទៅទោះបីពេលនេះមានការពឹងពាក់តំណែងរបស់បងធ្វើឲ្យមនុស្សក្នុងតកូលហាន់មិនមានអ្នកណាហ៊ានធ្វើបាបខ្ញុំតែការពឹងពាក់របស់អ្នកដទៃមិនមែនជាចរិតខ្ញុំទេ នាងខ្លួនឯងមិនប្រូសុំបីតែបន្តិច តែខ្ញុំមានរឿងចង់សុំវល់មួយ ជាអ្វីទៅ ត្រូវចាំខ្ញុំត្រឡប់មកវិញបងត្រូវរៀបការនឹងខ្ញុំណាចេញទៅ នាងមានបុណ្យអត់ឋាននេះមែនទេ ខ្ញុំប្រាប់ថាចេញទៅ ខ្ញុំជួយលៀបថ្នាំឲ្យនាងព្រមទេអត់ខ្ញុំធ្វើទៅក្មេងល្អអត់ធ្ងន់បន្តិចណាទ្រាំជើងតិចណាឈឺខ្លាំងណាស់មែនទេ ហើយនៅ គឺណ៎ហៅឡូ លោកបានត្រកូលសានបាក់កំពុងមានរឿងហើយនៅទីនេះហាន់ជូហ្វៃមិនបាននៅហាន់នៅក្នុងខូចគេឈ្មោះក្រោយពីនិតទៀតក៏បានចេញមកបកក្រាបរឿងនេះតែត្រកូលហាន់មានអំណាចរឹងមាំរួមទាំងសារព័ត៌មានទាំងអស់ក្នុងក្រុងតុងហៃដើម្បីមុតបង្កើតហាន់មួយធំប្រាប់ថានេះព្យាយាមតង់ត្រកូលអ្នកមានតែមិនបានសម្រេចទើបព្យាយាមមុតបង្កើតហាន់ជូហ្វៃ នេះហ៎ណាគេហៅថាត្រកូលអ្នកមាន លោកចង់ទៅណា ទៅត្រកូលយូ ឈប់សិនខ្ញុំទៅដែរជាលោកមែនទេ មែនគឺយើង ឡើងយើងអាសត្វដេរឆាន ឯងមិនអីទេមែនទេ អើយខ្ញុំមិនអីទេបង នៅជាចាស់អ្នកណាអាចហ៊ានធ្វើបាបមនុស្សតកូលហាន់ឆាប់សុំទៅជឿឃើញឥឡូវនេះភ្លាម អ្នកគូសុំទោសគូតែជាពួកនាងវិញទេសត្វដេរឆានគ្មានគេខ្មាស់ដូចពួកនាងនៅស្លាប់វេទនា ឆាប់បាត់មកម៉ាពួកនាងចង់បានអីឲ្យប្រកាសទៅងាយខ្លាំងណាស់គ្រាន់តែឲ្យបោះសម្ភារហើយក្រុមទទួលកំហុសដែលបានទម្លាក់កំហុសទៅលើជឿហ្វទៅក្រុមអ្នកបោះភាពបរិសុទ្ធឲ្យគេ ពួកនាងពិតជាថោកទាបគ្មានគេខ្មាស់ហ៊ាននិយាយពាក្យនេះចេញមកបានយ៉ាងម៉េចទៅ ជាកញ្ចាស់ខ្ញុំនិយាយជាការពិតណាជាងហ្វរបស់យើងជាសុភាពបរិសុទ្ធហើយមានមារយាទថែមទាំងមានចំណេះដឹងតាំងពីក្មេងមានមនុស្សស្រីប្រភេទណាដែលមិនមករកគេនោះគេមកខាត់ពេលជាមួយមនុស្សស្រីដូចនាងឯងមិនសមនឹងតម្លៃគេទេគេធ្វើអីដឹងក្នុងចិត្តគេច្បាស់ហើយហើយគេធ្វើអីទៅនាងជាអ្នកឲ្យដៃគេមុនព្យាយាមតាំងតកូលអ្នកមានជឿហ្វយើងនិយាយត្រូវទេ និយាយទៅខាងណាបងថ្ងៃហ្នឹងនាងគឺជាអ្នកបង្អកសារខ្ញុំមុនតែពេលដែលមានរឿងបកក្រាតនាងបែរជាបកមកខាងខ្ញុំ ឃើញទេការពិតវាច្បាស់ណាស់ទៅហើយខុសតាំងគ្រប់គ្រាន់ក៏បានឃើញ ពួកនាងឆាប់ចេញភ្លាមទៅចេញឲ្យអស់ទៅចេញទៅ ចឹងទៅខ្ញុំចង់ឃើញមកអ្នកទាំងពីរទៀតទេចង់ឲ្យពួកខ្ញុំត្រឡប់ទៅវិញក៏បាននាងចូលព្រមតាមអ្នកខាងពួកយើងសិនទៅហេតុអីនាងមិនព្រមដោះលែងខ្ញុំទៀតអត់ទេអត់ទេនាងនឹងហាជាអ្នកបកបាត់ខាងពួកយើងធ្វើឲ្យតកូលហាន់ខូចគេឈ្មោះទើបចង់ឲ្យនាងចេញមកបំភ្លឺខ្ញុំមិនចង់ឲ្យអ្នកដទៃយល់ច្រឡំថាតកូលពួកយើងជាតកូលអ្នកមានតែគ្មានសិលធម៌តែចុងក្រោយពួកយើងគឺជាអ្នកខាត់បងតកូលហាន់មិនបានទាមទារការខុសត្រូវពីនាងទេសំត្រឹមតែនាងចេញមកបំភ្លឺទុកថាជាការលើកលែងទោសឲ្យហើយកុំធ្វើខ្លួនជាមនុស្សមិនដឹងគុណបុណ្យណាបើមិនអញ្ចឹងមិនត្រឹមតែនាងទេរួមទាំងបងប្រុសនាងដែលចាក់ចេញទៅនេះនឹងមិនបានស្ងប់ទៀតផងគិតមើលឲ្យច្បាស់ទៅគិតឲ្យស្រួលបួតទៅយល់ព្រមឬក៏មិនយល់ព្រម ភាពយុត្តិធម៌នៅទីណាភាពយុត្តិធម៌នៅទីណាពួកនាងធ្វើបែបនេះមិនខ្លាចមានកម្មពៀទេអី ឆាប់បាត់មាត់ទៅទោះបីស្លាប់ក៏ខ្ញុំមិនយល់ព្រមដែរល្អខ្លាំងណាស់ដូចជាការធ្វើបុណ្យបូជាទោសប្រាសាទបានបាសពិតមែនអង្គរៈអ្នកដែលមិនពាក់ព័ន្ធឆាប់ចេញពីទីនេះទៅឈប់សិនរឿងនេះបើខ្ញុំបានលឺនៅខាងក្រៅគេនិយាយសុំអីតែបន្តិចបាត់គាត់ជាបានជួយគ្នាទៀតទេចាក់កាទៅពួកលោកចង់ធ្វើអីខ្ញុំប្រាប់នាងហើយមិនត្រឹមតែនាងទេខ្ញុំនឹងធ្វើឲ្យបងប្រុសនាងដែលស្លាប់ទៅខាងនេះនៅមិនបានស្លាប់ទៀតដូច្នេះហើយអស់ខ្លាចកន្លែងបុណ្យសពនេះចោលទៅកុំកុំកុំអីកុំកុំកុំអី ទៅកុំធ្វើយ៉ាងឯងកុំអីណាឈប់ទៅឈប់អូយឈប់ទៅឈប់ទៅ ហើយជឿហើយលោកធ្វើជ្រុលពេកហើយគាត់បានហើយ ហើយនៅឥឡូវនេះយល់ព្រមដែរទេនៅតាន់ពេលណាមិនយល់ព្រមអញ្ចឹងក៏តិចបន្តទៀត កុំអីណាកុំអីឈប់ទៅឈប់ទៅឈប់ទៅខ្ញុំសុំបងឈប់ទៅឈប់ទៅកុំអី បងប្រុសណែយករបស់ត្រង់នឹងមកនេះមក កុំអីកុំអីណាកុំអីកុំអី យើងសួរនាងជាលើកចុងក្រោយយល់ព្រមឬក៏មិនយល់ព្រមយកធាតបងប្រុសខ្ញុំមកវិញមកនិយាយបែបនេះមានន័យថាយល់ព្រមហើយមែនទេកំតិចទៅ កុំអី ឈប់ភ្លាមឈប់ភ្លាមថយចេញម៉ែម៉ែគ្រប់គ្នាមិនអីទេហ៎ មិន មិនអីទេ អីទេប៉ុន្តែសពបងប្រុសសៅប៉ៅគេប្រកាសជារកផ្លូវមកផ្ទះវិញមិនឃើញទេយើងគួរធ្វើមិនល្អទៅ ម៉ាមិនបែបហ្នឹងទេទូយ៉ាងនាងចង់ធ្វើអីប្រធានរងឈិនការប៉ັດពួកនេះជាគ្រួសារតែមួយទេអញ្ចឹងរឿងនេះក៏ស្រួលដែរហើយបងស្រីរបស់នាងព្យាយាមចង់តាមអ្នកមានតែមិនបានសម្រេចទើបងាកមកមួលបង្កាច់ជឿហ្វៃធ្វើឲ្យខូចកេរឈ្មោះគេនាងត្រូវតែជួយលួងលោមគេបន្តិចណាឲ្យគេចេញមកភ្លឺមកសារព័ត៌មានដើម្បីពិសោធន៍ថាជឿហ្វៃបរិសុទ្ធអត់ទេបងថ្លៃមិនមែនចឹងទេគឺគេហាន់ជឿហ្វៃព្យាយាមបញ្ច្រកសារហើយក៏ចាប់រំលោភខ្ញុំទូយ៉ាងខ្ញុំសុំទឿននាងរឿងនេះបញ្ឈប់ត្រឹមនឹងចុះប្រធានរងឈិនមើលតែអ្នកនាងចង់ឲ្យជឿហ្វៃត្រូវគេជាប្រមាថហើយនឹងធ្វើឲ្យតកូលហាន់លក់មុខទៀតការប៉ັດរឿងនេះពួកនាងដឹងច្បាស់ក្នុងចិត្តណាស់លោកហាន់ជាកូនប្រុសតែត្រូវភាពក្លាហានរឿងខ្លះធ្វើហើយក៏ត្រូវតែហ៊ានទទួល ខ្ញុំនិយាយអត់ប្រយោជន៍ទៅនាងជាអ្នកឲ្យដៃខ្ញុំទេ ខ្ញុំនិយាយដាក់លោកមែនទេមែនហើយមនុស្សដូចជានាងដើម្បីរៀបការចូលតកូលអ្នកមានត្រូវយកគ្រប់វិធីខ្ញុំឃើញមកច្រើនហើយប្រធានរងឈិនខ្ញុំសូមដាស់តឿនណាអ្នកស្រីជាជំនួយការរបស់អ្នកនាងធំចំណាក់ជឿហ្វើជាបងជីដូនមួយរបស់អ្នកនាងធំខ្ញុំបានទទួលបញ្ជាពីមេក្រុមតកូលហាន់ឲ្យមកទីនេះខ្ញុំដាស់តឿនទុកមុនណាត្រូវធ្វើខ្លួនឲ្យល្អខ្ញុំក៏សូមដាស់តឿននាងរឿងមួយទៀតដែរតកូលយូគឺគ្រួសារវីរៈបរោះមិនបាញ់និយាយដល់តកូលហាន់មកពីតុងហើយទេទោះបីតកូលហាន់មកពីសាំងជីងបើគ្មានផតតាំងក៏មិនហ៊ានធ្វើតាមចិត្តដែរនាងគិតថានាងជាអ្នកណាវីរៈបរោះមែនទេឈិនយីងនាងនេះពិតជាអួតបានល្អមែនខ្ញុំបានស៊ើបប្រវត្តិតកូលយូរួចហើយស្វាមីដែលបាត់បង់ជីវិតរបស់នាងគ្រាន់តែជាទាហានធម្មតានៅក្នុងក្រសួងការពារជាតិនៅក្នុងប៉ៃជាងមិនបាញ់និយាយដល់អ្នកដែលស្លាប់ទៅហើយទេទោះបីមានជីវិតក៏ធ្វើអ្វីមិនបានដែរគិតថាគេនឹងនាំទាហាន1000នាក់មកដល់តុងហៃបានមែនទេ អ្នកដែលមកគោរពសមនៅមានមុខមកនិយាយថាវីរៈបរោះទៀតកំពុងតែកុហកអ្នកណានឹង អ្នកគ្រប់សពកំពុងតែមកហើយពេលដែលគេមកដល់ហើយពួកនាងនឹងដឹងពីគេឈ្មោះស្វាមីរបស់ខ្ញុំនាងចង់ប្រាប់ថាបន្តិចទៀតនឹងមានអ្នកមានអំណាចនៅពីក្រៅក្នុងនាងមកដល់មែនទេអញ្ចឹងសូមប្រាប់ទៅចុះនៅទីនេះគ្មានតកូលណាមានអំណាចធំជាងតកូលហាន់ទៀតទេ អញ្ចឹងមែនទេ ខាងស៊ីវអញគឺអាអ្នកដែលបាក់ឡានគ្មានប្រយោជន៍ហ្នឹងហ៎លោកវ៉ាងអ្នកនាងថាឆាន់យីងមនុស្សសំខាន់អញនិយាយដល់ប្រហែលមិនមែនជាពួកវាទេណោះមែនហើយគឺលោកវ៉ាងនឹងនឹងមុខហើយហើយវាថាលោកវ៉ាងទៀតវាគ្រាន់តែជាអ្នកបាក់ឡានធម្មតាប៉ុណ្ណោះ នេះជាអ្វីដែលនាងបានធ្វើមែនទេ មែនហើយខ្ញុំជាអ្នកធ្វើខ្លួនឯងអញ មើលងាយវិញ្ញាណខណ្ឌវីរៈបរោះនាងសុំតែទទួលបាន មានបានការ បាននិយាយអត់ប្រយោជន៍បាននេះទៀតនាងកាន់តែត្រូវធ្ងន់ជាងនេះ ខាងស៊ីវនេះអញជួយគ្រប់គ្រងវាមែនទេត្រូវហើយហើយចាំម៉េចល្អខ្លាំងណាស់រឿងឯងមិនទាន់ដោះស្រាយថ្ងៃនេះយើងនឹងមកដោះស្រាយជាមួយឯងគិតថាអាចដោះស្រាយបានមែនទេឃើញមនុស្សនៅក្បែរយើងនេះទេនេះគឺអ្នកស្រុកតំណែងរបស់ត្រកូលហានមកពីតុងហៃយើងទទួលបានបញ្ជាពីល្អមកទីនេះនាងលើសលុះមកលើយើងដូចលើសលុះទៅលើត្រកូលហានអញ្ចឹងចឹងម៉េចខ្លាចហើយហីមិនមែនយើងអភ័យមិនបានទេណាតែនាងត្រូវជង្គង់ទទួលឥឡូវនេះអញ្ចឹងយើងនឹងមិនដោះលែងនាងទេ អញ្ចឹងយើងសូមប្រកាសពួកឯងធ្វើគ្រប់យ៉ាងត្រឡប់មកការសុំទោសវិញឲ្យពួកឯងគោរពដួងវិញ្ញាណខណ្ឌ99ដងទើបយើងព្រមលើកលែងទោសឲ្យ ហើយគ្រាន់តែជាអ្នកបាក់ឡានហេតុអីក៏ជួយចាក់ដល់ថ្នាក់ហ្នឹង យើងទុកពេលឲ្យ3នាទីបើមិនអញ្ចឹងទេប្រកាសជាទទួលបានផលយ៉ាង បាទ សាកសម ហាមចិត្តក្តារដាច់ខាតណាត្រកូលហានពេលនេះជាត្រកូលអ្នកដឹកនាំនៅសាន់ជីងត្រកូលហាននៅឯសាខាផ្សេងទៀតក៏កាន់តែមានអំណាចពួកគេមានអំណាចគ្រប់កន្លែងណាដឹងល្អហើយឥឡូវលោកសាកនិយាយឲ្យយើងស្ដាប់មួយពាក្យដែលនិយាយអញមិញម្ដងទៀតមើល 3នាទី អញល្អណាស់នេះអញមិនឃើញក្តារមឈូសមិនស្រក់ទឹកភ្នែកទេយើងពិតជាចង់ដឹងថាឆ្អឹងអញនេះឬក៏មាត់ឯងរឹងជាងចាត់ការវា 1នាទីចុងក្រោយ នេះគឺអ្នកប្រធំតកូលហានអញហ៊ានធ្វើអីយើង បានហើយយើងជាត្រកូលហាន់ឯងមិនអាចធ្វើបាបយើងបានទេចាំហើយលើឈ្មោះថាត្រកូលហាន់ហើយឯងខ្លាចហើយមែនទេហាខ្លាចហើយ ពេលហើយ ជិះហើយជិះហើយអញអ្នកបាក់ឡានឈួត យើងត្រូវអាប់រំចោលគិតយ៉ាងម៉េចដែរ អញត្រូវមិនខានទេអញត្រូវមិនខាន យើងចង់ឲ្យវាងាប់អើយ បាំងតូហេតុអីក៏លោកចិត្តក្តារដល់ថ្នាក់នេះ ឬមួយក៏មិនត្រូវ ក៏ប៉ុន្តែ សប្បាយចិត្តទៅអ្នកដែលត្រូវខ្លាចរហូតដល់ញាត់សាច់គឺពួកវាទៅនេះ គួរឲ្យអស់សំណើចណាស់តកូលហានទាំងអស់របស់នាងនឹងនៅមុខតកូលហានគ្រាន់តែជាសមោលតូចមួយមិនបាញ់និយាយអស់រឿងផ្សេងទេ លោកវាងលោកគួរតែប្រញាប់ទៅវិញទៅតកូលហានជាតកូលដែលលោកមិនគួរចូលពាក់ព័ន្ធទេបើសិនស៊ឺប៉ាំងនៅមានជីវិតពេលនេះប្រហែលជាអាយុស្មើនឹងលោកហើយ បើពេលនេះគេចង់គេខ្លួនក៏យឺតពេលដែរយើងនឹងធ្វើឯងដឹងឥឡូវនេះថាអ្នកណាដែលគួរខ្លាចរហូតដល់ញាត់ខ្លួននោះ អ្នកដឹកនាំត្រកូលហាន់ចាប់ពីថ្ងៃនេះទៅត្រកូលហាន់កាន់អំណាចនៅតាសៀពិតជាចូលរួមត្រេកអរ ប្រមុ ពិតមែន ខយើងជ្រុលពេលឲ្យខ្ញុំទទួលបានការជួយពីត្រកូលផាន់ហើយក្រោយ បាន មក លើមកថាកាលដែលត្រកូលហាន់ខ្លាចជាអ្នកដឹកនាំក៏ព្រោះតែមានអ្នកគ្រប់គ្រងម្នាក់តើលោកអាចប្រាប់បន្តិចបានទេ ប្រមុខពិតជាបានដឹងលឿនមែនប៉ុន្តែម្នាក់នោះឋានៈរបស់ខ្ញុំមិនគួរឃើញទេប៉ុន្តែបើសិនជាប្រមុខទៅឲ្យនោះខ្ញុំប្រកាសជាប្រាប់មិនខាននោះទេ មិននឹកស្មានថាអ្នកនៅពីក្រោយខ្នងត្រកូលហាន់គឺជាព្រះអង្គម្ចាស់ហេតុដូច្នេះបើយើងភ្ជាប់មិត្តភាពជាមួយគេមានតែផលចំណេញតែប៉ុណ្ណោះ អូយអូយអើយលោកបាខ្ញុំត្រូវគេធ្វើបាប តាមអីនរណាហ៊ានធ្វើបាបកូនប្រុសអានជាងឲ្យបែបនេះហ៎ អើយវាគឺជាអ្នកបើកឡាន ហើយនៅត្រង់ហើយយើងនាំនោះទៅ ប្រមុខដឹកនាំហាន់រឿងតូចតាចបែបនេះលោកមិនចាំបាច់ទៅដល់ផ្ទាល់ទេចាំឲ្យខ្ញុំបញ្ជាមនុស្សទៅដោះស្រាយរឿងនេះដោយខ្លួនឯង ប្រមុខបើអញ្ចឹងខ្ញុំរំខានដល់លោកហើយ នៃទេរឿងតូចតាចសូមជឿបាទយើងបញ្ជាឲ្យគាត់នឹងឲ្យមនុស្សមកទីនេះឯងត្រៀមតែងាប់ឲ្យហើយទៅឯងចាំមើលទៅ ក្រុមនេះក្រីខ្មៅលោកវាងលោកប្រញាប់គេខ្លួនទៅយើងតតាំងជាមួយពួកវាមិនបានទេ មែនហើយលោកបញ្ញាប់គេខ្លួនទៅ អ្នកទៅពីកំរំអីទោះបីជាក្រុមនេះខ្មៅមកខ្លួនឯងក៏ដោយក៏ ត្រូវលុតជង្គង់ឲ្យខ្ញុំដែរ ដឹងខ្លួនថាឯងកំពុងនិយាយអីទេមេក្រុមនេះគ្រាខ្មៅគេគឺជាអ្នកដឹកនាំលោកក្រោមដីទាំងក្រុងតុងហៃមានឥទ្ធិពលខ្ពង់ខ្ពស់សូម្បីតែតកូលហាន់នៅតែព្រមថយអ្នកណាហ៊ានឲ្យឯងនិយាយពាក្យនេះចេញមក ក៏ព្រោះតែពួកឯងគ្មានគុណសម្បត្តិគ្រប់គ្រាន់ វ៉ាន់តុងលោកនិយាយស្អីហ្នឹងលើកមុនកាលដែលលោករួចខ្លួនពីក្រុមនេះគ្រាខ្មៅបានក៏ព្រោះតែអ្នកនាងធំហាន់នៅក្រុងតុងហៃតែឥឡូវនេះអ្នកនាងធំហាន់នៅសាន់ជីងហើយបើលោកគិតថារករឿងក្រុមនេះគ្រាខ្មៅតែអ្នកណាជួយលោកបានអ្នកនាងថាងលើកមុនកាលដែលលោកវ៉ាងទៅក្រុមនេះគ្រាខ្មៅអ្នកនាងធំមិនបានជួយអ្វីទេថាម៉េចបានចឹងវ៉ាន់តុងលោក ថ្ងៃនេះខ្ញុំនឹងធ្វើគ្រប់យ៉ាងឲ្យនេះស្គាល់ច្បាស់ពីខ្ញុំ តើអ្នកណាមានភ្នែកអត់ស្រីគាត់ជាក្លាហានខ្លាំងណាស់ហ៊ានធ្វើបាបតែប្រុសតូចហាន់ ហើយលោកមេកា លោកប្រុសហាន់ខ្ញុំទទួលបញ្ជាពីត្រកូលធំមកចាត់ការរឿងរបស់លោកជាពិសេស ហើយអរគុណលោកមេកាខ្លាំងណាស់ ហ៎លោកហាន់មិនបាច់ក្រែងចិត្ត អ្នក ទេ ពីកំរំអីថ្ងៃនេះតែខ្ញុំមកខ្ញុំនឹងរកភាពយុត្តិធម៌ឲ្យសៅប៉ៅឲ្យទាល់តែបាន ឥឡូវនេះលោកឆាប់ប្រាប់មកអ្នកណាជាអ្នកធ្វើបាបលោកខ្ញុំហ៊ានធានាថាខ្ញុំនឹងធ្វើឲ្យគេខូចចិត្តដែលកើតមកនៅលើលោកនេះ លោកមេកាគឺខ្ញុំចង់ឲ្យសម្លាប់វាចង់បំបាក់ដៃបំបាក់ជើងរបស់វាទាំងពីរហើយក៏បោះវាឲ្យសុំទានតាមចិញ្ចាំងផ្លូវ មានបញ្ហាទេ វាងវាងតុងវាងតុងលោកមេកាអាម្នាក់នេះវាគឺជាអ្នកបោកឡានថោកទៀត ឯងមកទីនេះដើម្បីជួយពួកវាមែនទេ អត់ទេខ្ញុំមិនដែលស្គាល់ពួកវាទេអត់ដែលឯអ្នកមេកាបែបនេះវាមិនត្រឹមត្រូវទេណាយើងមិនដែលស្គាល់ឯងទេ បើអញ្ចឹងក៏ប្រញាប់ចូលមកគោរពដួងវិញ្ញាណខាងទៀតទៅ បាទបាទបាទខ្ញុំខ្ញុំខ្ញុំគោរពខ្ញុំគោរពខ្ញុំខ្ញុំគោរពរួចហើយ ឥឡូវនេះត្រូវទៅរកចៅសួនឲ្យមកទីនេះរយៈពេល3នាទី អើយបាទបានបាទបាន មើលទៅប្រហែលជាចាត់ការរួចហើយ បើអញ្ចឹងអរគុណដល់ប្រមុខហើយ ចាត់ការរួចហើយ លោកមេក្របមនុស្សម្នាក់នឹងឲ្យលោកមកទីនេះក្នុងរយៈពេល3នាទី បើមិនចឹងផលនឹងត្រឡប់មកដោយខ្លួនឯងហើយថាយ៉ាងម៉េច លោកប្រមុខតើមានរឿងអ្វីទៅ មើលទៅអ្នកប្រុសធំប្រហែលជាជួបរបស់បិទហើយ ទេនេះមានក្រុមចាត់កម្មបានទេ មិនត្រឹមតែប៉ុណ្ណឹងម្នាក់នឹងថែមទាំងហៅឈ្មោះខ្ញុំទៀតផងហើយឲ្យខ្ញុំទៅជួបគេក្នុងរយៈពេល3នាទី គេពិតជាប្រហិតខ្លាំងណាស់ លោកមានក្រុមត្រកូលហាន់លោកទៅជាមួយខ្ញុំបន្តិចទៀតទៅមើលថាអ្នកណាហ៊ានរំលងក្បាលពួកជឿ លោកប្រមុខនិយាយត្រឹមត្រូវហើយសូមជឿឯងខំនិយាយមកថាកសែតទំព័រនេះគេនិយាយថាម៉េចហើយបានន័យថាម៉េចអណែគឺ គឺជាការពិតតែត្រូវអធិប្បាយអីទៀត យើងឲ្យឱកាសនេះម្ដងទៀតបើសិនជានេះនិយាយខុសម្ដងទៀតយើងនឹងស្មាប់នាង សម្រាប់យើងហ៎អញគ្រាន់តែជាអ្នកបាក់ឡានអាចធ្វើឲ្យមានក្រុមរងស្ដាប់បង្គាប់បានអញក៏ចាត់ទុកថាមានសមត្ថភាពមិនធម្មតាទេតែបែរជាប្រហិនហ៊ានប្រាប់ឲ្យលោកប្រមុខមកទីនេះដោយខ្លួនឯងថ្ងៃនេះគឺជាថ្ងៃងាប់របស់អញហើយ អញ្ចឹងឯង អញគិតថាលោកប្រមុខគ្រប់គ្រងតុងហែងមកច្រើនឆ្នាំបាត់យ៉ាងម៉េចទៅក្រៅពីប្រើសមត្ថភាពគេដោយខ្លួនឯងហើយអ្វីដែលសំខាន់បំផុតគឺមនុស្សម្នាក់នោះ បាទនោះម្នាក់ហ្នឹងឯង មែនហើយគឺជាមនុស្សម្នាក់ហ្នឹងដែលធ្វើឲ្យត្រកូលហាន់នៅក្នុងក្រុងតុងហែងរបស់ពួកយើងទទួលបានការគោរព យើងធ្លាប់ប្រាប់ពួកឯងហើយថាពួកឯងមិនស័ក្តិសមអ្វីដែលពួកឯងកោតក្រែងនិងសរសើរនៅក្នុងការផ្នែករបស់ពួកឯងវាគ្មានតម្លៃសម្រាប់យើងសូម្បីតែបន្តិច អ្នកណាឯងក៏ហ៊ានដល់ថ្នាក់នឹងមកនិយាយអួតក្អេងក្អាងនៅមុខយើង ហើយប៉ាមកដល់ហើយ លោកអ៊ំ ហើយប៉ាត្រូវតែជួយខ្ញុំដាក់ទោសវាឲ្យខ្ញុំ មិនបាច់បារម្ភទេអ្នកណាហ៊ានធ្វើបាបកូនប្រុសរបស់យើងនឹងទទួលបានផលវិញ100ដង1000ដងតើពួកគេបានធ្វើអ្វីខ្លះទៅហ៎ ពួកគេនេះរារាំងយើងថែមទាំងធ្វើបាបជឿហ្វៃទៀតចុងក្រោយជឿហ្វៃអាចនឹងប្រើការអាអូនតូចលេខបានហើយក៏មិនដឹង អីគេហ្នឹង គេសម្ដែងរបស់គេមួយម៉ាត់ណាក៏មិននេះត្រកូលហាន់ហើយនឹងលោកប្រមុខទៀតផងគួរតែចាត់ការគេ ហាយើងពិតជាចង់ដឹងខ្លាំងណាស់អាម្នាក់ដែលហ៊ានហៅឈ្មោះយើងចំចំឯងខ្លាំងធំណាស់មិនក៏មកឆាប់ក្រោកឡើងមកលោកមេក្របាគឺប្របុកវាងណាឯងជាមនុស្សគ្មានបានការទៅអោនក្បាលជាមួយនឹងមនុស្សបែបនេះស្ដាយកម្លាំងដែលគិតថាឯងចេះកែខ្លួនចាប់ពីថ្ងៃនេះឯងត្រូវបណ្ដេញចេញពីក្រុមនាគខ្មៅហើយ អើយកុំអីណាលោកប្របង មុននេះអ្នកណាហ៊ានហៅឈ្មោះយើងឆាប់ចេញមុខមកឥឡូវនេះភ្លាម លោកប្រមុខគឺវាវ៉ាន់តុងនៅចំពោះមុខលោកប្រមុខហើយអញនៅហ៊ានប្រហិនទៀតមែនទេ អបចៅសម្រាប់វាដើម្បីសរសើរខ្ញុំទៅ លោកប្រមុខរឿងមិនដូចអ្វីដែលលោកគិតទេ លោកប្រមុខ វាមិនអាចទៅរួចទេវ៉ាន់តុងលោកជាអ្នកណាឲ្យប្រកាសទេ នៅចាំសម្ដីរបស់យើងបានទេ អើចាំបានខ្ញុំចាំបាន នេះជាលើកទី2ហើយមែនទេ ជាកំហុសរបស់ខ្ញុំដែលខ្ញុំមើលមិនដឹងលើកលែងទោសខ្ញុំផង នេះលើកទី3បាទមានលើកក្រោយក្រុមនេះគ្រីខ្មៅមិនចាំបាច់ឲ្យមានបន្តទៀតទេ បាទបាទ ក្រៅឈប់បានលោកប្រមុខនេះនៅ ប្រមុខត្រកូលហាន់ខ្ញុំដាស់តឿនលោកបើលោកមិនចង់ឲ្យត្រកូលហាន់លុបឈ្មោះចេញពីក្រុងតុងហៃឥឡូវនេះលោកជង្គង់សំទោសហើយឲ្យទ្រព្យសម្បត្តិទៅគេទាំងអស់ភ្លាមទៅ បាទនៅថ្មីនេះកំពុងតែយិបពិសី នេះលោកគិតថាខ្ញុំលេងសើចមែនទេខ្ញុំកំពុងតែជួយលោក បានធ្វើបាបកូនប្រុសរបស់ខ្ញុំថែមទាំងធ្វើឲ្យតកូលហាន់បាក់មុខទៀតលោកចង់ឲ្យខ្ញុំលុតជង្គង់នៅចំពោះមុខគេអញ្ចឹង ប៉ុន្តែគេមិនមែនជាមនុស្សដែលឯងអាចចាត់ការបានទេ ពិតជាគួរអស់សំណើចណាស់ត្រកូលហាន់យើងនេះណាកំពុងតែចែងចាំងដូចជាព្រះអាទិត្យអញ្ចឹងយើងជាត្រកូលដែលមានបំផុតនៅសានជីងគេជាអ្នកបាក់ឡានមកនេះគិតថាយើងគ្មានសមត្ថភាពចាត់ការគេអញ្ចឹង ហាន់ជាងហៃឯងឲ្យភ្នែកមើលធំសិនទៅបើគេឋានៈត្រឹមជាអ្នកបើកឡានមិនតែយើងនេះអោនក្បាលចំពោះគេតែមែនដែរទេ ឬមួយក៏ឬមួយគេគឺជាអ្នកដែលនៅពីក្រោយក្នុងក្រុមនេះគ្រីខ្មៅ មែនហើយ ការពិតទៅឯងគឺជាក្មេងដែលកាត់កាពីម្សិលថ្ងៃក៏នៅពីក្រោយក្នុងក្រុមនេះគ្រីខ្មៅមើលតែឯងដូចជាមានអ្វីដៃតែចាត់ទុកថាយើងដាក់ខ្លួនឯងចុះបាទឬមិនគួរលូកដៃកុំលូកដៃអសនបើមិនចឹងទេនឹងជួបបញ្ហាដាក់ខ្លួនជាខាតឯងជឿជាក់ដល់ថ្នាក់នឹងផងបើឯងជាអ្នកធំមែនឯងគួរតែដឹងច្បាស់ថាត្រកូលហាន់របស់យើងធរត្រង់នេះបានសពថ្ងៃឯងធំកម្រិតណាក៏មិនអាចប្រៀបជាមួយនឹងរបស់យើងបានដែរអ្នកដែលឯងនិយាយដល់គឺជាស្ដេចគ្រប់គ្រងតែដូចខាងកើតអ៊ូសាងវាងណាចាក់ត្រាមែនទេឯងដឹងគឺល្អហើយដូច្នេះហើយឯងគួរតែចាក់ចេញឲ្យឆ្ងាយបំផុតពីត្រកូលហានរបស់យើងទៅបើមិនចឹងមានតែនាំភាពក្តៅក្រហាយដាក់ខ្លួនទេអញ្ចឹងយើងក៏ចង់តែដូចគ្នាបើយើងចង់បំផ្លាញត្រកូលហានតើអ្នកណាអាចជួបយើងបាន ឯង នេះយើងហើយត្រកូលហានក្នុងតុងហៃទោះបីជាត្រកូលតូចតូចតែនៅឯតុងហៃមាននាងធំគាំទ្រដល់ត្រកូលហានដូច្នេះហើយគ្មាននរណាម្នាក់ហ៊ានប៉ះពាល់ដល់ត្រកូលហានទេតើមានមនុស្សប្រមាណអ្នកអាចបំផ្លាញត្រកូលហានបានពឹងមនុស្សដូចជាឯងនោះ ហានជាងហៃឯងពិតជាខុសខ្លាំងណាស់បើលោកវាងចង់ធ្វើបាបឯងមានមនុស្សណាម្នាក់ក្នុងលោកនេះអាចជួយឯងបានដែរបើឯងដឹងកំហុសហើយត្រកូលហាននៅក្នុងក្រុងតុងហៃគ្មានផ្លូវទេតែពេលនេះឯងគ្មានផ្លូវរួចខ្លួនទៀតទេ ចៅយន់ឯនំហានជាងហៃការវិនិយោគរបស់ខ្ញុំធ្លាប់ឡើងធ្លាប់ចុះរាប់មិនអស់ប៉ុន្តែយើងអាចទ្រាំបានប៉ុន្តែគេមកប្រមាថយើងបែបនេះយើងមិនអាចទ្រាំបាននោះទេឯងមកឲ្យសមត្ថភាពមក បានអញ្ចឹងខ្ញុំនឹងចាត់ការឯងតាមប្រាថ្នាចុះលុបឈ្មោះត្រកូលហានចេញពីតុងហៃរយៈពេល3នាទី ឯងដឹងទេថាឯងកំពុងតែនិយាយស្អីដាក់ត្រកូលហានឯងចង់លុបឈ្មោះត្រកូលហានចេញពីតុងហៃរយៈពេល3នាទីមើលអាកប្បកិរិយារបស់ឯងចុះអ្នកផ្សេងគេរំជួលចិត្តខ្លាំងណាស់ដែលឯងមិនបានដឹងពីកម្លាំងត្រកូលហាន ឯងមិនដឹងពីការអត់ធ្មត់របស់លោកវាងសូម្បីតែបន្តិច ចៅយួនឯងអីក៏ឯងការពារជាមួយនឹងគេដោយសម្លេងអត់ប្រយោជន៍បែបនេះខ្ញុំនៅតែបញ្ជាក់ដដែលគេអាចធ្វើអ្វីត្រកូលហានបាត់ ឯងចិត្តងាប់ហើយមិនដឹងខ្លួនទៀតមិនបាច់និយាយដល់គ្រួសារហានក្នុងក្រុងតុងហៃទេទោះបីគ្រួសារហាននៅក្រុងសានជីងក៏ស្រេចតែពីសម្ដីលោកវាងឯងមានស្អិតឯងមានសិទ្ធិស្អីហាមគាត់គេនោះ វាគិតថានៅក្នុងបច្ចុប្បន្ននេះអ្នកណាមានសមត្ថភាពបំផ្លាញត្រកូលហានបាននោះមានតែយើងនឹងតាទៀនជាបង្គោលត្រកូលហានប្រកាសជាមានអំណាចហើយក៏គ្មាននរណាម្នាក់អាចធ្វើអ្វីជាបានដែរវាគិតថាវាជាណាដែលចង់បំផ្លាញយើង គេគឺជាស្ដេចគ្រប់គ្រងភាគខាងកើតដ៏គួរឲ្យមោទនភាពអ៊ូសាំងវាងនោះអី ណែអាចចង់បាន អ្វីដែលយើងនិយាយពីនេះឯងនៅមិនទាន់ជល់តាមមែនដែរទេទូបង្គំសូមក្រាបថ្វាយបង្គំព្រះអង្គម្ចាស់សូមក្រាបថ្វាយបង្គំព្រះអង្គម្ចាស់គឺស្អីគេចិត្តថាថាម៉េចគេជាព្រះអង្គម្ចាស់ហើយ វាមិនអាចទៅរួចទេ ចៅគាត់ណៃគិតថាអញធ្វើបាននឹងជឿជឿព្រះអង្គម្ចាស់និងអ្នកនាងធំត្រកូលហានមានតំណែងជាមួយគ្នាយូរហើយវាមិនអាចទៅរួចទៀតដែរមានតំណែងជាមួយនឹងកូនស្រីត្រកូលថាងនោះ ខ្ញុំអ្នកបម្រើលីយ៉ាងបាននាំឈុតខ្មៅនិងខ្សែក្បាត់គុជមកសុំថ្វាយបង្គំព្រះអង្គម្ចាស់ថ្វាយបង្គំព្រះអង្គម្ចាស់ សូមថ្វាយបង្គំព្រះអង្គម្ចាស់ លោកលោកគឺ ម៉ែ អ្នកមីងយូព្រោះតែខ្ញុំមិនអាចនាំសារប៉ាត្រឡប់មកវិញឲ្យសុវត្ថិភាពដូច្នេះខ្ញុំសូមទោស វាមិនមែនកំហុសរបស់លោកនោះទេនេះគឺជាវាសនារបស់គេបើសិនសាប៉ាវដឹងថាលោកមកទីនេះដើម្បីជួយដំណើរគេដោយខ្លួនឯងគេប្រហែលជាសប្បាយចិត្តខ្លាំងណាស់ហើយ ខ្ញុំប្រាប់ថាខ្ញុំជម្រះជីវិតរបស់សាប៉ាវខ្ញុំនឹងប្រគល់ឲ្យគេគ្រប់យ៉ាងគេជាវីរៈបុរសមិនអាចគ្មានឈ្មោះទេសាប៉ាវជីវិតរបស់ខ្ញុំរួមទាំងកិត្តិយសរបស់ខ្ញុំមិនសោកស្ដាយសូម្បីតែបន្តិច ព្រះអង្គម្ចាស់មិនស័ក្តិសមទេ ព្រះអង្គម្ចាស់ខ្ញុំទទួលទឹកចិត្តរបស់ព្រះអង្គម្ចាស់ហើយតែច្បាប់គឺច្បាប់បើសិនសាប៉ាវបានដឹងរឿងនេះគេប្រហែលជាមិនព្រមទទួលទេ ព្រះអង្គម្ចាស់នេះមិនស័ក្តិសមទេ ខ្ញុំវាងទុងសូមជូនដំណើរលោកយូសាប៉ាវ ថ្ងៃនេះគេឈ្មោះរបស់សាប៉ាគ្រប់គ្នានឹងបានស្គាល់ ហើយសាប៉ាវត្រឡប់មកផ្ទះយើងវិញណាកូន ខ្ញុំជាកងទ័ពលំដាប់លេខ1ក្រោមការបញ្ជារបស់ព្រះអង្គ ម៉ាក់ចាំពេលខ្ញុំធំឡើងខ្ញុំនឹងការពារប្រទេសជាតិដែរ ម៉ាក់លោកយាយមើលនោះទៅ ពួកអាសម្រាមឯងចាំទុកយើងជាប្រមុខលំដាប់លេខ1ក្រោមបញ្ជារបស់ព្រះអង្គយូសាប៉ៅឈ្មោះយូចេញពីយូសាប៉ៅប៉ៅបានន័យថាការពារប្រទេសឆាប់ចូលមកចូលមកព្រះអង្គម្ចាស់ទ្រង់គិតថាការប្រយុទ្ធលើកនេះគ្រប់គ្រាន់នឹងធ្វើឲ្យមនុស្សនៅក្នុងក្រុងតុងហៃពេញចិត្តបានដែរទេស្រុកកំណើតមិនរបស់ខ្ញុំយូសាប៉ៅគឺតុងហៃ នឹងមិនមែនជាស្វាមីដែលបាត់បង់ជីវិតរបស់ប្រធានរោងឈិនទេអីអេម៉ាក់ម៉ាក់នៅចាំបាច់ទេវ៉ាងទុងធ្លាប់និយាយប្រាប់ថានឹងធ្វើឲ្យគេឈ្មោះរបស់យូសាប៉ាល្បីទូទាំងពិភពលោកនោះអី ខ្ញុំវាងទុងជូនដំណើរលោក វ៉ាងទុង យូសាប៉ៅ អើឈុតខ្មៅនេះក៏រីខ្សែក្រវ៉ាត់ក្បាលនេះបែបនេះគេគេជាស្ដេចតាសៀ ហ៎អញថាមិននឹងហ่ะវ៉ាងទុងគឺជាព្រះអង្គម្ចាស់ ប្រកាស មែនទេ ជាមិនខុសទេអាវខ្មៅនេះក៏រីខ្សែក្រវ៉ាត់ក្បាលគុជគឺបង្ហាញពីឋានៈទូទាំងតាសៀមានតែម្នាក់ មើល ប៉ុណ្ណោះ ទៅត្រកូលខាងរបស់យើងនេះនឹងរីកចម្រើនគ្មានទីបញ្ចប់ទេមែនទេហ៎ ប៉ាមើលនេះទៅ យើងជាអ្នកដឹកនាំលំដាប់លេខ1ក្រោមរាជបញ្ជារបស់ព្រះអង្គ បើគេមកដល់នាងនឹងបានដឹងពីគេឈ្មោះរបស់ស្វាមីខ្ញុំ រឿងនៅមុននេះយើងជម្រះបញ្ជីជាមួយនឹងគ្នាទៅ ព្រះអង្គម្ចាស់ដោយសារទទួលបង្គំបារម្ភពីកូនខ្លាំងពេកទើបមានសម្ដីលើសលួសព្រះអង្គម្ចាស់អភ័យទោស សូមព្រះអង្គម្ចាស់អភ័យទោសដល់ទូបង្គំផង បារម្ភពីកូនខ្លាំងពេកមែនទេគេបានធ្វើរឿងអ្វីឯងដឹងដែរទេ គេប្រាប់ឲ្យទុំឆ្លើយតប បើមិនព្រមទទួលនៅស្លាប់គ្មានដីកប់ទេតែបើព្រមទទួលក៏នៅតែស្លាប់រហូតដល់ដែលនៅគ្មានផ្លូវគេចរួចទេ គឺនាងជាអ្នកឲ្យដៃខ្ញុំខ្ញុំប្រចាំបានយុត្តិធម៌ ភាពអយុត្តិធម៌មែនទេ ព្រះអង្គម្ចាស់គឺពងជាមនុស្សដែលមានគុណធម៌សុភាពរៀបសារតាំងពីក្មេងមិនដែលលឹបលរឬមួយក៏ធ្វើអ្វីខុសឆ្គងទីក្រាបទូល ក៏ព្រោះតែនាងមិនមែនចឹងទេមិនអីទេមិនអីទេព្រះអង្គម្ចាស់នឹងរកយុត្តិធម៌ឲ្យនាងខ្លួនឯង យ៉ាងម៉េចគិតថាយើងនេះងាយបោកណាស់មែនទេយើងផ្ដល់ឱកាសឲ្យពួកឯងម្ដងទៀតបើមិនទទួលកំហុសទេឆ្នាំក្រោយនឹងទទួលបានក្តីស្លាប់ហើយ អឺព្រះអង្គគឺជាអ្នកដែលមានអំណាចនៅក្នុងដំណាក់បើធ្វើបែបនេះដាក់អ្នកដទៃហើយប្រើអំណាចគៀបសង្កត់ដល់ថ្នាក់នេះក្រែងថាអ្នកដទៃនឹងមើលងាយទ្រង់ខ្ញុំមិនទទួលស្គាល់ទេ ចង់បានខុសតាមមែនទេ បើហើយបើអញ្ចឹងទ្រង់គឺជាស្ដេចសម្រាប់មនុស្សគ្មានតម្លៃគ្មានហេតុផល យើងសម្រាប់មនុស្សតាមវិធីណាក៏ព្រមទទួលទាំងពាក្យស្ដីនិងអារម្មណ៍យកឲ្យគេមើល កុំអីកុំអីកុំអី មានអីចង់និយាយទៀតទេ ព្រះអម្ចាស់នេះគឺជាកំហុសរបស់កូនទូមង្គមប៉ុន្តែមិនគួរដាក់ទោសដល់ស្លាប់ទេទូមង្គមរីករាយនឹងប្រគល់ទឹកចិត្តដោយបរិសុទ្ធយ៉ាងពេញចំហឹងដើម្បីសងជំនួសគេសូមទ្រង់លើកលែងផងទៅ បាទលោកដឹងថាល្អឬអាក្រក់នោះលោកប្រហែលជាមិនច្របូកច្របល់មើលមិនដឹងថាមួយណាសមួយណាខ្មៅដែរធ្វើឲ្យអ្នកដទៃស្លាប់ចាក់ចេញមិនបានសុខយើងនឹងបានដឹងថាត្រូវចាត់ការយ៉ាង តែចុងក្រោយ ព្រះអង្គលើកលែងទោសឲ្យទូលបង្គំផងព្រះអង្គ លើកលែងទោសឲ្យទូលបង្គំផង អេសៀវសៀវអូននៅចាំទេការដែលពួកយើងធ្លាប់គ្នានោះ ភ្លល់អីទៅ អោយើងព្រមនឹងគ្នាហើយរយៈពេល3ខែបើសិនជាគេធ្វើឲ្យឈ្មោះរបស់ខ្ញុំវាងតុងបីទូទាំងក្រុងតុងហៃអូននឹងព្រមរៀបការជាមួយបង អ្នក ไหម ណាប្រាប់ថាខ្ញុំព្រមរៀបការជាមួយលោកគ្រាន់តែទទួលស្គាល់លោកប៉ុណ្ណោះបងប្រុសហ ៎ បើគេមិនព្រមការខ្ញុំការជាមួយបងខ្ញុំមិនបានប្រាប់ថារៀបការជាមួយលោកទេណាបង ទោះបីជាត្រូវលះបង់ខ្លួននាងក៏ដោយក៏នាងសុខចិត្តធ្វើដែរនាងរៀបការជាមួយប្តីនាងហើយដូច្នេះហើយនាងក៏ជាមនុស្សរបស់ប្តីនាងដែរនាងយល់ព្រមធ្វើគ្រប់រឿងទាំងអស់ហ្នឹងពេលនោះប្តីនាងបានឮហើយគាត់ក៏អសប្បាយចិត្តណាគាត់ថានាងពិតជាព្រមលះបង់ដើម្បីគាត់មែនអីគាត់ក៏បានហុចស្នៀតសក់ទៅនាងណាដើម្បីឲ្យនាងហ្នឹងចាក់ម្រាមដៃរបស់នាងដើម្បីធ្វើការពិសោធន៍ដើម្បីឲ្យក្អួតចេញមាសប្រាក់ចេញមកដែរអញ្ចឹងណាតួស្រីបានយកស្នៀតសក់ហ្នឹងទៅចាក់នៅលើម្រាមដៃរបស់នាងនាងមានការឈឺចាប់ហើយហូរឈាមនៅដៃនាងដែរពេលនោះនាងបំរុងនឹងក្អួតហើយម្ដាយក្មេកនាងក៏បាននិយាយថាមើលទៅមើលទៅឥឡូវហ្នឹងណានាងក៏ក្អួតដែរនាងណាក្អួតអញ្ចឹងណាយើងគួរតែធ្វើទរណកម្មនាងវិញទៅវាប្រសើរជាងហើយឪពុកក្មេកនាងក៏សប្បាយត្រេកអរដែរគាត់ថាគាត់មានដើមឈើប្រាក់ពីដើមហើយឥឡូវនេះហ៎ប្តីរបស់នាងបានឲ្យនាងក្អួតមកឆាប់ក្អួតមកស្ដោះលុយចេញមកណាតួស្រីនាងបានយកដៃចេញឲ្យគាត់មើលណាគឺអត់មានប្រាក់ដែលចេញមកនោះទេតួស្រីនាងក៏ថានាងមិនអាចស្ដោះប្រាក់ចេញមកបានទេប្តីនាងសួររកអាណាប្រាក់អាណាប្រាក់របស់គាត់ហើយម្ដាយក្មេកនាងបានរត់ទៅមើលនាងណាហើយគាត់ឲ្យនាងហាមាត់មើលឲ្យគាត់មើលក្នុងមាត់តិចមើលនៅពេលដែលនាងហាទៅគាត់មើលទៅគឺអត់មានប្រាក់ចេញមកនោះទេម្ដាយក្មេកនាងមិនអស់ចិត្តនោះទេតួស្រីនាងបាននិយាយថាឥឡូវនេះគឺមានតែអ្នកម៉ែមួយទេដែលអាចជួយគ្រួសារនេះបានអ្នកម៉ែមួយរយៈនេះអ្នកម៉ែពិតជានឿយហត់ពេកហើយលោកយាយថាមិនពិតនោះទេវាអាចទៅរួចដល់របៀបណានាងក៏ប៉ះដើមឈើប្រាក់នោះដែរហេតុអីក៏នាងមិនអាចចាក់លុយបានចេញមកអញ្ចឹងនេះប្រហែលជាការប្រើកម្លាំងចាក់តិចពេកហើយកូនប្រុសកូនណាត្រូវតែវាយនាងឲ្យខ្លាំងទៅទើបនាងខ្ជាក់ចេញលុយមកណាប្តីរបស់នាងក៏បាននិយាយថាមែនហើយឥឡូវនេះនាងត្រូវតែជួយគ្រួសារយើងនាងត្រូវតែឲ្យគាត់វាយនាងណាលោកស្រីនាងគិតថាតើនាងពិតជាមិនអាចគិតផុតពីគ្រោះនៃគេវាយឲ្យស្លាប់នេះពិតមែនអត់ទេលោកយាយក៏ប្រាប់កូនគាត់ឲ្យវាយនាងឲ្យខ្លាំងទៅនាងពិតជាអាចខ្ជាក់មាសចេញមកមែនមិញហ្នឹងនាងចៅអោហើយប៉ុន្តែនាងប្រកាសជាលាក់មាសនោះហើយប្តីរបស់នាងក៏បាននិយាយថាសេននានដើម្បីគ្រួសាររបស់យើងអូនត្រូវតែទ្រាំបន្តិចទៅណាគាត់ក៏បានយាដៃគាត់ហ្នឹងរៀបទាំងផ្ទះកំភ្លៀងតួស្រីរបស់យើងតួស្រីនាងភ័យខ្លាំងណាស់ពេលនោះនាងក៏បានលត់ជង្គង់នៅចំពោះមុខប្តីរបស់នាងណានាងថាពិតមែនហើយនាងពិតជាចង្អោមែននាងចង់ក្អួតមែនប៉ុន្តែនាងចម្លែកខ្លួនឯងដោយសារមួយរយៈនេះនាងចេះតែចង់ក្អួតប្តីរបស់នាងគាត់ទៅលើពាក្យថានាងចេះតែចង់ក្អួតគាត់ថាក្អួតចង្អោគាត់ក៏លើកនាងឡើងណាហើយគាត់សប្បាយចិត្តណាស់ល្អណាស់ល្អណាស់ពេលនេះគ្រួសារគាត់មានអ្នកស្នងតកូលហើយគាត់គិតថាប្រពន្ធគាត់ហ្នឹងគឺមានផ្ទៃពោះហើយដោយសារតែនាងហ្នឹងចេះតែចង់ក្អួតចង្អោរហូតតួស្រីនាងបានប្រាប់ថារដូវនាងគឺលើស3ថ្ងៃហើយមិនទាន់ឃើញមកនោះទេនាងក៏ចង់បន្តការសាកល្បងដែរប៉ុន្តែវាជាសុភមង្គលរបស់គ្រួសារយើងទាំងមូលដូច្នេះនាងមិនអាចបន្តការសាកល្បងនេះបានទេប្តីរបស់នាងបាននិយាយថាមិនអីទេមិនអីទេយើងមិនអាចធ្វើអ្វីប៉ះពាល់ដល់ទារកក្នុងផ្ទៃបានទេលោកយាយបាននិយាយថាមិនបានទេកូនប្រុសមិនអាចជឿនាងបានទេយើងមិនត្រូវជឿនាងនោះទេហើយឪពុកក្មេងនាងបាននិយាយថាបានហើយគ្រប់គ្រាន់ហើយ ទោះស្រីនាងក៏ថាមើលទៅនាងពិតជាមិនមែនជាផ្កាយសំណាងនៅក្នុងគ្រួសារនេះទេភារៈនេះគឺទុកឲ្យអ្នកម៉ែតែម្នាក់គត់ដែលជាផ្កាយសំណាងជួយគ្រួសាររបស់យើងហើយឪពុករបស់នាងក៏បាននិយាយថាពិតមែនហើយកូនប្រសានឹងបង្កើតចៅប្រុសដ៏ថ្លោះទលុកទលន់ឲ្យគាត់មួយណាហើយកូនប្រុសលោកយាយបាននិយាយថាអ្នកម៉ែពេលនេះគឺមានតែអ្នកម៉ែម្នាក់គត់ដែលជាដើមឈើប្រាក់ប្រចាំគ្រួសារយើងអ្នកម៉ែគ្រាន់តែក្អួតមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចទៅនឹងអាចជួយគ្រួសារយើងឲ្យក្លាយជាអ្នកមាននៅក្នុងទីក្រុងនេះហើយលោកយាយក៏ថាអត់ទេនេះវាឈឺខ្លាំងពេកហើយម៉ែមិនអាចទ្រាំបានទេពិតជាមិនអាចទ្រាំបាននោះទេមិនអាចទ្រាំបានហើយឬមួយក៏ម៉ែមិនចង់ជួយកូននោះទេម៉ែមិនអាចលះបង់ដើម្បីចៅប្រុសរបស់ម៉ែបានទេអី